ជាបឋមខ្ញុំសូមគោរពបងប្អូនជនរំជាតិមិត្តអ្នកស្ដាប់សំឡេងរបស់អង្គការបណ្ដុះបណ្ដាលនិងអភិវឌ្ឍជាទីគោរពនិងជាទីរាប់អានខ្ញុំប្រកាសសូមក្រាបថ្វាយបង្គំព្រះអង្គដែលជាវាគ្មិននៅក្នុងទីនេះផងខ្ញុំថ្ងៃនេះមានសេចក្តីរីករាយណាស់ដោយខ្ញុំបានធ្វើជាវាគ្មិនក្នុងការពិភាក្សាលើប្រធានបទតម្លៃជាមនុស្សពីព្រោះក្នុងសន្តានចិត្តរបស់ខ្ញុំខ្ញុំឲ្យតម្លៃមនុស្សទៅតាមគុណធម៌ដែលមនុស្សនោះមានដូច្នេះការខិតខំប្រឹងប្រែងរបស់ខ្ញុំក្នុងការពន្យល់ប្រជាពលរដ្ឋឲ្យទៅតាមគន្លងគិតដ៏ត្រឹមត្រូវគឺថារស់នៅប្រកបដោយទិសដៅជីវិតដោយសារបុគ្គលទាំងនោះស្គាល់ខ្លួនឯងគឺជាតម្លៃពិតរបស់មនុស្សពីព្រោះខ្ញុំយល់ឃើញថាមនុស្សបើពុំមានធ្វើអ្វីដែលជាគុណប្រយោជន៍សម្រាប់មនុស្សផងដតីទេមនុស្សពិតជាពុំមានតម្លៃត្រឹមត្រូវទេពីព្រោះថាការកំណត់របស់មនុស្សភាគច្រើននៅក្នុងសង្គមនីមួយនីមួយវាពុំមែនមានន័យថាជាតម្លៃសកលទេគ្រាន់តែជាតម្លៃភាគច្រើនក៏ប៉ុន្តែតម្លៃពិតតាមការពិចារណាដូចជាគតិបណ្ឌិតរបស់ព្រះពុទ្ធថាតើតម្លៃស្អីជាតម្លៃពិតរបស់មនុស្សគឺថាជាបឋមមនុស្សត្រូវរស់នៅឲ្យស្គាល់ខ្លួនឯងជាមុនសិនទើបដឹងថាតើយើងគួរប្រតិបត្តិយ៉ាងណាចំពោះភាវៈពិតនៅក្នុងធម្មជាតិនេះការសិក្សាតាមទ្រឹស្ដីប្រពុតគឺការសិក្សាអំពីធម្មជាតិនៃភាវៈទាំងឡាយការវិលវល់នៃធម្មជាតិនៃរូបធាតុទាំងរូបទាំងធម៌នៅក្នុងធម្មជាតិនេះធ្វើឲ្យមនុស្សទាំងឡាយជឿលើខ្លួនឯងរស់នៅប្រកបដោយទិសដៅជីវិតត្រឹមត្រូវពាក្យថាជឿតែលើខ្លួនឯងពុំមានន័យថាយើងពុំជឿអ្នកដទៃនោះទេមានន័យថាមុននឹងជឿអ្នកដទៃគឺយើងពិចារណាឃើញថាអ្នកដទៃនោះមានតម្លៃមានគុណសម្បត្តិមានលក្ខណៈគួរឲ្យជឿបានមានន័យថាយើងជឿខ្លួនយើងជាមុនយើងជឿអ្នកដទៃពីព្រោះយើងបានជឿខ្លួនយើងថាភ្នែករបស់យើងការគិតការពិចារណារបស់យើងយើងមើលឃើញថាមនុស្សនោះគួរឲ្យជឿបានឬមិនគួរឲ្យជឿបានពេលនោះទិសដៅទាំងអស់ដែលរស់នៅក្នុងជីវិតគឺជាទិសដៅត្រឹមត្រូវពីព្រោះយើងស្គាល់ធម្មជាតិនៃខ្លួនឯងទើបយើងដឹងថាតើខ្លួនឯងត្រូវទទួលនៅចំណីអ្វីខ្លះត្រូវទទួលនៅសេចក្តីត្រូវការអ្វីខ្លះសម្រាប់ខ្លួនយើងធ្វើឲ្យយើងរស់នៅប្រកបដោយទិសដៅច្បាស់លាស់ដែលជាគុណធម៌ជាគុណធម៌មួយក្នុងចំណោមគុណធម៌ទាំងឡាយរបស់មនុស្សយើងត្រង់ចំណុចនេះខ្ញុំជឿជាក់ថាវាមានការប្រឆាំងជាមួយនឹងប្រជាពលរដ្ឋជាចំនួនច្រើនហើយពីព្រោះថានៅក្នុងសង្គមនីមួយនីមួយប្រជាពលរដ្ឋនៅក្នុងសង្គមនោះជាអ្នកឲ្យតម្លៃក៏ប៉ុន្តែតម្លៃនោះវាជាតម្លៃតតគ្នាវាពុំមែនជាតម្លៃដែលយើងបានទីជែកពិភាក្សាហើយនឹងផ្ដួចផ្ដើមទៅរកទិសដៅត្រឹមត្រូវដោយឥតឈប់ឈរដូចជានៅក្នុងចំនួនប្រពតតម្លៃនៃមាសនៃពេជ្រវាត្រូវបានគេកវាត់ចោលតម្លៃនៃខោអាវពណ៌ទាំងឡាយត្រូវបានគេកវាត់ចោលគេឲ្យតម្លៃទៅលើខោអាវពណ៌ខ្មៅគេឲ្យតម្លៃទៅលើការហូបចុកប្រសើរជាងលុយប្រសើរជាងមាសប្រាក់ដូច្នេះតម្លៃពិតនៅក្នុងសង្គមមួយវាអាស្រ័យទៅលើការឲ្យតម្លៃរបស់បុគ្គលដែលជាសមាជិកនៃសង្គមនោះក៏ប៉ុន្តែដោយសារសមាជិកនៃសង្គមនីមួយនីមួយមានកម្រិតយល់ដឹងតិចឬក៏ច្រើនតម្លៃនៃសង្គមនោះតម្លៃដែលបុគ្គលនៅក្នុងសង្គមនោះនាំគ្នាឲ្យតម្លៃវាទៅតាមកម្រិតយល់ដឹងក្នុងនាមយើងជាអ្នកដែលគិតគូរពីបញ្ហាអប់រំសិលធម៌ទៅដល់ប្រជាពលរដ្ឋយើងត្រូវផ្ដួចផ្ដើមក្នុងការទាញប្រជាពលរដ្ឋឲ្យត្រេះរិះពិចារណារកតម្លៃពិតដែលជាតម្លៃគួរតែឲ្យទៅលើជីវិតរស់នៅដែលជាបុគ្គលម្នាក់ម្នាក់នៅក្នុងសង្គមពីព្រោះថាបើសិនណាជាមនុស្សរស់នៅប្រះចាកតម្លៃពិតដែលបុគ្គលខ្លួនគួរប្រកាន់យកវាធ្វើឲ្យសង្គមមានការច្បូកច្បល់ដោយសារយើងពុំស្គាល់ភាវៈពិតដែលជាធម្មជាតិពិតនៃខ្លួនយើងនោះដូច្នេះយើងគួរតែទាញប្រជាពលរដ្ឋឲ្យគាត់គិតពិចារណារកតម្លៃពិតដែលមាននៅក្នុងសង្គមហើយត្រូវធ្វើការផ្លាស់ប្ដូរយ៉ាងណាត្រង់ចំណុចនេះគឺខ្ញុំទាញមកខ្លួនខ្ញុំនិងអង្គការដែលខិតខំប្រឹងប្រែងធ្វើនេះគឺក្នុងន័យដែលបានឲ្យតម្លៃទៅលើជីវិតថាជីវិតរស់នៅត្រូវតែធ្វើគុណប្រយោជន៍សម្រាប់បុគ្គលដែលរស់នៅជាចំនួនក្រោយតតគ្នាដោយសារតែបុគ្គលដែលមានគំនិតគិតថាត្រូវធ្វើប្រយោជន៍សម្រាប់សង្គមនឹងហើយត
ือบสังคมยืงบางที่จำรานมาดอทไงนี่อุติหอดูจีกาปราพิสาพิสาได้ยืงพระจีเรียงรอทไงในขนมปุ้ยซักในมวยในมวยนี่คือบรรสาตกดอยบกโก้ได้ปรังสาวจีเรียวโรคในขนมทอมจีดนี่ดำใบสมรู้การุเนื้อระบอมนุษย์จำนวนกลายดูจีอุปกรณ์ปราประสับไงจังไหนก็ปัญญาเมียนบกโก้ได้คว้าสารทอมมวยจำนวนก็บ้านบังการเตจีอาวุธปลายลูกหรือจีระบอบเซ็งเซ็งจีดจีดกิมีบังพลายลูกไอ้คนจังหรือก็บังพลายสกปรกก็ได้โดยสาไอ้โดยสาท้าบกกลได้บ้านบังการน้องเบียควะสารทอเมียนในทากวัดปมบ้านปิจารณาเราคืนตำลายปัดได้จีตำลายสกอลตำลายเจงโมกปีรุงจะวิจารณาเงียนเนาะวิจารณาเงียนประกอบด้วยกระแตบันเด็ดเนาะตรำเท้าเนาะได้ยืนเราคืนเพียบจีกูในเพียบอาวิจิมีนต่างหลายอุปมาธาไวเก้เข้าช่วยเก้เตร์กู้จิกาปิจารณาตะบงได้หม้อดำใบตกจีดาตาตกจีตินันเนยสำหรับเตียงตัดเอาขมิ้นจำนวนเขาดังท่าอ่านลุยกีนั่งเวกเขาตีบาสนาจีจำนวนมณฑาลุยกีเตร์นั่งไปหายจีลุยกีเตร์ไว้ก็ปัญตาตำไลละอัดละอัดตีดอุปมาธาจัดอัดจีสไรเพียบชเนียกลวนไอจัดประกอบด้อยพรมวิเฮทอการุนเนื้อฟื้นประโยชน์สำหรับเนี่ยดอเตจีกุณทอเหมือนหันเลยปุ่มต้อนเอาไว้ทำลายแต่เลือกหลายหนังเต้โดยฉะนั้นยื่นเถิดไปเพื่อซาเลือกจำนวนหนังสมกุลเข้มโซมประกันส่วนในสมนุนมวยจำนวนจุดดอลมันยื่นเตะตรงเต้หนังประเทศบอสทำลายจีมนุนี่การน่าได้ยื่นยีปีมนุเตยตามประพุทธศาสนาประสามาประสามพุทธประบรมครูในยื่นนี่บานรีบจอมบานในทับใบใจมนุจีปรามประเพณีนึกน้องนุโดยเฉพาะมนุสะมนุสาวคลุนจีมนุจัดจีมนุมวยเตียนมนุสเตโวคลุนจีมนุจัดเจตีปดามวยเตี้ยมนุษย์สปายเต้าคลุนจีมนุษย์แต่จัดเจแปดมวยเตี้ยมนุษย์เดริชานาวคลุนจีมนุษย์แต่จัดเจสัตเดริชานให้หนึ่งตีปรามมนุษย์ตีปรามคือมนุษย์นิริยะเก่าบันในทักคลุนจีมนุษย์แต่จัดโดยเจนรุหะใบโดยเจนรุแปดอสุรกายโดยเนียนหนึ่งมนุษย์สปายเต้าได้จังเตะโตหนึ่งดำไล่จีมนุษย์นี่ขยมประกาศนะขยมจองจอสู้ท่าตายืงจีมนุษย์เนี่ยเนี่ยเติร์ดูนือประกอบโดยตื้อดาวแบบนั้นสะสมอ่อยมนุษย์เมียนดำไล่มุ้ยประกอบในกุณฑรจำนวนนี้เชี่ยดำโบงยิมส้มจูนเตลูกคำอิสนาดาวิทุกาบ่อใส่ยิมส้มกรุบบองโอนจนรุมเจี๊ยบมันเนี่ยสับซาจิตไม่มันดองเตี๊ยบสำคัญนะรู้นือจีมนุษย์เติร์ดเมียนตื้อดาวสำหรับชีวิตอบานตรำเติร์ดดำใบอ่อยมนุษย์เนี่ยรู้นือประกอบดาวตื้อดาวดอตรำเติร์ดชี้จำบัดมนุษย์เติร์ดสไฟยุลอัมพีครุนไอมนุษย์บ้านจำนายครูนไอ้จำนายกำลังครูนไอ้จำนายการกึศระบอกครูนไอ้จำนายทนเทียนระบอกครูนไอ้จำนายปัญญาระบอกครูนไอ้ศักษาอัมพีเพียะในทอมเชียดแตงไฮในจุมวิญครูนมีศักษาโรคดุจทารโรคกระเป๋าห่อโรคตูรซับโรคบัตทบเซ็งๆได้ทุ่มไม่สมรู้เอาชีวิตรู้ในบ่อยืมบ้านสรุลก่อนจังหรือก็ศักษาอัมพีทอมเชียดเนียนอุติหอธาเชียดกาลเซียมเชียดโพแทสเซียมเชียดโซดิมวิเคราะห์เนี่ยอย่างไม่ดามกระตัวเขาปีดามตะใบดามตะใบเขาปีดามสวายดามสวายเขาปีดามเปิลเราเป็นนายยิงสควอลทอมมาเชียดนี่มวยนี่มวยแต่งอ๋อหายยิงหนังดังท่าตายยิงกู้ปฏิบัติอย่างน่าจอมพวกเพื่อแต่งอ๋อหนังอุติหอท่ายิงเหมือนเตาล้างดามกระตัวเตยตัวใบเม็ดเวททอมก็ได้ผัวหนังเวทสุ้ยยิงสควอลทอมมาเชียดบ่าวเวียยิงมันอาจตกเบลเจ้าหาเพียงนั้นผัวทอมมาเชียดในเบลเวียเราเลี้ยยิงก็มันอาจดับเบลในเลือดได้ได้ยิงศึกษาจุ่มวิ่งแต่งอ๋อปัญญายิงพิจศึกษาอัมพีทอมมาเชียดในกลุ่นไอเราไปยืมมันบานศึกษาอัมพีทอมเชียดในครัวไอ้เราอันเหมือนเคยนั่งยืมมันดังถาตาปฏิบัติการอย่างน่าจะปูอันนั่งมันดังจีอันตรกาไอ้มันดังจียกใส่หม่อมปูอันให้อันเวียมันตรกาไอ้เตอันตรกาไอ้เวียตกกาเกิดเวียตกตินนันในได้ยัวถาตรำเต๋อปฏิบัติสมัยครัวไอ้นั่งได้ต่อขณีมอกยัวถาทึงเจียงเต๋ออุติหอธามนุกาดม้าเถิดแต่โรคทอบสมบัติจังเถิดแต่โรคบนสันจังเจริญตรำเต๋อกาได้กระทันจังจะเรื่องตรำตรายนั้นวิจิการตกตอบตอกเนี่ยยืงประมาณพิจารณาตอนไปยืงทั่วกามวยได้อัดเมียนพิจารณาวิทั่วไอ้คู่กบาลยืงได้เมียนต่ำไหลสำรับบังการในกลุ่มนัดทำไมสำกะสำรับบังการในบัตรทำไมนั้นวิจารเต้วิเดย์เต้วิอัดปราบานปราจีอัฐประหยัดสมัยเนี่ยดนตรีจุ่มเป็นกลุ่นพ้องสำรับกลุ่นไอ้พ้องปีพุทธะการกึศระบอบมนุษย์เชี่ยนจิกาโดยทางเรียงกายบ่อยยืงหัดปราณเชี่ยนจิกาจังยืงไอ้มูสังเตอร์เชี่ยเตอร์เชี่ยรมูมวยเดอัดเมียนปะหองบ้านปีพวกยืงหัดเชี่ยประจำการกึศระบอบยืงก็โดยขณีโดยสาขาปิจารณาเชี่ยประจำคือการหัดการกึศเชี่ยประจำโดยสังเกต
ដោយធ្វើការផ្ទៀងផ្ទាត់ជាមួយបទពិសោធន៍ដែលយើងបានផងវាធ្វើឲ្យយើងដឹងខ្លួនថាតើយើងគួរប្រតិបត្តិយ៉ាងណាឲ្យបានត្រឹមត្រូវក្នុងជីវិតប្រកបដោយទិសដៅខ្ញុំលើកឧទាហរណ៍មួយថាមនុស្សខ្លះក៏គេរស់នៅដោយទិសដៅដែរប៉ុន្តែយើងប្រាប់ពាក្យថាប្រកបដោយទិសដៅមិនត្រឹមត្រូវឧទាហរណ៍ថាគឺថាគេប្រឹងតែរកស៊ីគេប្រឹងតែធ្វើម៉េចឲ្យចូលផ្ទះគេធ្វើម៉េចឲ្យមានឲ្យបាន ការពារតំណែងបើគេឲ្យនៅធ្វើម៉េចឲ្យវាមានតំណែងក្នុងសង្គមមានមុខមានមាត់មានលុយកាក់កុំឲ្យគេមើលងាយនោះគឺជាទិសដៅរបស់បុគ្គលភាគច្រើនដែលជាបុត្រជនសួរថាតើគោលដៅបែបហ្នឹងវាជាគោលដៅត្រឹមត្រូវដែរអត់នៅក្នុងសង្គមមួយដែលពលរដ្ឋរស់នៅប្រកបដោយគោលដៅត្រឹមត្រូវគេថាបុព្វហេតុត្រឹមត្រូវរស់នៅដោយបុព្វហេតុត្រឹមត្រូវគេបូជាអ្វីៗទាំងអស់ទៅមុខ ដើម្បីសម្រេចនៅបុព្វហេតុមួយត្រឹមត្រូវពលរដ្ឋនៅក្នុងសង្គមគេរីកចម្រើនណាពីព្រោះគេបានទម្លាក់ស្អីទម្លាក់ផលប្រយោជន៍ទៅដល់សង្គមគេឧទាហរណ៍ខ្ញុំយល់ថាខ្ញុំលើកឧទាហរណ៍ខ្លីៗឲ្យបងប្អូនប្រជាប្រដ្ឋពិចារណាឧទាហរណ៍ថាក្នុងនាមយើងជាអ្នកតំណាងរាស្ត្រតើយើងយកស្អីមុនយើងយកលុយកាក់ជារឿងទិសដៅរបស់យើងសម្រាប់ធ្វើជាអ្នកតំណាងរាស្ត្រឬក៏យើងយកភារកិច្ចរបស់យើងជាអ្នកតំណាងរាស្ត្រមុន
dương dốc và giỏi toa luôn muốn dương hả bởi anh thưa tầm năng đi anh bàn lưới anh thưa tầm năng đi anh ban ở một mọt là không dừng cúng đã tới tầm này tới tầm nó kia thai ô anh khoản ba anh ban thưa tầm năng đi anh chơi chó tầm lại không dừng cúng kia ban ao anh chẳng mình được bập rất chẳng tới có phân tá nơi không một tầm năng được nha ba tầm năng tay dễ tha và sân dễ miên lưới thưa vậy vậy bàn là bậc miên lưới tế mình ai thưa vậy bàn thì ấy bịa nắng chỉ bịa môi để dương mưa khơi nước bị trầm trau ấy đầm lại nước non sằng cùm nước cất vào con chẳng mền hay có ai mền phep tôi khi nên cà bọ sài rồi bò luôn thích phú cất khơi nhà lưới chi cả ta chẳng bò mồn nhưng lơ ti ho chẹt đầy thom đá chẹt đầy cứ khuôn luôn tại đó nhưng cất mưa thành chè nơi pe để luôn an toàn mền thạ bị cà nơi pe để luôn châu đương năm cả nạ bạ mũi cao thì muốn luôn chi mà trước này cả nạ bạn dù bài mùi hái dương đắng ngay ta nẹt để chô bay cái chun chỉ nẹt đầm láng lên nơi không cả nạ bạn dù bài nắng và chia bộ rốt khám ai chỉ chẳng đáy và hai dẫn đăng cho bà hai thả nẹ đầm năng đi mua dùm luôn trời để miên thạy vì ca mua dùm luôn đam bấy bỏng pinh cả ta và cái ca nghe là bọc luôn bà này thả ca nghe bà chăm nơi nâng bẩn đô là bọc luôn đá tam cả nạ bạ bà anh chạy tì mùi tì bi tiết hạ bây đôi chìa cả nạ bạ miên ca đầm râu bóng này nà mùi đá để bàn bỏng pinh chìa bay cái chân chìa nạ đầm năng đi trong nít nhầm trong xô lưu thả ta hai đại ban lôi môn rư cả chuyện đầm nàng đi môn vừa cả này thằng đi làm cơ thần lôi chỉ muốn nó chạy chậm nói mũi nè chậm nói để em cho xuống nè xong lục chui bỏ sai trong nhóm cất khơi thà trẻ ba sanh chỉ dương ao tầm lại lôi chỉ riêng tim mũi cứ thà dương tầm có say say tầm ót cứ dương thà cứ thà sọc chất slap sọc chất bô chi à vậy vậy tầm ót nằm bay lưới cứ thà tháo co phồm thứ đá phù tần lưới phù dương dọc lôi chỉ riêng tim mũi ta sầm rạp nhóm vĩnh nhóm mình cất chẳng nè nhóm cất khơi nhóm bị cha na bị buộc nhóm tầm loa bị cha na đòi nhóm ban mưa khơi tha ca bị cha na chỉ rơi rơi cỡ việt vừa ở khu cơ ba dương nắng phần lập tranh mốc nơi phần lập tập phan mũi đại chi sản mật tập phan mũi mình cua ở chứa na việt viêm miên tham mà buồn bảo viên khang đó phù bập bút bảo ban trác có đại sa ca bị cha na đó tới lứa phe vẹn bất để nơi trung vinh luôn bảo nắng bị sao phong ai phong tới sai xóm cất bị cha na du du tới khơi thoa tiếng lai nơi không thoa mà chiết nhóm cất như chẳng nào nhóm cất du du tới ban nhóm khơi tha lôi bầm men chỉ riêng tìm môi thế, úp mà thằng cho bật lôi mình riêng tìm môi này anh bán thưa tầm nàng ría mình đòi xả lôi, men khi nhom thưa tầm nàng ría bán đòi xả lôi men, bắn tách khi nhom bùm đá bán ao tầm lái từ lơ tầm nàng ría thế, khi nhom bùm đá bán ao tầm lái từ lơ phep chi nhẹ tầm nàng ría thế, tầm lái là bao bọc cuốn bật sanh giới thai, toa tạ thưa thông toa tạ miền lôi, ở bán ở dừng miền tầm lái, bây giờ kết thành trắng, trắng nhẹ cỏ với o miền tầm lái bắt á, việc bắt tầm lái bắt á. Chẳng nhẹ cỏ mình trái ban kỳ rộp chôl chìa mình đủ để mình tầm lại không thành công thế chẳng. Nhóm bông đá ban kết tha tầm nàng riêng cứ chìa tua này tí đá chìa tầm lại bất nó không thành công thế. Lúc bà biết mình lúc xua nhằm tha cho bà sản chỉ nhóm khuyên lấy hướng ấy để nhóm cho tầm nàng riêng. Chẳng mình này lúc mình này thả lúc chóng ai tầm lại tha tầm nàng riêng nâng vì mình tầm lại đôi nhẹ đỏ tây kỳ vô đá anh chồng. Tại sao mẹ nhóm khuyên ọt vô thế tha tầm nàng riêng vì mình tầm lại phụ ta hát nâng hát bàn thì nhóm chuộp tầm nàng riêng máu thà xây xây vì ọt miên bài bố tăng bí dụng niệm bằng phía phía bố nơi phía bà giải tiết đông cho mỗi phụ mát sống bây ta hướng chúc liêng mà phê đâm bây chúc liêng chi hợp cao ọp ọ chuộp tầm nàng riêng nhóm rô kết vì ọt khơi vì phụ khăn nông khu các bà bọc nhóm khăn nông dần nàn chất bọc nhóm vì ọt bàn ai tầm lại tờ lại nâng xua ta bước mần bàn ai tầm lại nâng nhóm máu thử ấy nhóm phẳng máu lại nâng thử ấy
ខ្ញុំប្រាប់ថាមនុស្សរស់នៅប្រកបដោយគោលដៅអាគោលដៅដែលយើងយល់ថាគោលដៅត្រឹមត្រូវនោះខ្ញុំយល់ថាខ្ញុំមកជាតំណាងរាស្ត្រពីព្រោះខ្ញុំមានគោលដៅជារឿងត្រឹមត្រូវអាគោលដៅជារឿងត្រឹមត្រូវជារឿងទី1អាកន្លែងហ្នឹងដែលខ្ញុំនិយាយថាបើសិនណាជាគោលដៅរបស់ខ្ញុំមិនបានសម្រេចទេតំណាងរាស្ត្រចោលទៅចោះពីព្រោះតម្លៃរបស់ខ្ញុំវានៅត្រង់ថាអាគោលដៅរបស់ខ្ញុំនឹងវាបានហើយអត់ណាកន្លែងទៅហ្នឹងដែលវាច្រឡំបល់គ្នាក្នុងសង្គមសពថ្ងៃមនុស្សខ្លះគេថែរក្សាតំណែងរាសរបស់គេថែរក្សាតំណែងរបស់គេគេនិយាយថាម៉េចគេនិយាយថាបើអត់មានតំណែងហ្នឹងជួយរាសវាមិនបានប៉ិតហើយថាអត់មានតំណែងហ្នឹងជួយរាសតាមដូចថាច្បាប់គេកំណត់ឲ្យតំណែងហ្នឹងអាចជួយរាសស្អីបានបើយើងអត់តំណែងហ្នឹងប៉ិតជាអត់ជួយបានហើយប៉ិតជាអត់ជួយរាសតាមកន្លែងហ្នឹងបានហើយក៏ប៉ុន្តែក៏មានតំណែងហើយមិនអាចជួយរាសបានដែរប៉ុន្តែបុគ្គលទាំងអស់នោះអត់ព្រមលែងទេទោះបីមិនបានតំណែងក៏អត់ជួយរាសបានក៏អត់ព្រមលែងតំណែងហ្នឹងដែរបើសិនណាជាយើងបណ្ដោះបណ្ដាលផ្នត់កំណត់ឲ្យប្រជាប្រដ្ឋយល់ថាកិច្ចការប្រកបដោយភាពត្រឹមត្រូវឧបមាថាអ្នកតំណាងរាស្ត្រក្នុងភាពត្រឹមត្រូវតើអ្នកតំណាងរាស្ត្រគួរធ្វើអីអ្នកតំណាងរាស្ត្រគឺជាអ្នកដែលប្រជាប្រដ្ឋគេផ្ញើវាសនាមកឲ្យយើងមកឲ្យរាស្ត្រគេផ្ញើវាសនាគេផ្ញើបណ្ដាំទាំងឡាយឲ្យយើងធ្វើដើម្បីគេមានបណ្ដាំខ្លះជាបណ្ដាំរបស់ប្រជាប្រដ្ឋមានបណ្ដាំខ្លះទៀតវាមិនមែនជាបណ្ដាំរបស់ប្រជាប្រដ្ឋទេបើសិនជាយើងគិតទៅក៏វាមិនមែនជាបណ្ដាំផងវាជាការពិចារណាពីព្រោះយើងជាតំណាងឲ្យប្រជាប្រដ្ឋគេថាយើងគ្រាន់បាយគេជ្រើសយើងមកយើងគិតជួសប្រជាប្រដ្ឋយើងឃើញថាអ្នកតំណាងយើងគួរតែតវ៉ាជួសប្រជាប្រដ្ឋទោះបីជាប្រជាប្រដ្ឋអមតប្រជាប្រដ្ឋគាត់ចង់បានទឹកធ្វើស្រែទេនេះជាបណ្ដាំរបស់ប្រជាប្រដ្ឋក៏ប៉ុន្តែយើងត្រូវឆ្នៃយើងត្រូវគិតថាបើសិនជាយើងប្រើប្រព័ន្ធរបៀបនេះយើងប្រើការងាររបៀបនេះអាទឹកធ្វើស្រែវាអត់បានប្រជាប្រដ្ឋគាត់មិនដឹងទេថាយើងត្រូវធ្វើប្រព័ន្ធស្អីយើងត្រូវធ្វើអីគាត់អត់ដឹងប៉ុន្តែគាត់ដឹងថាគាត់ចង់បានទឹកធ្វើស្រែគាត់បានចង់បានសាំងចុះថោកគាត់ចង់បានសង្គមមួយមានយុត្តិធម៌អារបៀបដែលយើងធ្វើនេះបើសិនជាយើងជាមនុស្សដែលមានគុណធម៌ជាមនុស្សដែលបានគិតគូរពីប្រជាប្រដ្ឋយើងមិនអាចធ្វើរឿងមួយដែលវាក្បត់នឹងឧត្តមគតិពីពួកមនុស្សល្អមានតែវិបដិសរីទេដែលអាចធ្វើបាបមនុស្សនឹងឲ្យឈឺចាប់បានបើថាការជេរការបញ្ចោលការនិន្ទាពីអ្នកអង្គការมันអាចធ្វើឲ្យឈឺចាប់បានទេខ្ញុំលើកដូចមហាថ្មគុន្ធីអញ្ចឹងណាគាត់លួចលុយគេទៅហើយគ្មានអ្នកណាដឹងសោះប៉ុន្តែវិបដិសរីជេរគាត់ធ្វើឲ្យគាត់មកសុំទោសគេវិញថងចំណុចហ្នឹងខ្ញុំយល់ឃើញថាអញ្ចេះមនុស្សម្នាក់ត្រូវពិចារណាលើខ្លួនឯងថាខ្លួនក្នុងមុខនីតិមួយមួយខ្លួនធ្វើអីឧបមាថាពេទ្យអីអញ្ចឹងទៅមិនមែនទិសដៅរបស់យើងគឺលុយទេទិសដៅគឺព្យាបាលមនុស្សយើងមានមោទនភាពដែលយើងបានរស់នៅក្នុងទិសដៅមួយគឺយើងបានជួយសង្គ្រោះមនុស្សឧបមាថាអ្នកជាបុគ្គលម្នាក់ជាបុគ្គលម្នាក់ក្នុងការប្រលុតអគិភ័យយើងសប្បាយចិត្តនឹងទួលនីតិរបស់យើងពីព្រោះយើងជ្រើសរើសផ្លូវនឹងដើម្បីជួយមនុស្សលោកអារឿងប្រាក់ខែជារឿងទី2តែឥឡូវមនុស្សយកអារឿងទី2យកទៅដាក់ទៅរឿងទី1ទាំងអស់តំណែងជាតំណាងរាគេថាហ្នឹងសំខាន់អញ្ចឹងគេសុកចិត្តលុតក្រាបគេសុកចិត្តធ្វើម៉េចជាមួយមេបកក៏គេធ្វើដែរពីព្រោះគេចាត់ទុកថាតំណែងជារឿងទី1អំណាចជារឿងទី1វាជាកិត្តិយសពីព្រោះប្រជាពលរដ្ឋគាត់ឲ្យតម្លៃមនុស្សក្នុងសង្គមឲ្យតម្លៃអញ្ចឹងហើយទី2ទៀតប្រាក់ខែរបស់គាត់មានតម្លៃលឿនអីអីទាំងអស់សម្រាប់ការពិចារណាប្រកបដោយគតិបណ្ឌិតថាយើងមិនអាចធ្វើកើតពីព្រោះយើងប្រជាពលរដ្ឋគេផ្ដាល់បណ្ដាំរបស់យើងមកឲ្យស្បតែមកដល់ក្នុងបកមកដល់ក្នុងរដ្ឋសភាយើងធ្វើអីអត់កើតយើងធ្វើអត់កើតដូច្នេះយើងរកវិធីដើរចេញយើងរកវិធីធ្វើម៉េចទៅរកកន្លែងផ្សេងឬក៏យើងរើរស់យើងទៀមទាធ្វើម៉េចទោះបីបាត់តំណែងរៀបបាត់ទៅពីព្រោះតម្លៃរបស់យើងវាអត់នៅត្រង់នោះត្រង់កន្លែងហ្នឹងប្រជាប្រដ្ឋក៏អត់ទាន់មើលឃើញពីព្រោះគាត់ពុំទាន់បានធ្វើការពិចារណាពុំទាន់បានឲ្យតម្លៃទៅតាមការត្រិះរិះពិចារណាប៉ុន្តែបុគ្គលមួយដែលបង្រៀនចិត្តឲ្យរស់នៅក្នុងឋានដូចថាក្នុងឋានៈខ្ពស់នៃមនុស្សឧទាហរណ៍ថាទៅជាមនុស្សសតិវោមនុស្សគឺថាចែកគ្នាដោយសារចិត្តអាចិត្តនោះវាធ្វើឲ្យមនុស្សម្នាក់ខុសពីមនុស្សម្នាក់ទៀតមនុស្សម្នាក់ខ្ពស់ពីមនុស្សម្នាក់ទៀតដោយសារគុណធម៌ដែលនៅក្នុងចិត្តក៏ប៉ុន្តែនៅក្នុងដូចថាគេថាបណ្ឌិតរកបានដោយកម្រណាមនុស្សប្រភេទហ្នឹងវាតិចប៉ុន្តែបើយើងបង្រៀនចិត្តយើងឲ្យធ្លាក់ចូលទៅក្នុងមនុស្សសតិវោទៅហើយគឺយើងពុំអាចឲ្យមនុស្សជាមនុស្សសមនុស្សសោឬក៏មនុស្សក្រុមផ្សេងផ្សេងឲ្យតម្លៃយើងបានទេយើងត្រូវយល់កន្លែងហ្នឹងពេលណាបើសិនណាជាយើងជាប្រភេទមនុស្សដូចគ្នាអាហ្នឹងយើងអាចទទួលតម្លៃនឹងបានដែរត្រង់កន្លែងហ្នឹងមនុស្សភាគច្រើនណាស់ដែលជាអច្ឆរិយៈបុគ្គលនៅក្នុងសង្គមគេក៏មានគឺថាត្រូវរងការវាយប្រហារការវាយបកការអីអីប៉ុន្តែបុគ្គលទាំងអស់នោះគេថាជាតិជាអំពើទោះបីនៅក្នុងយន្តគៀបមិនចោលសភាពរស់ផ្អែមសាយជាតិបណ្ឌិតទោះបីមានទុកនៅក្នុងកាយ
มันเจ้าคุณทวทลายผู้วิเชียสารเจียระบาบันดัดยื่นอัดอาเจ้าบานอะไรจะนึกจังตุบใบเก็บปอนเตี้ยเก็บทามันยื่นเตอร์ไปอัดรวยปีผู้เชียยื่นยื่นเชียเชียอมเพลตอนจะนึกนึงได้บันดัดต่างหลายอุติฮอโดยกาลิเลียงก็ท่าแผ่นดินเมียนเรียงมูก็ท่าตำลายมนุษย์นั่นทองนั้นชีวิตไม่มันสำคัญก็เสียก็กันนั่นเนี่ยได้ทวีกิจการทมทมในเรือลูกต่างหลายสัตว์แต่จังต่างอ่ะสัตว์แต่ร้องกาไว้ปะฮะปีตำไลเชี่ยมนุษย์รบบกกลสมัยได้บานเอาแล้วหดดอลกีเพอเปียธาอันมันจะพลือเธอเรื่องมันจะงบได้ซาณาเตอันมันจะจำนายลุยดำใบอ่ะเนี่ยเซ็งเซ็งเตอันเนี่ยเธอจงพลือบ่อันมันโกนก็อันมันเอาเธอจงไหมน่ะไปต่อยิงจังเตียนนะเนี่ยต่างอ่ะเนี่ยได้เลี้ยบบองดำใบกลัวนะปู่ไอ้ปีพลูขนมพนัดกับนัดบกวนนั่นตำไลเชี่ยมนุษย์กวนมันเอาในเรือกลายนั่งสัวทากาปิจานาบกวนนั่นจีเรื่องตรำเตอร์ว่าอัดตรำเตอร์สู้แต่เยื่อปังยืนครูนยืนอ่อนเมียนคนทอขั้วยืนอาเทิงจังบ้านทำไปอดได้บุรุษจังบ้านท้ายืนทเวแต่กิจการนะได้ตรำเตร้ทองไปเชียร์ประกอบยอย่างไม่ชื่อเรื่องระบกวัดสมกุลสูมอกุลกาบ่อสลายระบกโลกต่อมาเทียบเขียมสูมประกันหนึ่งสำนัวเตอร์ประเดจกุลปิโคสัจจกรรมโมพรสุขเฮือดแต่ตัวหนึ่งสำนัวเขียมประกันนะได้จังจอดสู่ประเดจกุลยังเคยทานในตามประพุทธศาสนาพุทธได้จีพระบรมครูนิยืนนี่คือเอาบรมมนุษย์ต่างอ้อจ้องอรุณนึกประกอบโดยคุณธรรมนี่จีพุทธอวัตมุ่ยได้พระพุทธบานตรัสดังในดำเนินชีวิตระบบมนุษย์จังเตะตรงตือหนึ่งพุทธอวัตระบบพระพุทธนั้นยมจังอ้อยได้จีคุณบ่อสายตื่นเมื่อถ้าตาดำไล่พุทธจีมนุษย์รุณนึกประกอบโดยคุณธรรมนั้นตากูรุณนึกแบบน่ะហើយចំណុចមួយទៀតតកតទៅនឹងសំណួរខ្ញុំខាងដើមបានចោទសួរទៅលោកតំណាងរាស្ត្រតកតទៅនឹងការបែងចែករបស់មនុស្សទាំង5ប្រភេទហ្នឹងតើវាមានការខុសគ្នាយ៉ាងណាហើយនៃការបែងចែកហ្នឹងមានដូចតកតមានការប្រកាន់នៅឋានៈរបស់មនុស្សឬក៏យ៉ាងម៉េចសូមប្រគិននៅបដិជ្ញគុណដើម្បីមានសន្តិការក្នុងការបកស្រាយសូមនិមន្តពរជាបឋមខ្ញុំករណាអាត្មាភាពសូមចម្រើនពរដល់អង្គការបណ្ដោះបណ្ដាលនិងអភិវឌ្ឍព្រមទាំងចម្រើនពរអៃដមខំវិស្នាដែលជុំគ្នានៅនឹងវេទិកាទឹកមូលនេះហើយនឹងការពិភាក្សាហើយនឹងសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទក៏ដូចជាបងប្អូនជនរួមជាតិដែលមិនកាន់ពុទ្ធសាសនាក្តីកាន់ពុទ្ធសាសនាក្តីដែលជាអ្នកស្រឡាញ់នូវសន្តិភាពហើយនឹងតម្លៃរបស់មនុស្សដែលជាសន្តិភាពអន្តរជាតិសូមអរគុណចំពោះសំណួរដ៏ល្អដែលអង្គការបណ្ដុះបណ្ដាលនិងអភិវឌ្ឍបានលើកឡើងសួរអាត្មាអំពីចំណុចការរស់នៅប្រកបដោយគុណធម៌ដែលព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គដែលតែងតែលើកឡើងឲ្យមនុស្សរស់នៅប្រកបដោយគុណធម៌ហើយថាតើគុណធម៌នឹងវាមានសារៈសំខាន់បែបណាខ្លះបានជាពុទ្ធលោកតែងតែដឹកនាំមនុស្សសាសនឹងឲ្យមករស់នៅក្នុងគុណធម៌អញ្ចឹងជាបឋមអាត្មាភាពសូមលើកឡើងរំលឹកអំពីអតីតកាលបន្តិចសិនអំពីជីវប្រវត្តិរបស់ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ពីព្រោះថាព្រះអង្គគឺជាអ្នកប្រៀនប្រដៅយើងទាំងឡាយរស់នៅជាមួយនឹងគុណធម៌ហើយរស់នៅបែបគុណធម៌នេះយ៉ាងម៉េចការដើមឡើយព្រះសម្មាសម្ពុទ្ធលោកជាមនុស្សសាមញ្ញដូចគេដូចឯងទូទៅមិនជាខុសប្លែកគ្នាទេព្រះអង្គគឺជាបុត្រក្សត្រដែលមានទ្រព្យសម្បត្តិដ៏មហាសាលមានស្នំក្រមការចោមរោមអាត្មាមិនរៀបរាប់ដោយពុស្ដាទេសង្ខេបដោយប៉ុណ្ណឹងប៉ុន្តែក្រោយមកទៀតព្រះអង្គលោកសង្កេតឃើញថាសង្គមមនុស្សឬក៏ជីវិតរបស់មនុស្សនេះមានសេចក្តីទុក្ខដោយជាតិចរាព្យាធិនិងមរណៈហើយនឹងការប្រត់ប្រាស់បែកបាក់គ្នាហើយអ្វីទាំងអស់នោះហាក់បីដូចជាគ្មានបុគ្គលណាមួយដែលមានអំណាចអាចគ្រប់គ្រងបានឬក៏ត្រួតបញ្ជាទៅនឹងការកើតចាស់ឈឺស្លាប់នេះកុំឲ្យកើតមានក្នុងជីវិតនោះបានសោះពេលនោះព្រះអង្គលោកចាប់ផ្ដើមសិក្សាសង្កេតពិនិត្យទៅលើដំណើរនៃធម្មជាតិនៅក្នុងជីវិតរបស់ព្រះអង្គផ្ទាល់ក៏ដូចជាសត្វលោកទូទៅទាំងអស់មានប្របីដាបញ្ញត្តិវង្សានុវង្សហើយនឹងអាណាប្រជានរាស្ត្រដែលនៅក្នុងនគររបស់ព្រះអង្គលោកឃើញបញ្ហាដ៏ធំហ្នឹងពោលគឺសេចក្តីទុក្ខនឹងឯងគឺការលំបាកកាយនិងការលំបាកចិត្តដោយសារជារៀបជាធិនឹងមរណៈបៀតបៀនជីវិត
ចឹងហើយបញ្ហាទាំងអស់នេះដូចជាគេមិនមាននរណាគេស្វែងរកដំណោះស្រាយឬក៏ស្វែងរកការពិតថាតើមានផ្លូវឯណានេះមួយដែលអាចដោះស្រាយបញ្ហាហ្នឹងបានដែរឬទេដោយសារតែបញ្ហាហ្នឹងបានជាសត្វលោកកសាងសង្គ្រាមបៀតបៀនគ្នាពីនគរមួយទៅនគរមួយពីបុគ្គលរវាងបុគ្គលមានចំនួនរវាងគ្រួសារនិងគ្រួសារសហគមន៍និងសហគមន៍ប្រទេសជាតិនិងប្រទេសជាតិរហូតដល់អ្នកខ្លះឆ្លោះគ្នាឆ្លងភពទៀតបាទហ្នឹងវាអាចកំបាំងតិចសម្រាប់យុវជនចំនួនថ្មីដែលថាមិនងាយជឿរឿងនេះប៉ុន្តែរឿងនេះបានសម្ដែងថាសូម្បីទេវតាដែលជាឆ្លងភពក៏មានការឆ្លោះគ្នាទៀតដោយសារបញ្ហាជីវិតនេះឯងដល់ពេលព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសិក្សាក្នុងជីវិតលោកឃើញមានបញ្ហាជាច្រើនជាពិសេសជារាភិធិនិងមរណៈនេះឯងដែលគ្របសង្កត់ចិត្តលោកហើយគ្របសង្កត់ជីវិតរបស់សត្វលោកទាំងអស់លោកមានសេចក្តីនឿយណាយនិងសេចក្តីធុញទ្រាន់លោកឃើញថាទ្រព្យសម្បត្តិទាំងអស់ដែលមាននៅក្នុងបរមរាជវាំងទាំងប្រមាណគឺដូនតាលោកទាំងប្រមាណដែលធ្នាក់ស្វះស្វែងរកមកនោះត្រូវស្លាប់ចោលអស់ហើយលីងហើយមនុស្សម្នាទាំងឡាយដែលមានវ័យក្មេងៗនោះក៏ត្រូវចាស់ទ្រុឌទ្រោមក្រំគ្រាទាំងរូបរាងកាយលោកខ្លួនឯងក៏កុមារភាពនឹងក៏បាត់វិនិច្ឆ័យអស់ទៅផងដែរដូច្នេះហើយលោកឃើញទ្រព្យសម្បត្តិទាំងអស់នោះដែលលោកខំប្រើប្រាស់ខំស្វែងរកមកមានបញ្ញាក្តីខ្លួនលោកក្តីដែលស្វែងរកបានមកទាំងអស់នោះវាសុទ្ធតែមិនអាចធ្វើឲ្យលោកកិច្ចផុតអំពីជារៀបជាធិនិងមរណៈនេះបានអញ្ចឹងហើយព្រះសម្មាសម្ពុទ្ធព្រះអង្គបានគិតថាតើត្រូវរកមធ្យោបាយបែបណាដើម្បីឲ្យជីវិតនឹងចេញអំពីសេចក្តីទុកនឹងចេញអំពីបញ្ហាជាពិសេសចេញអំពីការចំលោះជាមួយខ្លួនឯងនិងអ្នកដទៃនឹងដែលតែងទៅទើសទៅនឹងរូបសម្លេងក្លិនរសសម្ផស្សក្នុងធម្មារម្មណ៍អញ្ចឹងត្រង់ចំណុចនេះខ្ញុំសូមកាត់បន្តិចគុណបន្តិចខ្ញុំចង់សួរប្តីគុណត្រង់ចំណុចនឹងបន្តិចព្រោះថាសប្តាហ៍ថ្ងៃជាការជាក់ស្ដែងដែលមនុស្សយើងបានជួបនៅក្នុងសង្គមបច្ចុប្បន្ននឹងមនុស្សបានជឿហើយថាស្អីដែលកើតមកនឹងវាមិនទៀងទាត់ហើយពេលស្លាប់ទៅវិញយកមិនបានត្រង់កន្លែងហ្នឹងគឺអញ្ចឹងហើយហើយបើយើងបញ្យលត្រង់កន្លែងថាព្រះពុទ្ធព្រះបរមគ្រូនៃយើងព្រះអង្គធុញទ្រាន់ក្នុងជីវិតរស់នៅដល់អញ្ចឹងព្រះអង្គស្វែងរកការឈប់កើតចាស់ឈឺស្លាប់អាកន្លែងហ្នឹងមនុស្សលោកសពថ្ងៃហ្នឹងភ័យទៀតនោះភ័យខ្លាចអត់កើតមកវិញដល់តែពេលអញ្ចឹងប្រាប់ដល់ចំណត់កំណត់គិតអញ្ចឹងថាសាសនាហ្នឹងគឺថាសម្រាប់តែពួកអ្នកដែលល្វើល្វាយអីចឹងទៅពួកវាអត់អនុវត្តបានក្នុងជីវិតជាក់ស្ដែងរស់នៅប្រចាំថ្ងៃឲ្យបានសេចក្តីសុខពីព្រោះជាការស្វែងរកផុតសេចក្តីស្លាប់អីចឹងទៅតែពេលចឹងមានអ្នកខ្លះភ័យទៀតធ្វើបន់លមមធ្វើខ្លាំងពេកខ្លាចផុតអត់សេចក្តីកើតមកវិញនឹងផុតការកើតមកវិញហើយមានផ្នែកកំណត់មួយទៀតថាបំណាច់តែងប់យកទៅមិនបានដដែលពេលនៅរស់សบายអស់ចិត្តហ្មងអញ្ចឹងលែងគិតលែងអីត្មងគឺសบายតាមចិត្តត្មងគឺលោកប្រពន្ធគេក៏ហ៊ានពុកអលួយក៏ហ៊ានមាសទ្រព្យសម្បត្តិពេញហោហៀហើយក៏នៅតែធ្វើមិនបាច់អប់រំចិត្តធ្វើតែតាមចិត្តទាំងអស់អាចំណុចនឹងហើយដែលជាចំណុចដែលគេជះមកវិញគេថាសាសនារបស់ប្រពុតធ្វើឲ្យមនុស្សនឹងដូចថាអសកម្មពីព្រោះថាលែងចង់បានអីលែងចង់អីវាទៅជាដូចជាអប់រំមនុស្សភូតកុហកអញ្ចឹងលែងឲ្យមនុស្សចង់បានអីលែងចង់ធ្វើស្អីអញ្ចឹងទៅដល់តែពេលអញ្ចឹងមនុស្សគេមិនសូវគិតមិនសូវគូអីសម្រាប់តែពួកដែលថាលែងគិតថាខ្លួនអាចរស់បានយូរណាពួកចាស់ចង់កតុយនៃជីវិតគឺថាមិនដឹងពឹងលើស្អីពីពួកខ្លួនចិត្តដល់ថ្ងៃស្លាប់ទៅវត្តបន្តិចទៅត្រង់កន្លែងហ្នឹងប៉ុន្តែពេលខ្ញុំសិក្សាមិនចង់ទេគឺថាជីវិតដែលរស់នៅល្អបំផុតហើយដែលប្រពុតអប់រំហើយមិនមែនអប់រំទៅទៀតគឺថាដល់ពេលយើងស្គាល់ភាវៈពិតនៃជីវិតគឺថាយើងដឹងថាប្រតិបត្តិយ៉ាងណាពេលដែលយើងនៅក្មេងហ្នឹងតែហ្មងហើយគឺពេលជាពេលវេលាដែលសមរម្យសម្រាប់ឲ្យយើងរៀននេះព្រោះយើងក្មេងយើងអាចមានចំណេះដឹងខ្ពង់ខ្ពស់យើងអាចមានកម្លាំងពលំមានបញ្ញានៅវៀងវៃរៀនអានឹងដឹងយើងអាចប្រតិបត្តិស្រួលនៅក្នុងជីវិតផងចំណុចហ្នឹងខ្ញុំសូមសំណូមពរប្តេជ្ញគុណថាចេះថាយើងផ្ដោតយ៉ាងណាដើម្បីឲ្យមនុស្សហ្នឹងយកធម៌ប្រពុតហ្នឹងបានមកប្រើពេលនៅក្មេងនឹងតំងពីព្រោះកុំឲ្យមនុស្សច្រឡំថាធម៌ប្រពុតហ្នឹងគ្រាន់តែធម៌សម្រាប់មនុស្សចាស់ហើយបោកប្រាស់មនុស្សឲ្យឈប់គិតឈប់ចង់បានឈប់អីនេះខ្ជិលធ្វើម៉េចឲ្យវាសប្បាយមកឆ្អែតដៃតំងត្រង់កន្លែងហ្នឹងតើព្រះអង្គមានយុបល់យ៉ាងណាមានគំនិតយ៉ាងណាដើម្បីទាញទស្សនៈនឹងឲ្យត្រឡប់ចូលមកផ្លូវត្រូវវិញសូមអរគុណពរសូមចម្រើនពរអាចដំដែលបានចាប់អារម្មណ៍ចំណុចព្រះធរហើយបានលើកឡើងនៅសំណួរឆ្លិចសួរដេញដោអាត្មាក្នុងគណៈពេលនេះពរតាមការពិតទៅមនុស្សការយល់របស់មនុស្សនេះគឺវាមានលក្ខណៈផ្សេងគ្នា
មនុស្សទាំងអស់កើតមកនៅលើផែនដីនេះដោយគ្នាទេក៏ប៉ុន្តែដោយសារមនុស្សផ្សេងគ្នាដោយសារការយល់របស់គាត់ម្នាក់ម្នាក់ហ្នឹងឯងអញ្ចឹងដែលគាត់ជ្រើសរើសថាមុននឹងគាត់គិតដឹងដែរថារូបរាងកាយជីវិតហ្នឹងវាត្រូវតែកើតចាស់ឈឺស្លាប់អញ្ចឹងបានថាគង់តែស្លាប់ហើយយកអីទៅមិនបានហើយគាត់ទៅជាមានសេចក្តីប្រមាទទៅជាមានការប្រព្រឹត្តអំពើអាក្រក់កេងលួចឆក់ទ្រព្យសម្បត្តិអ្នកដទៃរស់នៅក្នុងលោកនេះឲ្យសប្បាយចាយមិនអស់ចិត្តអញ្ចឹងទៅអាហ្នឹងកាត់កាត់ជ្រើសរើសអញ្ចឹងហើយប៉ុន្តែអ្នកខ្លះគេឃើញថារូបរាងកាយឬក៏ជីវិតហ្នឹងត្រូវជារៀបជាធិនឹងមរណៈហ្នឹងបៀតបៀនដែរក៏ប៉ុន្តែគេជ្រើសរើសទៅជាអ្នកធ្វើល្អច្រើនឡើងច្រើនឡើងជាអ្នកមានសេចក្តីមិនប្រមាទចេះបរិច្ចាគចេះចែករំលែកចេះសង្គ្រោះអ្នកដទៃបម្រើអ្នកដទៃចេះឲ្យសេចក្តីសុខដល់អ្នកដទៃធ្វើម៉េចឲ្យសង្គមមានការរីកចម្រើនដោយមិនមែនយកតែការសប្បាយមកខ្លួនឯងតែជាអ្នកមិនមានសេចក្តីប្រមាទខំចម្រើននៅអំពើល្អជាដើមនេះក៏មកពីការយល់ដែរដូច្នេះហេតុអីបានជាយើងឃើញកត្តាពីរនេះខុសគ្នាអញ្ចឹងអាត្មាសូមបកស្រាយថាដោយសារការយល់របស់មនុស្សអញ្ចឹងហើយបាននៅក្នុងសម័យព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់មនុស្សមានការយល់ពីរប្រភេទគេយល់ថាអ្វីៗនៅក្នុងលោកនេះមានអត្តៈរបស់ខ្លួននិងម្យ៉ាងទៀតគឺគ្មានអត្តៈមិនមែនជារបស់ខ្លួនបើអញ្ចឹងហើយត្រង់ចំណុចនេះឯងដែលធ្វើឲ្យព្រះសម្មាសម្ពុទ្ធព្រះអង្គលោកគិតលោកក៏ជាបុគ្គលម្នាក់នៅក្នុងសម័យនឹងដែរលោកចាប់ផ្ដើមគិតថាអ្វីៗនៅលោកនេះពិតជាមានដំណោះស្រាយអញ្ចឹងលោកឃើញសัตว์លោកជួបប្រទះនៅជាតិជារៀបជាធិនឹងមរណៈនឹងដែរលោកក៏បានព្យាយាមស្វែងរកនៅឧបាយថាតើមានឧបាយណាខ្លះដែលអាចគេចចេញអំពីរបស់នឹងដែរឬទេហើយអាចមានសេរីភាពចេញអំពីសេចក្តីទុកនឹងដែរឬទេអញ្ចឹងយើងអាចឆ្លោះមិនចាំងឃើញថាមនុស្សក្នុងសម័យហ្នឹងមានការគិតដល់3 4ប្រភេទគេផ្សេងទៅប្រពុតផ្សេងមកប្រពុតផ្លែកតែឯងមួយដែលចង់រើបំរាស់ចេញអំពីទាសកលនៃមជ្ឈមាចង់រើបំរាស់ចេញអំពីជាតិជារៀបជាធិនឹងមរណៈហ្នឹងអញ្ចឹងធ្វើឲ្យការនឹកគិតរបស់ព្រះអង្គរុករោគស្វែងយល់នៅក្នុងធម្មជាតិអាត្មាមិនលើកយកអំពីការយល់របស់អ្នកដទៃទេប៉ុន្តែសូមលើកយកអំពីការយល់របស់ព្រះសម្មាសម្ពុទ្ធដល់ព្រះអង្គលោកស្វែងរុករោគសាវជ្រាវរុករោគនៅក្នុងធម្មជាតិហ្នឹងទៅលោកឃើញការពិតលោកឃើញការពិតនៅក្នុងធម្មជាតិដែលមានការកើតឡើងនិងមានការរលត់រលាយទៅវិញវាមានហេតុមានផលរបស់វាដែលតាក់ទងគ្នាអញ្ចឹងពោលគឺដល់ព្រះអង្គលោកខំស្វែងរុករោគទៅដោយការបដិបត្តិសមាធិជាដើមព្រះអង្គមានបញ្ញាញាណកើតឡើងអាចរលឹកបាត់អាចថាអាចគ្រប់គ្រងនៅព័រមានទាំងឡាយបានពោលគឺអ្វីដែលកើតមាននៅក្នុងបច្ចុប្បន្នអតីតព្រះអង្គជ្រាបទាំងអស់បច្ចុប្បន្ននិងអនាគតដែលមិនទាន់កើតឡើងក៏ព្រះអង្គលោកអាចជ្រាបបានដល់ពេលចឹងទៅលោកឃើញហេតុនិងផលនៅក្នុងធម្មជាតិនេះវាមានការប្រតិកម្មតាក់ទងគ្នាយ៉ាងម៉េចដល់ពេលព្រះអង្គលោកមានវិជ្ជាកើតឡើងគឺការចេះដឹងនឹងនៅក្នុងច្បាប់ធម្មជាតិពិតប្រាកដក៏ធ្វើឲ្យការយល់របស់ព្រះអង្គមានការត្រឹមត្រូវជាមួយនឹងច្បាប់ធម្មជាតិហ្នឹងពោលគឺអត់មានការយល់ផ្ទុយអំពីនឹងច្បាប់ធម្មជាតិដែលមានការកើតឡើងមានហេតុមានផលរបស់វាប្រតិកម្មតាងគ្នានោះទេអញ្ចឹងដល់ពេលដែលព្រះអង្គមានការយល់ត្រូវធ្វើឲ្យព្រះអង្គមានការគិតត្រូវពោលគឺការត្រេះរិះត្រូវនឹងឯងដល់ពេលព្រះអង្គមានការត្រេះរិះត្រូវធ្វើឲ្យព្រះអង្គមានបញ្ចេញព្រះវាចាដែលចេញមកនឹងតាមប្រអស់របស់ព្រះអង្គមួយម៉ាត់មួយប្រអស់ហ្នឹងគឺជាការពិតដែលវាមិនមែនផ្ទុយទៅនឹងធម្មជាតិទេច្បាប់ធម្មជាតិមានលក្ខណៈយ៉ាងណាព្រះអង្គក៏ពោលនៅវាចាយ៉ាងនោះហើយនៅពេលដែលព្រះអង្គមានព្រះវាចាត្រូវក៏ធ្វើឲ្យមានការធ្វើការប្រតិបត្តិតាមកាយហ្នឹងក៏មានលក្ខណៈត្រឹមត្រូវទៅជាមួយនឹងច្បាប់ធម្មជាតិដែរអត់ប្រឆាំងគ្នាទេនៅពេលដែលមានការធ្វើត្រូវក៏ធ្វើឲ្យការចិញ្ចឹមជីវិតរបស់ព្រះអង្គជ្រើសរើសក្នុងការចិញ្ចឹមជីវិតហ្នឹងបែបមួយដែលខុសផ្លាយអំពីមនុស្សទូទៅដោយព្រះអង្គលោកចាប់ផ្ដើមលះបង់នៅរាជសម្បត្តិចោលហើយព្រះអង្គកាត់អាល័យក្នុងរូបសម្លេងខ្លួនរស់សម្ផស្សទាំងអស់ព្រះអង្គមានត្រឹមតែបាតមួយហើយស្លៀកសម្លៀកបំពាក់ជាធម្មតាហើយព្រះអង្គត្រាច់ចរទៅក្នុងទីសានុទិសទាំងឡាយខ្ញុំកណ្ដាចង់មានសំណួរត្រង់នឹងតិចដែល
បដិជ្ជគុណមានសន្តិការថាតាមដែលប្រពុតដែលយល់ឃើញស្វែងយល់ពីជីវិតពិតនិងតម្លៃរបស់មនុស្សហ្នឹងតាមដែលខ្ញុំកណាយល់ហ្នឹងបានលះបង់អ្វីទាំងអស់ដោយសម្រាប់ចុងក្រោយដែលមានតែបាតមួយហ្នឹងតើដឹកគុណយល់ឃើញថានៅក្នុងសង្គមតែខ្លួនយើងជាវិធជនជាមនុស្សហ្នឹងគួរធ្វើរបៀបម៉េចកុំឲ្យដល់ហ្នឹងដឹកគុណសន្តិការហើយសូមដឹកគុណដោយសង្ខេបបន្តិចបើសល់ពេលតែ3នាទីទៀតពពអញ្ចឹងដែរមិនហ្នឹងមុននឹងចូលដល់ទៅហ្នឹងមិនប្រងថាទៅទៅហ្នឹងទៅហើយគាត់ថាបងលើកឡើងអញ្ចឹងក៏ល្អដែរដើម្បីចាប់អារម្មណ៍ទៅនឹងចំណុចមនុស្សយើងសម័យបច្ចុប្បន្ននេះប៉ុន្តែសម័យហ្នឹងនិងសម័យនេះដូចតែគ្នាហ្នឹងមិនខុសគ្នាព្រោះប្រពុតលោកជាមនុស្សហើយយើងទាំងអស់គ្នាក៏ជាមនុស្សប៉ុន្តែយើងឲ្យព្រះអង្គអស្ចារ្យជាងដោយសង្កត់ថាព្រះអង្គលោកមានចំណេះដឹងខ្ពស់ជាងយើងហ្នឹងគុណធម៌គឺសេចក្តីល្អច្រើនជាងយើងអឺអាត្មាលើកនេះមកនេះចង់និយាយថានៅពេលដែលមានការយល់ត្រូវពីខាងដើមមានវិជ្ជាចម្រើនឡើងយល់ត្រូវអំពីច្បាប់ធម្មជាតិអញ្ចឹងធ្វើឲ្យការត្រេះរិះការនឹកគិតការនិយាយការធ្វើការចិញ្ចឹមជីវិតរបស់ព្រះអង្គវាស្ថិតទៅក្នុងគន្លងមួយដែលត្រូវជាមួយនឹងធម្មជាតិអត់ប្រឆាំងជាមួយនឹងច្បាប់ធម្មជាតិទេដល់ពេលលទ្ធផលមិនប្រឆាំងជាមួយនឹងច្បាប់ធម្មជាតិចាំមើលចុងក្រោយធ្វើឲ្យព្រះអង្គយ៉ាងម៉េចថ្មអធិប្បាយបន្តិចទៀតណាពូហើយបើលើសម៉ោងសូមអនុគ្រោះទុកឲ្យហើយពូដល់ពេលព្រះអង្គលោកជ្រើសរើសការចិញ្ចឹមជីវិតបែបដូចព្រះអង្គអញ្ចឹងតើព្រះអង្គមានសេចក្តីសុខយ៉ាងម៉េចខ្លះទី1ព្រះអង្គរួចលោកមានសេរីភាពចេញអំពីទាសកលនៃតណ្ហាព្រះអង្គមានឥសរៈជាមួយនឹងសេចក្តីត្រូវការទៅនឹងបច្ច័យ4ព្រះអង្គបានថាសេដ្ឋកិច្ចរបស់ព្រះអង្គនៅនិយាយពីបច្ចុប្បន្នគេថាអ្នកខ្លះគេតែងជួបបញ្ហាសេដ្ឋកិច្ចណាថាសេដ្ឋកិច្ចដុនដាបអញ្ចឹងពោលគឺគេចង់និយាយអំពីបច្ច័យ4ដែលគេប្រើប្រាស់វាខ្វះខាតប៉ុន្តែដល់ព្រះអង្គលោកដើរមធ្យោបាយដែលថាសន្តោសប្រោះប្រណីដែលថាមិនប្រឆាំងជាមួយច្បាប់ធម្មជាតិលោកអត់លោភលន់លោកមានបណ្ណាលោកប្រើប្រាស់ប៉ុណ្ណឹងដោយសេចក្តីសន្តោសអញ្ចឹងហើយធ្វើឲ្យព្រះអង្គលោករួចចេញអំពីបញ្ហាសេដ្ឋកិច្ចលោកអត់មានទេហន្តេងក្តៅកុហកកហាយចិត្តថាត្រូវទៅលើកដៃសុំសុភៈអង្វរកសុំអ្នកណាឬក៏មិនទៅលួចទៅប្លន់គេដែរមិនទាំងលួចមិនទាំងប្លន់អ្នកដតីហើយក៏មិនសុសុំអង្វរអ្នកដតីដែរទៅជាអ្នកធ្វើការអនុគ្រោះឲ្យអ្នកដតីចេះធ្វើទានជាមួយលោកទៅវិញឲ្យចេះបរិច្ចាគចេះរួមចំណែកបរិច្ចាគឲ្យគ្នាគ្នាដល់ពេលព្រះអង្គចំជីវិតចឹងហើយធ្វើឲ្យការព្យាយាមរបស់ព្រះអង្គមានការត្រឹមត្រូវទៀតលះព្យាយាមលះសេចក្តីអាក្រក់ព្យាយាមចម្រើនសេចក្តីល្អជាដើមឲ្យកើតឡើងដល់ពេលព្រះអង្គមានការព្យាយាមត្រឹមត្រូវធ្វើឲ្យមានការរលឹកត្រូវសតិស្មារតីផលលោកចម្រើនឡើងហើយសតិរលឹកត្រូវនឹងតាមសភាវៈពិតនៃជីវិតដែលមានការកើតឡើងរលត់តាមច្បាប់ធម្មជាតិទៀតការរលឹកទៅក្នុងកាយទៅក្នុងវេទនាការសោយអារម្មណ៍សញ្ញាការចងចាំហើយនឹងចិត្តដែលដឹងនៅអារម្មណ៍តាមផ្នែកវិជ្ជាចំហណាតកាយចិត្តអញ្ចឹងគឺមានស្មារតីរលឹកដឹងតាមតន់ហើយនៅពេលដែលមានស្មារតីរលឹកតាមតន់អញ្ចឹងក៏ធ្វើឲ្យមានសមាធិចិត្តលោកនោះក៏ចូលទៅកាន់សមាធិដែលជាសមាធិដ៏ត្រឹមត្រូវពោលគឺលែងឃើញរូបសំឡេងក្លិនរសសម្ផស្សនិងធម្មារម្មណ៍ព្រមទាំងធាតុដីធាតុទឹកភ្លើងខ្យល់ដែលនៅក្នុងបរិស្ថានទាំងអស់ហ្នឹងថាជាធម្មជាតិលោកអត់បានឃើញថាមានសត្វមានបុគ្គលមានខ្លួនប្រាណជាយើងជាគេលោកឃើញរបស់ទាំងអស់ហ្នឹងមានជាធម្មជាតិអញ្ចឹងដល់ពេលលោកមានសមាធិចិត្តលោកចិត្តហ្នឹងវាថិតនៅដោយសេចក្តីមិនប្រកាន់អញ្ចឹងក៏ឆ្លងចូលទៅដល់សាមញ្ញណាគឺការដឹងត្រូវចិត្តហ្នឹងវាទៅជាមានការដឹងនៅច្បាប់ធម្មជាតិហ្នឹងពិតប្រាកដច្បាប់ណាវាចេញមកមិនមានលទ្ធផលមិនវាហេតុបត្យបទនេះមិនគឺច្បាស់ដល់ពេលអញ្ចឹងទៅចិត្តក៏រួចស្រឡះផុតចេញអំពីសេចក្តីប្រកាន់ថាអ្វីអ្វីទាំងអស់នៅក្នុងលោកនេះជារបស់ខ្លួនដោយបញ្ញាដល់តាចាស់រយ៉ងស្គាល់ច្បាស់នៅក្នុងធម្មជាតិពិតប្រាកដពេលនោះឯងព្រះអង្គចុងក្រោយយ៉ាងម៉េចគឺលោករួចចាអំពីសេចក្តីទុកគឺការចង្អៀតចង្អល់កាយចង្អៀតចង្អល់ចិត្តសពគ្រប់ប្រការទាំងអស់ព្រះអង្គលោកមានឥសរៈលោកមានសេរីភាពបែរថាលែងខ្លាចស្លាប់លែងតក់ស្លុតលែងរន្ធត់លែងញាប់ញ័រលែងព្រឺរោមលែងព្រឺស្បែកទាំងអស់ហើយលែងមានកង្វល់ជាគ្រឿងដុតរោលបែរថាលោកលែងមានភ្លើងដុតរោលប្រតិយរបស់ព្រះអង្គទៀតពោលគឺរាគៈសេចក្តីតម្រេកត្រេកត្រអាលទោសៈសេចក្តីក្រោធខឹងមោហៈសេចក្តីពង្វែងឬក៏លោភៈសេចក្តីលោភលន់នឹងដុតចិត្តនឹងឲ្យក្តៅក្រហល់ក្រហាយតទៅទៀតមិនមានទេលោកនៅដោយសេចក្តីស្ងប់នេះដោយសារអីដោយសារវិជ្ជាគឺការចម្រើនគឺការចេះដឹងដែលធ្វើឲ្យព្រះអង្គមានការយល់ត្រូវនឹងឯងជីវិតរបស់ព្រះអង្គមានឥសរៈអញ្ចឹងប៉ុន្តែចំណុចដែលបច្ចុប្បន្ននេះដែលសត្វលោកគេមិនអាចធ្វើដូចជាព្រះអង្គទេថាដូចបងមិនលើកឡើងថាជ្រើសរើសអាការចិញ្ចឹមជីវិតអញ្ចឹងព្រោះថាបើឲ្យលះបង់តាមព្រះពុទ្ធគេធ្វើវាមិនកើតអញ្ចឹងហើយបានយើងឆ្លោះបញ្ចាំងមើលដែលថាការយល់ប៉ុនយើងវាផ្ទុយអំពីប្រពុតប្រពុតលោកមានវិជ្ជាចម្រើនឡើងដោយការសាលជ្រៀននិងការរករោគស៊ើបអង្កេត
របស់ព្រះអង្គទៅនឹងធម្មជាតិដល់ពេលយើងអត់អញ្ចឹងមនុស្សសត្វទូទៅនឹងអត់អញ្ចឹងដែលផ្ទុយអំពីព្រះពុទ្ធទៅជាមានការមិនបានស៊ើបអង្កេតពិនិត្យទៅក្នុងច្បាប់ធម្មជាតិមិនបានស្វែងរកព័ត៌មានមិនបានគ្រប់គ្រងព័ត៌មានអតីតមានស្អីបច្ចុប្បន្នមានស្អីអនាគតមានស្អីហើយមិនដែលស្វែងរកតួខ្លួនឯងនៅត្រង់ទីណានៅក្នុងធម្មជាតិទេពោលគឺរស់នៅដោយសេចក្តីប្រមាទជាប់ជំពាក់នឹងទ្រព្យសម្បត្តិជាប់ជំពាក់នឹងកូនប្រពន្ធជាប់ជំពាក់នឹងអ្វីអ្វីទាំងអស់ពោលគឺដូចបងអាដាមវាសនាគាត់បានលើកឡើងអញ្ចឹងអាដល់ពេលវេលាសម្រាប់ហើយសូមអធិស្ឋានវិបដិជននៅចាប់មកតអត់ក្រោយពេលសម្រាប់វិញសូមអបដិជនបាទកន្លែងនេះខ្ញុំក៏សូមបន្តសូមសំណួរទៅប្រតិភូបន្តិចដែរកន្លែងនេះថងថាយើងខ្ញុំឃើញយើងជាប្រើពាក្យភាសាថាប្រពុតអប់រំប្រពុតអប់រំឲ្យមនុស្សរស់នៅអញ្ចេះប្រពុតអប់រំឲ្យមនុស្សរស់នៅអញ្ចោះតាមការសិក្សារបស់ខ្ញុំហើយតាមព្រះអង្គបកស្រាយមិញខ្ញុំយល់ឃើញថាអញ្ចេះការពិតណាពាក្យថាប្រពុតអប់រំឲ្យមនុស្សរស់នៅអញ្ចេះឲ្យប្រកបលបអញ្ចោះឲ្យគិតអញ្ចេះគិតអញ្ចោះហ្នឹងមកពីប្រពុតព្រះអង្គស្គាល់ធម្មជាតិពិតនៃជីវិតហ្នឹងនៃខ្លួនឯងហ្នឹងទើបដឹងថាតើគួរប្រព្រឹត្តយ៉ាងណាចំពោះភាវៈពិតហ្នឹងដូចខ្ញុំនិយាយថាអំបិលហ្នឹងវាយ៉ាងម៉េចបើអំបិលហ្នឹងវាយ៉ាងម៉េចយើងដឹងថាអូទុកអំបិលនៅកន្លែងណាបានអំបិលហ្នឹងវាមានរសជាតិប្រៃដាក់នេះដាក់នោះមិនបានទេពេលណាដែលយើងស្គាល់ធម្មជាតិពិតហ្នឹងបានប្រពុតប្រាប់យើងថាគួរប្រព្រឹត្តអញ្ចោះទេជាមួយភាវៈយើងនេះគួរប្រព្រឹត្តអញ្ចោះទេអញ្ចឹងបានប្រពុតប្រាប់ព្រះបរមគ្រូនៃយើងឲ្យយើងពិចារណាឲ្យឃើញសិនឲ្យឃើញអញជាឫសគល់របស់វានេះទើបដឹងថាតើគួរប្រព្រឹត្តយ៉ាងណាដល់ពេលយើងទៅនិយាយថាយើងប្រពុតអប់រំចេះប្រពុតអប់រំចុះដូចជាថាប្រពុតនឹងដែលថាអាងតែខ្លួនជាប្រពុតថាតែត្រូវតែទាំងអស់វាទៅជាពុំមែនជាធម៌ពិតជារបៀបរស់នៅពិតប្រកបឲ្យវាចំជាមួយនឹងធម្មជាតិនៃអញនឹងឲ្យវាត្រូវយ៉ាងម៉េចនឹងវាបាត់អាកន្លែងនឹងនឹងទី1ទី2ខ្ញុំថាការពិតប្រពុតដូចជាមនុស្សដែលប្រាសចាកគ្រឿងញៀនមនុស្សដែលប្រាសចាកគ្រឿងញៀនមនុស្សវាកំពុងតែញៀនគ្រឿងញៀនហើយមនុស្សសពថ្ងៃជាមនុស្សដែលកំពុងតែជក់គ្រឿងញៀនវក់វីទៅហើយហើយដល់ពេលយើងទៅប្រាប់ថាអ្នកបើយើងឈប់ជក់គ្រឿងញៀនតែហ្មងយើងអត់មានប្របាកអញ្ចឹងទេយើងអត់មានកុហកកាហាយយើងអត់មានអញ្ចឹងប៉ុន្តែមនុស្សវាមិនដែលបានភ្លួអរសជាតិឈប់ជក់គ្រឿងញៀននោះវាយ៉ាងម៉េចវាអត់ដឹងយើងចង់ដឹកដៃមនុស្សពីកន្លែងជក់គ្រឿងញៀនទៅអត់ជក់គ្រឿងញៀននេះវាត្រូវការមកអង្គុយដឹកដៃគាត់ឧបមាថាគាត់នៅត្រើយខាងលិចមកខាងតលេប្រពុតប្រាជ្ញាកលេសតណ្ហាប្រាជ្ញាទុកទាំងឡាយព្រះអង្គនៅត្រើយមកខាងខាងកើតតលេបើយើងនៅឈរខាងត្រើយខាងកើតហើយចេះតែបោះដៃឲ្យហៅគាត់មកគាត់មកឯងត្រូវយើងចោះមកនៅជាមួយគាត់ពីព្រោះគាត់បានជាជីវិតជក់គ្រឿងញៀនទៅហើយអញ្ចឹងខ្ញុំថាបើមានប្រយោជន៍គឺយើងបញ្យល់គាត់ថាតើរស់នៅក្នុងជីវិតពិតនេះគាត់គួរប្រតិបត្តិយ៉ាងណាបន្តិចល្មមទៅដល់ប្រដាច់គ្រឿងញៀនពីព្រោះអមតថាយើងនិយាយថាជក់គ្រឿងញៀនវាបានវាកើតຕົកវាធ្វើຕົកខ្លួននឹងដោយសារមនុស្សនឹងវាធ្លាប់អត់ជក់គ្រឿងញៀនទេបើសិនណាជាមនុស្សនឹងកើតមកជក់គ្រឿងញៀនតែមកហើយកើតជក់គ្រឿងញៀនពិភពលោកយើងថាអត់ជក់គ្រឿងញៀននឹងបានសេចក្តីសុខគាត់អត់ជឿទៀតប៉ុន្តែឥឡូវបើអមតថាគាត់ជឿអមតថាគាត់ជឿថាជក់គ្រឿងញៀននឹងកើតຕົកជក់គ្រឿងញៀននឹងវាខូចសុខភាពខូចអីពេលដែលត្រូវផ្ដាច់មិនមែនឃើញថាអញ្ចឹងព្រាមផ្ដាច់ម៉ាត់ស្អែកឡើងជុបជក់បានទេមនុស្សក៏ដូចគ្នាវល់វក់នឹងអារឿងធម្មជាតិនៃចិត្តនឹងទៅហើយខ្លួនឯងនឹងមិនបានគ្រប់គ្រងអានឹងហើយវាជក់គ្រឿងញៀនវល់នឹងប្រពន្ធកូនវល់នឹងទ្រព្យសម្បត្តិវល់នឹងស្អីនឹងអានឹងទៅហើយដល់ពេលគាត់ដឹងច្បាស់ខ្លួនឯងពឹបខ្ញុំមកកូនណានឹងខ្ញុំដឹងស្រាប់មកខ្ញុំកាលណាខ្ញុំដឹងខ្លួនឯងពេលដែលខ្ញុំសិក្សានឹងពឹបខ្ញុំមាននៅញៀនខ្លះដែរដល់នៅញៀនខ្លះដែរខ្ញុំមិនមែនផ្ដាច់ផាប់ទេចាំមិនដល់ពេលណាខ្ញុំនិយាយអីបញ្យល់ពីបធឲ្យប្រាប់គេគឺថាអញ្ចឹងបើឯងមិនចង់បានអីចឹងឲ្យឡានអញចឹងឡានឯងនោះផ្ទះឯងឲ្យមកអញចឹងបានខ្ញុំប្រាប់ថាខ្ញុំជាមនុស្សដែលញៀនគ្រឿងញៀនទៅហើយគ្រាន់តែខ្ញុំដឹងពីការញៀនគ្រឿងញៀនហើយខ្ញុំចាប់ផ្ដើមផ្ដាច់ម្ដងតិចម្ដងតិចខ្ញុំរស់នៅក្នុងសភាពមួយដែលរលឹកដឹងប្រកបដោយសតិដែលខ្ញុំមើលសាសនាពុទ្ធថាប្រកបដោយការប្រមាណមិនប្រមាទទេប្រមាណមានន័យថាដំណើររបស់យើងជាដំណើរត្រូវម្ដងតិចម្ដងតិចទៅខ្ញុំកន្លែងហ្នឹងក៏អាកន្លែងអប់រំហ្នឹងក៏ជាធម៌របស់ពុទ្ធដែរពុទ្ធប្រាប់ថាពុទ្ធអប់រំថាឲ្យយើងអប់រំហ្នឹងមានន័យថាពុទ្ធស្គាល់ភាវៈពិតនៃធម្មជាតិហ្នឹងឯងបានពុទ្ធប្រាប់ថាយើងគួរធ្វើអញ្ចឹងណាថាធ្វើរឿងឲ្យវាមានប្រយោជន៍ដល់ពេលយើងនៅខាងត្រួយខាងកើតត្រួយនៅពៀនណាបោចដៃហៅគាត់មកអត់មកឯងអញ្ចឹងបានប្រាប់ថាតើគាត់មានកូនហើយគាត់មានប្រពន្ធហើយគាត់មានតំណែងហើយគាត់មានអីហើយគាត់គួរប្រតិបត្តិយ៉ាងណាតិចនៅក្នុងជីវិតរបស់គាត់កុំឲ្យគាត់នឹងដូចរបៀបថាផ្ទះវិឆេះស្រែករកគេជួយគេប្រលត់អីខាងលិចគាត់រត់ទៅដុតខាងកើតគាត់គេរត់ទៅប្រលត់ខាងកើតគាត់រត់ទៅដុតខាងជើងណាដូចមនុស្សសត្វថ្ងៃហ្នឹងគេប្រាប់ថាមានរូបមានទុកគាត់មានកូនមួយហើយ
គេជួយកូនគាត់មួយឲ្យបានរៀនបានសូត្រគាត់បកកើថែមមួយទៀតគាត់ដុតមួយទៀតមកទៅដុតខាងលិចទៅដុតកង្កើតដោយមិនប្រមាណខ្លួនបើយើងនិយាយចឹងថាអូអត់បកកើកូនមកពីណាតពូចថាបកកើហើយវិញ្ញាណហើយក៏ប៉ុន្តែឲ្យចេះប្រមាណបន្តិចបន្តិចព្រោះយើងរលឹកដឹងកន្លែងហ្នឹងដែលជារឿងជាក់ស្ដែងក្នុងជីវិតដែលយើងប្រើបានជាប្រយោជន៍បើសិនណាជាទៅហួសទៅដល់ត្រយកង្កើនិយាយតែពីនិព្វានហ្នឹងប្រជាប្រដ្ឋនឹងថ្កោលទោសយើងតែមកថ្កោលទោសថាយើងនឹងនិយាយតែរឿងអត់បានការនិយាយតែពីរឿងធ្វើម៉េចឲ្យលោកនឹងឆាប់រលាយផុតទៅណាអាកន្លែងហ្នឹងកន្លែងចោតប្រកាន់ខ្ញុំសូមទាញអារម្មណ៍ប្តីប្រគុណថាយ៉ាងណាខ្ញុំប្រកណាចង់ទាញអារម្មណ៍ប្តីគុណយ៉ាងណាថាផ្ដោតអារម្មណ៍មកធ្វើម៉េចឲ្យផ្ដោតអាចំណេះដឹងសម្រាប់អាមនុស្សកំពុងតែលោភហ្នឹងថាតើអនុវត្តយ៉ាងណាសូមអរគុណខ្ញុំកណាសូមបន្តភ្ជាប់ពីលោកវាគ្មិនខំវាស្នាបន្តិចទៀតតាកតងទៅនឹងមានរូបមានទុកនេះទៅតាមប្រពុតដែលហៅថាមានរូបមានទុកហ្នឹងប្រពុតសិក្សាយល់ឃើញពីសភាវៈនៃអរិយសច្ចៈជាមនុស្សហើយអញ្ចឹងបានប្រពុតស្វែងទៅរកកន្លែងរំលត់ទុកបំបត្តិឲ្យមានទុកហ្នឹងគឺប្រពុតលែកឲ្យមានរូបតទៅទៀតការដែលមិនឲ្យមានរូបតទៅទៀតរបស់ប្រពុតហ្នឹងគឺប្រពុតគឺដល់បំបែកកុំឲ្យទៅអបញ្ញខណ្ឌទាំង5នោះវាបានភ្ជាប់គ្នាបាននេះដែលតាមខ្ញុំកណាយល់ប៉ុន្តែខុសឬត្រូវក៏ខ្ញុំមិនដឹងដែរប៉ុន្តែខ្ញុំកណាតាមខ្ញុំកណាយល់ហើយជាត្រង់ហ្នឹងហើយដែលប្រពុតយល់ឃើញមិនចង់ឲ្យមានរូបហើយមានរូបមានទុកតែមួយវិញទៀតដែរតើទាំងមានរូបមានទុកដោយលោកវាគ្មិនទុក្ខវិស្នាមានប្រសាសន៍អញ្ចឹងថាមនុស្សស្គាល់ហើយប៉ុន្តែចេះថាបកើតកូនថាអាបកើតកូនហ្នឹងបកើតហើយប៉ុន្តែបកើតដោយប្រមាណឲ្យប្រមាណបានន័យថាយ៉ាងម៉េចឲ្យដឹងនឹងស្ថានភាពជីវភាពរបស់ខ្លួនហ្នឹងគួរបកើតកូននឹងអត់ត្រង់ហ្នឹងខ្ញុំកណាយល់ឃើញនឹងបច្ចុប្បន្នយើងចេះយើងឃើញថាមានកម្មវិធីវិជាកំណើតហ្នឹងណាដូចជាការចាក់ថ្នាំការដាក់កងការប្រើស្រោមអនាម័យទាំងអស់ហ្នឹងព្រោះមូលហេតុបានអញ្ចឹងគេថាពិបាកណាស់អាការវិជាកំណើតដោយថាកាលដែលយើងពីដើមថាចាស់ចាស់ពីដើមមានកូនច្រើនណាស់ជួនណាកូន5កូន6អ្នកខ្លះ1ឡូ12ឬក៏ជាង1ឡូនោះដោយសារគាត់មិនដឹងវិជាកំណើតរបៀបម៉េចណោះហ្នឹងហើយតែខ្ញុំកណាតាមពិតថាអាការវិជាកំណើតហ្នឹងកំពុងតែដើរទៅតាមផ្លូវពុទ្ធហើយព្រោះថាឲ្យមានរូបមានទុកតែរស់ដោយប្រមាណកំចង់ឲ្យមានរូបច្រើនពេកសូមនិគុណបន្តពរសាធុចំពោះសំណួរដល់ពិរោះក្បោះក្បាយរបស់ញោមអាដាមកម្ពុជាក៏ដូចជាញោមប្រធានអង្គការបណ្ដោះបណ្ដាលនិងអភិវឌ្ឍពរត្រង់ចំណុចដែលញោមអាដាមលើកឡើងក៏ដូចជាបងលើកឡើងនោះអាត្មាសូមចូលរួមមតិបន្តទៀតថាកត្តាទាំងអស់នេះដូចអាត្មាបានលើកឡើងហើយថាមកពីអវិជ្ជាហើយនិងវិជ្ជារបស់មនុស្សម្នាក់ម្នាក់ហើយនិងការយល់របស់ពួកគាត់នេះឯងអញ្ចឹងពុទ្ធនិងមនុស្សទូទៅអាត្មាក៏សូមបញ្ជាក់ឡើងវិញថាជាអ្នកដែលមានសាច់មានឈាមស្បែកដូចគ្នាក៏ប៉ុន្តែព្រះអង្គលោកជាអ្នកដែលមានការរុករកដើម្បីរំដោះខ្លួនព្រះអង្គចេញអំពីបញ្ហាដែលមនុស្សទាំងឡាយមិនបានរុករកហើយមនុស្សយើងទាំងឡាយមិនបានរុករកតែប៉ុណ្ណឹងឯងចឹងហើយដល់ពេលដែលព្រះអង្គលោករុករកឃើញទៅឃើញថាមនុស្សវាមានការយល់នឹងវាផ្សេងគ្នាព្រះអង្គក៏ជ្រាបហេតុនឹងដែរទាំងព្រះអង្គខ្លួនឯងដែលបានដល់កម្រិតណាក៏ព្រះអង្គយល់ផងដែរទីបំផុតព្រះអង្គបានដោះខ្លួនព្រះអង្គឯងចេញអំពីអន្ទាក់នៃសេចក្តីទុក្ខហើយព្រះអង្គរកឧបាយដើម្បីដោះសត្វទាំងឡាយឲ្យចេញអំពីសេចក្តីទុក្ខផងដែរចឹងបានសំណួរសួរថាតើព្រះអង្គលោកជួយមនុស្សឬក៏ឲ្យមរស់នៅក្នុងគុណធម៌នេះរបៀបណាហើយអាដាមក៏បានលើកឡើងថាតើយើងគួរជួយប្រជាពលរដ្ឋដែលគាត់កំពុងរស់នៅជាមួយនឹងសេចក្តីទុក្ខហើយនឹងការបៀតបៀនគ្នាក្នុងផ្លូវមួយដែលថាប្រពុតលោកចាត់ទុកថាជាផ្លូវខុសណាតើយើងទាញមករកផ្លូវត្រូវវិញបានដោយរបៀបណាព្រោះអញ្ចឹងអាត្មាសូមលើកឡើងថាព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់នៅពេលដែលព្រះអង្គលោកមានបញ្ញាញាណកើតឡើងព្រះអង្គបានជ្រាបច្បាស់អំពីច្បាប់នៃធម្មជាតិទាំងអស់ដោយជុំវិញហៅថាសัพពញ្ញុតញ្ញាណព្រះអង្គជ្រាបអតីតអនាគតនិងបច្ចុប្បន្នលោកជ្រាបអតីតយ៉ាងម៉េចជ្រាបអតីតរបស់សភាវៈធម្មជាតិទាំងអស់គ្រប់កំណើតជាតិសត្វទាំងអស់ធាតុអីអីទាំងអស់នៅក្នុងធម្មជាតិហើយបច្ចុប្បន្នមានអីខ្លះព្រះអង្គជ្រាបទៀតអនាគតនឹងកើតមានអីទៀតព្រះអង្គជ្រាបទៀតដោយសារព្រះអង្គលោកជ្រាបបានយ៉ាងនេះឯងបានព្រះអង្គលោកអាចចេញទៅប្រោះសត្វបានដល់ពេលលោកឃើញថាសត្វមាននិស័យផ្សេងគ្នាអ្នកខ្លះគួរប្រោះដោយឧបាយយ៉ាងនេះអ្នកខ្លះគួរប្រោះឧបាយយ៉ាងនេះអញ្ចឹងបានលោកសម្ដែងមាគា2គឺមាគា1សម្រាប់អ្នកចិញ្ចាចផ្ទះមាគា1សម្រាប់អ្នកដែលនៅគ្រប់គ្រងផ្ទះដូចបងលើកឡើងមិញអញ្ចឹងថាมันអាចជីវិតប្រពុតលោករស់ដោយសារកាន់បាតហើយប៉ុន្តែពួកកុហកទាំងឡាយនៅលើសកលលោកនេះឬក៏ក្នុងប្រជាពលរដ្ឋខ្មែរនេះដែលគាត់នៅមានគ្រួសារនៅមានប្រព័ន្ធកូនផ្ទះសម្បែងទ្រព្យសម្បត្តិអីអីទាំងអស់ហ្នឹងតើគាត់អាចរស់នៅក្នុងតម្លៃជាមនុស្សហ្នឹងឬក៏រួចផុតចាកទុកនឹងបានដោយរបៀបយ៉ាងម៉េចពីព្រោះគេត្រូវការរបស់អញ្ចឹងណាពោលអញ្ចឹងហើយបានគ
ក្នុងពុទ្ធសាសនាមានមាគ៌ា2សម្រាប់អ្នកបួសហើយនិងអ្នកដែលនៅគ្រប់គ្រងផ្ទះពោលគឺច្បាប់របស់អ្នកបួសគឺផ្សេងដែលញោមឃើញមានហើយដោយពួកថ្មាយបួសអញ្ចឹងវាមិនមានប្រព័ន្ធមានកូនមានគ្រួសារឲ្យដោយពួកញោមទេរស់នៅដោយការចិញ្ចឹមជីវិតមួយតាមបែបសក្តិសន្តោសហើយនិមន្តទៅបិណ្ឌបាតទៅបានប្រមាណក៏ឆានប៉ុណ្្នឹងទៅមិនទៅធ្វើចោលដើរលួចដើរប្លន់ណាហើយក៏មិនទៅសុំវរគេឲ្យខ្លួនដែរប៉ុន្តែរស់នៅបែបជាអ្នកមានសេរីភាពមិនស្ថិតនៅក្រោមសក្តិទុកបៀតបៀនដោយច្រើននោះទេបច្ចុប្បន្នក៏ហោះព្រះអង្គលោកដឹងថាសត្វទាំងអស់នឹងជាប់ជំពាក់នឹងអារូបសម្លេងក្លិនរសសម្ផស្សហ្នឹងអញ្ចឹងដកខ្លួនអត់ទាន់បានទេព្រះអង្គលោកដឹងថាអារបស់នឹងគឺជាឫសគល់នៃទុកហើយជួបប្រទះនៃទុកហើយពីព្រោះលោកឃើញថាច្បាប់ធម្មជាតិមិនគួរនៅអញ្ចឹងបានជាលោករត់ចេញទៅបួសប៉ុន្តែសត្វលោកដ៏ច្រើនដែលអត់ទាន់ឃើញដោយព្រះអង្គមានកាលណាមានការយល់បានព្រាលព្រាលឬក៏ខ្លះខ្លះហើយព្រះអង្គលោកក៏បង្ហាញផ្លូវបន្ថែមពោលគឺលោកច្បាប់មួយទៀតឲ្យឈ្មោះថាលោកលើកឡើងច្បាប់មួយទៀតថាអាគិរិយវិន័យគឺវិន័យសម្រាប់កុហកឬក៏គុណធម៌ដែលអ្នករស់នៅគ្រប់គ្រងផ្ទះហ្នឹងគួរក៏បីប្រព្រឹត្តបដិបត្តិអញ្ចឹងផ្លូវនោះមានអីខ្លះបានថាអ្នកនៅគ្រប់គ្រងផ្ទះទាំងឡាយអ្នកមានគ្រួសារទាំងឡាយអ្នករស់នៅក្នុងសង្គមមនុស្សដែលមានតម្រូវការផ្សេងផ្សេងគ្នាហ្នឹងដើម្បីឲ្យជីវិតផុនខ្លួនរួចចេញអំពីសេចក្តីទុក្ខមានសេរីភាពហើយនឹងមានតម្លៃនោះព្រះអង្គលោកថាក៏បីប្រព្រឹត្តនៅអាគិរិយវិន័យគឺវិន័យសម្រាប់អ្នកគ្រប់គ្រងផ្ទះមានអីខ្លះនោះគឺមានសុចរិត3សុចរិត3ហ្នឹងគឺទី1វាចាកការសម្លាប់វាចាកការលួចទ្រព្យគេវាចាកការប្រព្រឹត្តខុសក្នុងកាមបានន័យថាវាចាកការប្រព្រឹត្តខុសប្តីប្រពន្ធកូនគេទៅដើមគ្នាណាដោយប្រពន្ធកូនគេជាដើមឬក៏ប្តីគេអីចឹងវាចាកការនិយាយកុហកការនិយាយញុះញង់បំបែកបំបាក់គ្នាវាចាកការនិយាយពាក្យចាក់ដោតអ្នកដតីមានការឈឺចាប់នៅក្នុងជំវិលនៅខ្លួនហ្នឹងវាចាកការនិយាយលេងលេះលោះអត់ប្រយោជន៍ហើយវាចាកផ្លូវចិត្តគឺតាមរយៈការលះបង់នៅការសម្លឹងរំពេចចង់បានទ្រព្យសម្បត្តិអ្នកដតីតំណែងអ្នកដតីលៀបយុសសការៈរបស់អ្នកដតីព្យាយាមរក្សាចិត្តឲ្យគេចចេញអំពីគំនិតចងគំនុំគុំគួរណាខៀបព្យាបាទបៀតបៀនគ្នាឧទាហរណ៍ថាដូចញោមអញ្ចឹងចេញពីកន្លែងមួយទៅកន្លែងមួយអញ្ចឹងមានគេតាមអាគៀបជាបាទអញ្ចឹងអានឹងគឺលះបងអ៊ុយទៅថាគេបៀតបៀនយើងឲ្យធ្លាប់ធ្វើយើងឈឺចុកចាប់ដោយប្រការណាមួយអញ្ចឹងប្រពន្ធលោកថាណែឯងនៅរស់នៅក្នុងសង្គមមនុស្សហ្នឹងបើមានកតាអញ្ចឹងឡើងគួរអភ័យអាការតាំងចិត្តបៀតបៀនគ្នាហ្នឹងឲ្យលះបងហើយនឹងតម្រង់អាការយល់ផុនជើងហ្នឹងអាដូចអាត្មានិយាយអំពីទធិអញ្ចឹងអាការយល់នឹងឯងឲ្យត្រឹមត្រូវតាមកន្លងនៃការពិតបើសិនជាការយល់ផុនឯងប្រសច្ចៈការពិតដាច់ចេញអំពីការពិតអីគឺកាយវិចានឹងណឯងគឺត្រូវជាខុសហើយអញ្ចឹងរស់នៅក្នុងសង្គមមនុស្សហ្នឹងគឺជាទុកអញ្ចឹងលោកឲ្យតម្រង់អាការយល់នឹងឲ្យត្រូវតម្រង់ការយល់នឹងឲ្យត្រូវធ្វើម៉េចលោកថាឲ្យខំសិក្សាសូត្ររៀនឡើងខំទៅសាលារៀនទៅសេពគប់បណ្ឌិតសេពគប់អ្នកប្រាជ្ញសេពគប់អ្នកចេះដឹងសេពគប់បុគ្គលល្អកុំទៅរោគតែអាកន្លែងពាលកុំទៅរោគតែកន្លែងអាក្រក់ទៅរោគតែអាកន្លែងណាដែលនឹងធ្វើឲ្យអ្នកមានសេចក្តីទុកអញ្ចឹងលោកឲ្យចម្រើនវិជ្ជាដើម្បីក្នុងកន្លែងនេះខ្ញុំកណាសូមកាត់ដូចគុណម្ដងទៀតណាព្រោះចេះតែឃើញលោកភ្លេចតែឆ្ងាយបន្តិចថាខ្ញុំកណាយល់ឃើញថាចេះបើតាមការអប់រំហើយក៏តាមការពិចារណាឃើញហើយយើងគួរប្រតិបត្តិចំពោះភាវៈពិតនៃធម្មជាតិគឺខ្លួនយើងនឹងថាយើងរស់នៅប្រកបដោយគុណធម៌បើស្ណាត់ជាយើងនិយាយពីលោកសង្ឃដូចតែគុណអញ្ចឹងបើមិញហ្នឹងបើថាយើងដូចថាអ្វីអ្វីទាំងអស់ដែលប្រដេចប្រគុណមានសន្តិការមិញហ្នឹងវាហាក់បីដូចជាសងំសុកណាលោកសង្ឃហាក់បីដូចជាសងំសុកផ្ទាល់ខ្លួនហើយមិនត្រឹមតែប៉ុណ្ណឹងហើយវាទៅជាត្រង់ថាចំណុចនេះទៀតត្រង់ចំណុចអសកម្មត្រង់នេះទៀតថាអាស្រ័យជាមួយនឹងបច្ច័យរបស់ពុទ្ធបរិស័ទទៅទៀតអត់បានទៅស្ទូងស្រែប៉ុន្តែអាស្រ័យបច្ច័យរបស់គេយករួចខ្លួនសងំរកតែកន្លែងបានសុកខ្ញុំកណាឃើញកន្លែងហ្នឹងមិនត្រូវជាមួយនឹងព្រះពុទ្ធទេពួកព្រះពុទ្ធហើយបាត់តែបាយព្រះអង្គដែលបានមកបន្តិចដោយសារបាបនឹងមែនប៉ុន្តែព្រះអង្គធ្វើច្រើនណាព្រះអង្គដើរប្រសាទលោកឲ្យយល់តាមភាវៈត្រឹមត្រូវពិតប្រាកដកន្លែងហ្នឹងដែលសួរខ្ញុំសួរថាតើលោកសង្ឃរាល់ថ្ងៃមានបានធ្វើអ្វីជាគុណប្រយោជន៍ព្រះពុទ្ធបាន 84,000 បទធម៌មកខាន់ទុកឲ្យយើងហើយបន្ទាប់ពីបានត្រាស់ដឹងអានឹងហើយជាព្រះធម៌ទុកជាប្រទីបបំភ្លឺផ្លូវឲ្យមនុស្សប្រព្រឹត្តយ៉ាងណាចំពោះខ្លួនឯងផងចំពោះអ្នកដទៃផងហើយនៅក្នុងពេលដែលព្រះអង្គមានជីវិតរស់នៅហ្នឹងព្រះអង្គបានយកអធរនឹងទៅពយលអ្នកដតីនឹងឲ្យអ្នកដតីនឹងគេរស់បានតាមភាពត្រឹមត្រូវក្រោយពីបានថាគេថាបានបាយគេមិនតិចមកដើម្បីកាពះតាមមួយពេលហ្នឹងណាដល់វាអញ្ចឹងប្រើទៅវិញវាអត់ខាតប្រយោជន៍ណា
อดขาดประโยชน์อันนุ่งชีระเบียบรวนน้อยประกอบได้คุณทว่าผู้ยืนยอระบากเกยให้ยืนมันได้สงอมสกเตะก็ปั้นได้ปองเมียนยลเคินทาตาสับไงนึงลูกซองจราเนี่ยได้กิจเวียปีปีกาตัวเขาตรายได้ล้วนอาศัยจะมวยนึงปัจจัยระบากปตบอสัตเนี่ยทองจะน้อยนึงสัวทาตาเฮ้ยชมบัดซัวสังทำบัดซัวทำเหมือนเตาตามกันลองบอกปุ๊บเต้ก็ปัญญาปองเมียนหยบบอลอย่างไม่จำไม่แก่ต่ำเร่เนี่ยได้อบรมกีตะบงได้เนาะสมกุลยมกนาจับรอมทองนิ่งติเนี่ยยมกนาเจียงกาประพุทธดังอัมพีประทอบใบเมินบุญปวนประทอบมาคันแต่ถ้าดัดตกมาสำแบบมนุษย์ลูกปรับตัวเตือนนั้นยังเคยน่าประทอบระบอบประพุทธดังอ้อนั้นได้ประพุทธเราเคยนั้นคือประพุทธมันได้บ้านบังคอมทีบ้านในท่าประพุทธอย่างไม่ประพุทธคนตุกเอาจีบเพลย์เอาจีบมนุษย์ดังใบรูนื้อประกอบได้ครูนจีบมนุษย์นั่นไงผู้ประพุทธบ้านตราเตือนนี่เปลี่ยนให้นะประพุทธเหมือนเมียนจีบมนุษย์จังทองจำเลยนั่งยมคืนยมบาลสังเกตติตามสังเดการะบบปฏิจจคุณยีปีท่าประพุทธนึ่งมนุษย์ยมกันนะคือคืนท่าเปลี่ยนแบบอองเมียนสังเดกาแบบนั่งคลายจากบองโอปจีบปวดรอดหรือกับปวดบอดสัตว์ต่างอ้อนั่งคือคืนน่ะปปุตดังมาวินาพเซงเนี่ยนามาวิพเซงเหม็นๆที่มนุษย์นึงปนใต้ประตามมือปุตประวัติปปุตให้มนุษย์นึงแต่มวยหายังดังให้ปปุตถ้าเติมขนมตะโกนสัตว์บ้านในตะโกนสดาจิตตะโกนสดาบ้านในทำไมปปุตรู้นึกขนมกาแต่ชีวิตรู้นึกระบอกปปุตมวยเมียนตรอบสัมบัติโฮเฮียเมียนกิธาเมียปิดไก่กองปิดตู้โซลการโฮเฮียนะเมียนเนี่ยไฮฮอมเมียนมีนมมีเนียงเมียนเนี่ยเยี่ยมยุบเยี่ยมทั้งไงนะรูปสาวแบบยานี้ได้ประพุทธบ้านนี้ก็พุทธจิมนุได้ปนแต่ได้ประพุทธตรัสดังปิดตุกนิบอมนุนังให้บรรพพุทธคอมสไบตัวเพลิดเพลินจังได้ยมกันนะจังสรบมาวิ่งจังท่าประพุทธนึ่งมนุนั่งยมกันนะคลายจะล้อมท่าก็ประพุทธจิมนุได้คลายแต่ประพุทธนึ่งมนุนั่งคลายบองโอดปุตบอสัตยึงไปมัดมันเนี่ยสลับยึงปิดแท้คือเนี่ยได้บ้านตัวตัวในการสลับมุดดับโบมันตอนบ้านซีจุ่มเรือสปุตประวัติหรือกับปุตศาสนาอาจมีการยุ่งจะลอมนี่สมัยจุลิกุลนี่จะเป็นจับจำนำอารมณ์แต่เป็นนั่งสลายจังทำไมฉลายสมโนบองมดมนึงฉลายสมโนยมอารมณ์แต่กับปุตประปุตโลกุจิมนุให้ปนใต้โลกอันใหญ่ท่ามหามนุไปปลุกประปุตโลกเมียนมหากุณฑ์ท้อใส่นกนงมนุฉะนั้นอันใหญ่บานท่าประปุตโลกมหามนุหรือก็ใส่จินต์ใส่โรกาปิดมุ้ยไดมนุขนงไปพบโลกนั่งโรคเหมือนบานเคยโดยโรคเคยมนเกย์จังโรคเมียนสมัติเพียบมนเกย์อาตมาหาโรคทามหามนุหรือก็มนุดอจ้าแตงกระเพิดปองโรคเชียมนุมนุแกหาทามนุมหาสเตโปเตียหรือก็มนุมหามนุสัมมนุสาวเตียโปจังไอกระเพียบขณีทางประพุทธโรคคือเชียมนุให้โอนโอนนิสัตหรือก็ไปเชียบรอดขมายหรือก็เนียนโยมปุตตะบอยสัตก็ใบเชียบทางประพุทธโรคคือเชียมนุแต่เนี่ยเชียมนุได้จะดังในสัจจะทอคือใจดังกาปิดนอกฉบับในธรรมจิตเฟิร์มเอาสมนัวโยมวิ้งโยมไอดอมวิ้งได้เลือกล่างของปีปัญหาประซองถ้าตาได้ชันพนเกออเธอไอซ้อตาจิปัญหาได้หรืออ่อนให้เปรียบเทียบตัวหนึ่งประสมาสามปุตตังกาปิดมาสมเลือกล่างของปีประซองสันประซองได้โลกใจหมอบบัวจะเห็นหนุ่มบงนู้คือโลกบานปิจารณาของปีปัญหาบทชีวิตโลกเคยท่าชีวิตเดิมีนกาการจะชื่อสลับจังวิกฤตตกกาปลอดประในเรียจะระบบจิตีสลายเป็นจัดกาจูบหายปลอดตัวเองจูบระบบมันจิตีสลายเป็นจัดก้าวหลังเยติเจจึงเอียดจึงอสอบกรุบการนั่งจิตตกจังโลกเมียนสิกได้เหนื่อยหน่ายโลกเมียนสิกได้ทนตรนจมวยนั่งสิกได้ตกแต่งอ่อนนี่จังเต้าโลกเมียนบ่มน้องดำใบเร่บ่มแร่จังยอมปีสิกได้ตกแต่งลายนี่ถ้าเพลามวยหน้ากลายหน้าจะรอหน้าได้อายผมดอกคลุนโลกเอาใจยมพอดอมปีกันดำได้ในมาจูเรียจนั่งสิกได้ตุกแต่งลายแต่งปวงบานโดยเฉพาะเต้าโลกบานปิจารณาเคยท่าการรู้นกนงการมกุลการนกกรุบกรงตรอบสมบัติวิมันเมนชีระบอดได้มีสระสำคัญปิปรธาระบอดแต่งอ่อนุเต้าพระทอมจีดปลายปลุลแต่งอ่อให้เปรตใบเทียคือเอาไว้เอาไว้แต่งอ่อมันอาจยกตัวบานเต้ส่งไปแต่รูปเรียงกายในคอมไทยระฟานานุจึงให้บานเนบัวก็โลกสมรจัดเล่นกรุบกรองเตะเล่นกรุบกรองตรอบสมบัติหายก็เจนจ่าเตะเจนจ่าตะโกเจนจ่าเอาบุกมาได้มาสร้างแบบพนุบัวนุครองสมณะพระสมัยสามปุตก็ไปย้อยดับใบไฟโรคเมียกีนะเพลานะได้อาจเอาไอ้กายวิจารณ์หนึ่งจัดระบบโลกบานสะอาดบ่อยสดปราศจากเนื้อเหมือนต้นคือเครื่องสร้างมองแต่งลายได้โลกอาจดอลตีบมพอดในสิกได้ตกบ้านคือรู้จ่าอัมพีจะเรียบเชียร์ที่นางแมรณะ
chẳng ai ở vậy để lô không bỏ bớt lô không thơ tam cai vị cha nâng chất có bởi giáo đồng bấy đọ chất chẳng nhòi phót ẩm phí sạch đầy lộp lớn cứ ca chọc chùm bẹ tục nông rút xùm lên khôn rút xùm phó nâng thòm mì rõm tàng lái hay ọp rôm tu miên chất cùng ai miên sạch đầy kraut khăn cho mùi nâng rút xùm lên khôn rút xùm phó nâng thòm mì rõm tàng lái hay ọp rôm tu miên chất ai phót cha ẩm phí phiếp là ngôn cứ phép ạ vị trí á, đây mình chơi mình đăng nội mạp thông mà chết bố cứ chùm ra nơi vị trí ao chùm ra láng ta mà dịa ca đồng rong ca dô rồi bọc lốt ở bàn trầm trâu hai nâng miên ca chùm ra nơi sơ sơ mà thị nâng bánh nha đâm bây ở chất ni ái miên sơ rầy phép dô chùm ra mạp thông mà chết hai rụi phót cha sẽ gây bởi càn chân phía rẽ rồi bọc nẹ bùa cứ miên đại ca lạc bỏng miên đại ca đọc luôn cho nhầm phí ca chọc chùm bẹ tê hai bà sân chùm miên bà sân ông khách lúc thuê ca nó không sử mà cùng cái đây không còn ca cái đấy có phải giáo có con đã đâm bấy chui xứng cửa đo nhận đó tới tay phần nó đầy lúc ọt trom phùm bàn vì phút miên sát khá trâu lúc tao ổng côi cơm ai trâu tao mơ tao nấu kia để ai chui kể bàn rứ có mơ kế cho mình trang mọc khuôn lúc đâm bấy đọc vì sao xay rô ca phết này chỉ vượt vì phút lúc ọt toàn bàn vì chia đôi vô phô tể phần tay đầy lại miên vào xong ổng khá để đoàn bàn lực lang tha bù hơi cứ nấu sinh nghiệm, ớt phơ ấy tặng ọ. Hãy tập bánh ba chẳng hắn, ác sai chùm mùi nâng bột tập bò sát tiết ta ở việc xóm này được ọt. Cả ta tặng ọ hắn ấy chưa ca bớt đại tha bờ xóng lô tao ngọt sai chỉ vứt chùm mùi nâng nợ đỏ tây. Vì bố lô ớt bàn tư thơ sai, ớt bàn tư bật bớt ác chì vừa cam xênh xênh đâm bay rốt bạc chùm nô rư gọt đâm bay bàn trọc xùm bạch à vây xênh xênh tặng lại tặng phương nâng mau chì xùm bạch ai cả chôn to khuôn lô tê vì bố lúc trên nạn lạc bóng cả cực cường hơi. Vẫn tay đọc bê lúc chăn hơi, lúc ọt phơi cả nâng. Và sân trên này lúc cơ tha chìa tốt đáy. Bà nạc bố nốt tì mũi mình tăng trầm ra anh cũng nổi thọc luôn ấy. Bà tha ca bất này chỉ vứt đâm bay rộng đọc luôn trên trang bê lô phẹo tô xạ mô hạ của mình miễn. Bà tha chìa nạc trầm ra nâu rộng bọc nâng tờ vĩnh hơi. Tờ nâu đời ca bân bát. กาอายุปีเนตดตัยตัวเองรู้นอกโดยกาขมิ้นสติสามปัญญาครบครองประชัยได้ปราบปรานจะดามลูกจัดตุกทาจีมหาเจ้าพระสมัยสามปุตปองลูกตรงแตรคลุนเองจึงมาครองสมัยปุตปุตอัตมาอันไอกระซ่าเคยทามิ้นกาโคสนามวยมันดังทาจีปีปุปนะกิทาปุตศาสนาคือจีปุปศักดิ์ภูมิมาทาจีกาจีจวนดอกจีบรอดมาวินิจฉัยตรงนี้ทากาโยตรงนั้นมันตอนจีกาปฏิปีปุ่นเนบัว ក្នុងពុទ្ធសាសនាពិតប្រកបនឹងមិនជាអ្នកធ្វើសក្តិភូមិជិះជាន់អ្នកដតីបើថាលោកនៅក្នុងព្រៃហ្នឹងលោករស់នៅក្នុងទីណាក៏លោករស់នៅបានក្នុងលាងព្រមក៏លោកនៅកើតលោកដកចិត្តចញ្ញំពីការជិះជាន់អ្នកដតីហើយពីព្រោះលោកវាចាការសម្រាប់ការលួយការបៀតបៀនអ្នកដតីទាំងអស់ហើយសង្រួមប៉ុន្តែអ្វីដែលលោកមាននៅក្នុងវត្តស្ទើររបស់អ្នកដតីគឺជ្រះថ្លានឹងសេចក្តីល្អនឹងអំពើល្អដែលលោកបានសាងបានធ្វើគេជួយចំមនុស្សល្អឲ្យរស់នៅលើ
มองดำใบอบรมหนึ่งขยมกันนะมีปฏิกรรมถองทาโยเตอร์สงอมซอกเบื่อทัดดำใบอบรมมันนั่งเถื่อกันลองบอกปุ๊บเลยพุทธาตีมวยคือดำใบชำระสิกระไดโยดังบอกล้วนบามันชำระสิกระไดโยดังบอกล้วนเอาเมียนปัญญาเอาเมียนกากระตรำเต๋อสัวทัดแต่พระเนี่ยเตยทำไหมวิถีแต่ประการจำแนกดังกาอ่านกาปิญาณาบานช้าหนังวิถีหาไปโดยทาโยซอกรุ่ยกลัวน่ะกบันตาดาวเปบานน่ะจำแนกดังโยเตอร์ไปโยเนี่ยเตยเนาะนุ่งเตยเชี่ยเตยกันลองอ่ะรู้เนื้อนะอาศัยหนึ่งปัจจัยระบบปุตตะบอลซัดหายทื่อไปย่อยแต่เราที่เป็นอย่างทมกันนั้นเธอกันลองมาปุตตะหายยังประจานาเต้เวียทำเต้แมนวิจิกุลนทวัดได้บุกุลเราเชื่อกู้จิตีกรุบสการะแมนกับปัญญายังเคยพิจารณาแล้วลูกสังเต้ขวัญดูเชี่ยดูเชี่ยสมเหตุเอาเกี่ยวกรุบหายนักเคยนั่งกรุบประสังทั้งบ้านบอลต่ำมองมันบ้านพัดเอาวัดได้เชี่ยทวัดปุตตะได้ศึกษาอัมพีฉบับทวัดมาเชี่ยเอาเนี่ยโดดเตยบานอยู่เลยเคยแต่ปลอดตั้งควายแต่นั้นหัวหายมันดูตั้งออกนี้นั่นก็ยืนเคยท่าเออสเปียร์ผ่านนั้นหัวหายไปหาจีบานมาเตี้ยเปียเตี้ยโกนึงจำในจีบข่อยอ่ะดอกเปี๊ยฉน้ำข่อยเตยไทม์ใบบุญแผ่มาเตี้ยเตี้ยเตยฉน้ำข่อยมือเตี้ยใบบุญแผ่มาเตี้ยเตี้ยเตยได้อะอะไปเชียร์ในกาพรฉลองมันสกอร์ครูนไอ้นั่นเนื้อแต่ได้พี่ปู่ไอ้พี่ปู่โลกก็มันบานประดอลระเบียบนั้นมันยังท่าอยู่เตยเข้ากันลองตั้งออกนี้เตยขยมมันดังจะท่าตากูเตียนอย่างไม่มาวิ้งบานจิตขยมกันนะนั่งอินได้สับไงนั่งแผลแค่ปีปอนนายมันดังเชียร์โยสัยแต่ช่วยเก๋บานจิตประกาศการมิถีนั่งเตวิญอเตปีปอนนั่งเป็นซาตีจ้องจะน้อยนั่งได้ขยมกันนะ
มียนกาเกิดทำปีนามันดังปันครวนขยมเกานาดังถ้าขยมเอียนนะผมมันเนื้อมันเนื้อละอ้อขยมประจานาอยู่ยุคครวนขยมดังหมองบัดปีนาเปียบได้ขยมเอียนดังครวนขยมบางขยมยกเลยเชี่ยตำนางเรียนนั้นวิ่งย่อตะสายวิ่งเตอร์จังบางขยมเชี่ยสายเกินเยธาแล้วประมาณทั้งไงนั้นลูกสาวอย่างซีกอดสมตัวกิจโจรมาวิ่งกิเผอเปียธาไปเชี่ยบรอดคลาดมาจำนวนในความถอบกลับหมกนั้นกอดเผอเปียธาแล้วกิเถอขณีเอาให้อามวยน้องไปเตอนาวิ่งខ្ញុំថាអូមនុស្សហើយមនុស្សកាលពីមុនថាខ្ញុំទៅចូលគណៈបពាជាជនខ្ញុំស្មានថាគេនិយាយថាខ្ញុំចូលគណៈបពាជាជននោះស្មានថាគេយល់អញ្ចឹងមែនការពិតគេប្រកាច់ប្រខូចគេប្រកាច់ប្រខូចសោះហ្នឹងណាការពិតទៅគេយល់ថាខ្ញុំមិនមែនចូលខ្ញុំប្រកូនណាមិនចូលគណៈបពាជាជនណាដល់ពេលឃើញសំនឹងទីបន្ទុនអាយបគេថាអូសំនឹងទីចូលក្នុងឯងឯងទៅណាវិញបាទខ្ញុំថាអូអំពើអាក្រក់ទាំងឡាយនៅក្នុងសង្គមហ្នឹងវាអាចរស់បានដោយសារវាមានក្រុមអាក្រក់គ្រប់ត្រតាដល់ពេលតានឹងខ្ញុំរំដោះចិត្តខ្លួនខ្ញុំវិញថាតើខ្ញុំជាប់ចម្ពាក់ជាមួយប្រជាប្រដ្ឋបែបហ្នឹងយ៉ាងណាខ្ញុំប្រកាសណាខ្ញុំគិតឃើញថាអញ្ចឹងថាឥឡូវខ្ញុំប្រកាសណារំដោះចិត្តខ្លួនឯងថាអ្វីដែលខ្ញុំយល់ថាត្រឹមត្រូវគឺខ្ញុំធ្វើដូចជាខ្ញុំបានបញ្ចេញលុយដែលជាប្រាក់ខែហ្នឹងត្រឡប់ទៅវិញខ្ញុំគ្មានចម្ពាក់ទេក្នុងចិត្តខ្ញុំត្រង់អ្នកដតីគាត់យល់យ៉ាងម៉េចគាត់ទទួលបានយ៉ាងម៉េចជារឿងរបស់គាត់ខ្ញុំថាបើប្រជាប្រដ្ឋគាត់មិនស្គាល់ភាវៈដែលជាមនុស្សល្អភាវៈដែលជាមនុស្សអាក្រក់យ៉ាងម៉េចទេมันដឹងជាថាតើភាវៈល្អនឹងរស់នៅរបៀបមិនបានព្រោះគាត់អត់យល់ផងអញ្ចឹងបានខ្ញុំបកូនណាគិតថាតើក្នុងស្ថានភាពបែបហ្នឹងខ្ញុំបកូនណាត្រូវធ្វើម៉េចខ្ញុំគិតឃើញថាខ្ញុំបកូនណាគិតឃើញថាធ្វើតែរឿងត្រឹមត្រូវត្រង់អ្នកដតីយល់យ៉ាងម៉េចខ្ញុំបកូនណាមិនដឹងព្រោះខ្ញុំអត់ផ្គាប់ចិត្តអ្នកដតីទេព្រោះអ្នកដតីមានការគិតផ្សេងពីខ្ញុំបកូនណាត្រង់ចំណុចហ្នឹងបានខ្ញុំជ្រើសរើសផ្លូវកន្លែងហ្នឹងផ្លូវកន្លែងថាបរិច្ចាគត្រឡប់ទៅវិញឲ្យវាជ្រះស្លាក់ក្នុងចិត្តថាខ្ញុំគ្មានចម្ពាក់អីអ្នកណាទេផងចំណុចហ្នឹងបានខ្ញុំនឹកឃើញដល់ប្រសងថាចុះបិណ្ឌបាតរាល់ថ្ងៃមានកន្លែងខ្លះនឹងឃើញមានឡានមានអីរស់នៅស្រួលជាងប្រជាពលរដ្ឋសាមញ្ញធម្មតាទៅទៀតហើយពុំឃើញអីសោះក្រៅតែពីកវិះទឹកស្វិចស្វិចហ្នឹងពុំបានឃើញជាប្រយលឲ្យឃើញពីសច្ចធម៌ដែលមាននៅក្នុងធម្មជាតិពិតផងថាតើទៅកន្លងប្រពុតយ៉ាងណាសូមកន្លែងហ្នឹងសូមការចាប់អារម្មណ៍ពីប្រជាជនផងពោលថាកណ្ដាគឺឃើញថាដូចមានសំណួរច្រើនបានគឺថាមានចម្ងល់យ៉ាងច្រើនតាក់ទងនឹងពុទ្ធសាសនានេះហើយការដែលមានចម្ងល់ទាំងឡាយនេះគឺក៏ចង់ឲ្យពុទ្ធបរិស័ទបងប្អូនប្រជាពលរដ្ឋយើងយល់ឲ្យបានច្បាស់ទៅតាមគន្លងនៃពុទ្ធសាសនាដែរដែលលោកខំវិស្នាបានណៃចង់លើកពីប្រសងអញ្ចឹងដែលថាប្រសងធម្មតាដែលគិតឃើញថាទៅបួសជាប្រសងនឹងបាននៃការលះបង់នៃសេចក្តីត្រូវការដែលជាមនុស្សខុសពីមនុស្សធម្មតាច្រើនហើយដែលថាព្រះពុទ្ធមានតែបាតតែមួយនៃដំណើរជីវិតរបស់ព្រះពុទ្ធហើយទិសដៅរបស់ព្រះសង្ឃនឹងគឺសម្រាប់តែផ្សព្វផ្សាយមេត្តាធម៌ទេអញ្ចឹងតកតងនឹងសំណួរមួយចំនួនទៅបដិជនខ្ញុំប្រកាសណាក៏សូមអធិស្ឋានដូចបងប្អូនប្រជាពលរដ្ឋប្រិមិត្តមិត្តអ្នកស្ដាប់កម្មវិធីវិភាសាថ្ងៃនេះដែរនៅពេលដែលមានសំណួរជាច្រើននៅលើបដិជនក្នុងរយៈពេលជិត2ម៉ោងហើយសូមឲ្យបដិជនមានសកម្មភាពបន្តទៀតហើយនឹងខ្ញុំក៏ណាមានសំណួរទៅលោកវិក្មិនខំវិស្នាបន្ថែមទៀតណាសូមពោសូមអរគុណអេសិនសូមអរគុណញោមដែលបានលើកឡើងសំណួរនេះចំពោះរឿងអាដាមផ្ទាល់ខ្លួនអាត្មាមិនចូលលូកឡន់ទេអំពីជាមួយញោមអាដាមហើយនិងជាមួយញោមអាដាមសំរងស៊ីថាតើវាមានបញ្ហាយ៉ាងណានោះទុកឲ្យប្រជាពលរដ្ឋគាត់មានវិច្ឆ័យខ្លួនឯងចុះពីព្រោះតួនាទីផងអាត្មាគាត់តែជាអ្នកចូលរួមដែរជាពលរដ្ឋដែរដែលត្រូវតែដឹងថាតើអ្នកទាំងអស់គ្នាកំពុងធ្វើអីនៅក្នុងប្រទេសកម្ពុជាអពហើយបើប៉ះសិនជាដើរផ្លូវត្រូវអាចូលរួមបើដើរផ្លូវមិនត្រឹមត្រូវក៏នាំឲ្យប្រជាពលរដ្ឋសពថាប្រជាពលរដ្ឋលេងគ្រប់ត្រួតប៉ុណ្្នឹងឯងពីព្រោះថាកាលណាដើរផ្លូវខុសគឺយើងការទុកដើរផ្លូវត្រូវគឺយើងបានសុខទាំងអស់គ្នាពួកអញ្ចឹងវិលមកត្រឡប់កន្លែងអ្នកបួសដែលញោមអាចដំបានលើកឡើងអញ្ចឹងថ្មាគិតថាញោមមានការឆ្លុះបញ្ចាំងទៅលើសង្គមយើងច្រើនហើយសមជាអ្នកដឹកនាំដ៏ល្អម្នាក់ដែលស្គាល់អំពីស្ថានភាពនៅក្នុងស្រុកយើងគ្រប់កន្លែងទាំងអស់ទាំងស្ថាបប្រជាជនទាំងស្ថាបនយោបាយនិងស្ថាបប្រសង់អញ្ចឹងត្រង់នេះមិនងាយគេសង្កេតឃើញទេបានថាញោមសង្កេតឃើញអញ្ចឹងអាត្មាសូមកោតសរសើរក្នុងនាមអាត្មាផ្ទាល់ខ្លួនចុះពោសូមកោតសរសើរដែលថាញោមបានឃើញបញ្ហានេះតាំងក៏ពិតទៅអាត្មាឃើញដែរអាត្មាបួសនៅក្នុងពុទ្ធសាសនាមែនអាត្មាក៏ឃើញថាបច្ចុប្បន្ននេះក៏កំពុងតែមានបញ្ហានឹងដូចតែញោមបានលើកឡើងអញ្ចឹងត្រង់នេះឯងដែលអាត្មាជំរុញចិត្តឲ្យអាត្មាបង្កើតនៅសមាគមផ
ផ្ទាល់ខ្លួនមួយដែលឈ្មោះថាសមណសង្គ្រោះគ្មានព្រំដែនក៏ប្រយោជន៍ដើម្បីរួបរួមប្រសង់ដែលលោកមានសមាទិដ្ឋិគឺការយល់ត្រូវមានការសិក្សាចេះអប់ចេះដឹងច្រើនក៏ប្រយោជន៍ដើម្បីផ្សព្វផ្សាយពង្រីកតតគ្នាទៅដល់អ្នកបួសទាំងឡាយដែរតែអ្នកបួសក្នុងចំនួនថ្មីដែលលោកមានការចេះដឹងតិចអាការចេះដឹងតិចនេះឯងធ្វើឲ្យមានការយល់ខុសកាលណាមានការយល់ខុសរមែងមានការគិតខុសធ្វើខុសនិយាយខុសរហូតដល់ខុសចុងក្រោយដែលអាត្មាបានរៀបរាប់ពីកតុយមកអញ្ចឹងរហូតដល់បុះជាសងហើយនឹងនៅតែមានការប្រព្រឹត្តមិនត្រឹមត្រូវព្រោះដូចជាដែលញោមបានលើកឡើងអញ្ចឹងតាមការពិតទៅជីវិតរបស់អ្នកបុះគឺគ្មានអ្វីក្រៅពីការព្យាយាមលះបង់ហើយនឹងការឲ្យនោះទេមានតែពីរហ្នឹងទេលះបង់ហើយនឹងការឲ្យលះបង់ឬលះបង់អ្វីលះបង់សេចក្តីអាក្រក់ដែលមាននៅក្នុងខ្លួនឲ្យគឺឲ្យនៅអ្វីឲ្យនៅអាសេចក្តីល្អទៅដល់អ្នកដទៃហើយនឹងចម្រើនមកវិញក៏នៅតែសេចក្តីល្អនឹងផងដែរអញ្ចឹងបើអ្នកបួសលោកសំដែងថាមានដល់ទៅ6ប្រការនោះហើយប្រភេទផ្សេងផ្សេងគ្នាទៀតប៉ុន្តែប្រភេទដែលល្អនោះគឺឧបនិស្សរណាអ្នកបួសសាងសុខរំដោះពីទុក្ខវត្តសង្សារតាមធម៌វិន័យព្រះសាសនាចែងចារប្រមាណធ្វើបានសពបើគេក្រៅពីនោះដូចជាឧបមួយយិកាបួសងងឹតងងល់មិនយល់ព្រះធម៌វិន័យឡើយនរណាដាស់តឿនធ្វើប្រងើយត្រាច់ហើទៅចិត្តផុនគាត់ជាអ្នកធំចឹងទៅបើថាអ្នកបួសខ្ញុំកណ្ណាកន្លែងហ្នឹងឃើញលោកធំទៀតលោកធំសពថ្ងៃហ្នឹងគាត់ឆ្លៀតទៅបួសទៀតណាគាត់ឆ្លៀតទៅបួសដើម្បីតេទៀងសមានចិត្តរបស់ប្រជាពលរដ្ឋហើយគាត់អត់ទាំងយល់ស្អីផងពីរឿងបួសហ្នឹងបួសបានមកទឹកមិនស្រួលទៅកវាសទឹកឲ្យគេទៀតមិននឹងយល់ស្អីផងកវាសទឹកឲ្យគេហើយថតរូបហ្នឹងយកមកចុះផ្សាយនៅក្នុងទស្សនាវដ្តីឬក៏ប្រវត្តិរបស់ខ្លួនហ្នឹងទៅទៀតខ្ញុំថាអូសង្គមខ្មែរចាប់ផ្ដើមដល់កបោតាខ្ញុំកណាចេះតែនឹកឃើញថាអីទៅដល់ឋានៈកាហ្នឹងបានខ្ញុំកណារៀបចំកម្មវិធីហ្នឹងចំណាយលុយខ្លួនឯងពីណាយល់យ៉ាងម៉េចយល់តែខ្ញុំកណាធ្វើឲ្យជ្រះសម្បាពីក្នុងចិត្តរបស់ខ្លួនឥឡូវជូនទៅលោកសរមមិញដូចចង់មានយោបល់ដែរតើតើនឹងការបកស្រាយរបស់ដេគុណនិយាយពីប្រសងខ្ញុំកណាស្ដាប់បានឃើញថាដេគុណថាការបួសជាប្រសងមាន6ប្រភេទទេដេគុណណាខ្ញុំកណាវាមិនចាំត្រង់ណាដែរប៉ុន្តែដេគុណនិយាយថាដែរប្រភេទល្អបំផុតគឺការប្រភេទទី6ហ្នឹងហើយប្រភេទទី6ខ្ញុំស្ដាប់តាមសង្ឃាបដិការរបស់បដិជគុណថាការបួសដូចជាឲ្យសេចក្តីសុខសំសុខយ៉ាងម៉េចទេតែខ្ញុំមិនទាន់យល់ច្បាស់ពីត្រង់ហ្នឹងទេប៉ុន្តែខ្ញុំកណាចាប់អារម្មណ៍ឮថាបួសរកសេចក្តីសុខអាការដែលបួសរកសេចក្តីសុខហ្នឹងឯងដែលខ្ញុំកណាថាយល់ខុសតាមកន្លងរបស់ព្រះពុទ្ធហើយព្រះពុទ្ធដូចខ្ញុំកណាបានបញ្ជាក់ខាងដើមអញ្ចឹងព្រះសង្ឃជាសាវករបស់ព្រះពុទ្ធសាវករបស់ព្រះពុទ្ធនឹងបានន័យថាយ៉ាងម៉េចគឺតួនាទីរបស់ព្រះសង្ឃទាំងអស់នឹងដែលបានយល់ដឹងពីព្រះធម៌ដែលព្រះពុទ្ធទ្រទុកឲ្យ 84,000 ព្រះធម៌មកខាន់នឹងដើម្បីបង្ហាញជាផ្លូវប្រោះដល់សត្វលោកដល់មនុស្សលោកនឹងឲ្យប្រកបទៅតាមផ្លូវធម៌នឹងអញ្ចឹងបានន័យថាយ៉ាងម៉េចគឺព្រះពុទ្ធដែលឲ្យមានសាវករបស់ព្រះពុទ្ធនឹងសម្រាប់ផ្សព្វផ្សាយនៅមេត្តាធម៌ដែលជាព្រះសង្ឃនឹងអញ្ចឹងត្រង់ចំណុចដែលបដិជគុណថាបួសយកដើម្បីសុខនឹងខ្ញុំគិតឃើញថាបួសដើម្បីសុខនឹងបួសចាំនៅវត្តឲ្យគេយកចង្ហាន់ទៅឲ្យឬក៏របៀបយ៉ាងម៉េចដោយលោកវាសនាថាធម្មតាជាប្រសងត្រូវបានទទួលជាចង្ហាន់ដូចជាបាយនំនែកមួយចំនួននឹងដែលប្រសងមិនដឹងថារកអីនឹងចាំតែអញ្ចឹងឬក៏ថាសុខបែបនឹងឬក៏សុខយ៉ាងណាសូមឲ្យបដិជនជួយបញ្ជាក់ត្រង់នឹងបន្ថែមផងពោពោសូមចម្រើនពរញោមអ្នកសម្របសម្រួលពោដែរត្រង់ពេលនេះល្អណាស់ដែលញាតញោមពុទ្ធបរិស័ទក៏ដូចជាអនកាន់ពុទ្ធសាសនានៅក្នុងកម្ពុជារដ្ឋមូលក៏បីដឹងនៅក្នុងសង្គមខ្មែរយើងសពថ្ងៃនេះបើតាមអាត្មាសិក្សាមើលទៅឃើញមានរឿងបោកប្រាស់ច្រើនមានរឿងបោកប្រាស់ច្រើនណាស់តាំងពីសង្គមប្រសពទូទៅរហូតដល់ចូលមកដល់ក្នុងស្ថាប័នពុទ្ធសាសនាយើងអាត្មាមិននិយាយដល់សាសនាដទៃទេអរិយការប៉ះពាល់នឹងសាច់ទៅលើមនុស្សចេះប្រាសតិនិសម្បញ្ញៈផុនខ្លួនត្រេះរិះមុននឹងជឿទៅលើអ្វីមួយចុះក៏ប៉ុន្តែអាត្មាក៏នៅបញ្ជាក់ថានៅក្នុងសង្គមខ្មែរយើងសពថ្ងៃមានរឿងបោកប្រាស់ច្រើននៅក្នុងសង្គមបសក់ដើម្បីបានចំណេញគេរកស៊ីបោកប្រាស់គ្នាហើយចង់បានរស់គេកេងចំណេញគ្នាហើយនៅក្នុងឆាកនយោបាយក៏ដូចគ្នាដូចអ្នកខ្លះអត់ដែលជឿពុទ្ធសាសនាប៉ុនជំរាកសក់សោះទៅខ្លែងខ្លួនធ្វើជាអ្នកស្រឡាញ់អ្នកគោរពរាប់អានពុទ្ធសាសនាដើម្បីបោកប្រជារាស្ត្រប្រជាជនខ្មែរដែលជាអ្នកស្រឡាញ់ស្នេហាពុទ្ធសាសនាពិតប្រាកដដែលធ្វើឲ្យប៉ុន្តែដល់ពេលបោកប្រាស់ចឹងទៅធ្វើឲ្យពុទ្ធសាសនាមិនបានរីកចម្រើនរីកចម្រើនតែសម្ភារៈក៏ប៉ុន្តែអ្វីដែលជាការពិតនៃពុទ្ធសាសនាបានចាប់ផ្ដើមបាត់បង់ផ្សាងលេខហៅ disappear
ចាញ់ខ្ញុំពីប្រទេសកម្ពុជាជាបន្តិចម្ដងបន្តិចម្ដងហើយមាននៅរបស់ថ្មីជាច្រើនដែលចូលមកដល់ក្នុងស្រុកខ្មែរយើងទាំងជំនឿទាំងវប្បធម៌នេះគឺជារឿងគ្រោះថ្នាក់ដ៏ធំមួយរបស់ប្រជាជាតិយើងក៏ដូចជាពុទ្ធសាសនាដែលការពិតត្រូវបានបាត់បង់ហើយការមិនពិតត្រូវបានរីចម្រើនឡើងចូលមកដល់កត្តានេះអាត្មាចង់និយាយអំពីកត្តាចំណុចអ្នកបួសពុទ្ធបរិស័ទយើងគួរក៏បីស្គាល់ឲ្យបានច្បាស់អំពីអ្នកបួសពីព្រោះសប្តាហ៍ថ្ងៃនេះមានអ្នកបួសប្រភេទខ្លះមិនមែនបំរើឲ្យពុទ្ធសាសនាពិតប្រាកដទេតែបំរើឲ្យនានាការឬក៏គោលការណ៍អ្វីមួយយ៉ាងតែវាមិនមែនជាការពិតប្រាកដហើយខ្លះទៀតបួសដើម្បីសន្សំទ្រព្យសន្សំសម្បត្តិនៅក្នុងពុទ្ធសាសនាខ្លះទៀតបួសចិញ្ចឹមជីវិតឲ្យតែបានរស់ទោះបីជាអ្នកប្រកបគង់ឲ្យខ្លួននោះមានសេចក្តីលំបាកតោកយ៉ាកយ៉ាងណាក៏ធម្មតាហៅថាបួសដើម្បីបានតែលៀបសការៈនិងយសស័ក្តិហើយសេចក្តីល្អនៃពុទ្ធសាសនាមិនបាននាំគ្នាថែរក្សាមិនបាននាំគ្នាប្រព្រឹត្តបដិបត្តិដើម្បីថែរក្សានៅការពិតនៃសច្ចធម៌ដើម្បីធ្វើមនុស្សសត្វឲ្យរួចផុតចាកទុក្ខនោះមិនមានទេអញ្ចឹងឆ្លៀតឱកាសពេលនេះក៏សូមអំពាវនាវដល់ប្រជាជនខ្មែរអ្នកស្រឡាញ់ពុទ្ធសាសនាដែលគប្បីប្រើវិចារណញ្ញាណស្គាល់មនុស្សនៅក្នុងសង្គមឲ្យបានច្បាស់ហើយនឹងស្គាល់ការពិតនៃពុទ្ធសាសនាថាតើពុទ្ធសាសនារបស់យើងបែបណាដោយការសិក្សាសូត្ររៀនបន្ថែមទៀតអញ្ចឹងសូមចូលរួមបច្ចៈកលែងអ្នកបួសមាន6ប្រភេទហើយញាតិញោមពុទ្ធបរិស័ទនឹងសង្កេតមើលទៅនឹងស្គាល់ថាជនហ្នឹងមកបួសដើម្បីអីហើយគួរគ្រប់តរតទៅទៀតឬក៏ត្រូវលះបង់ដើម្បីឲ្យពុទ្ធសាសនាការពិតរបស់ប្រពុទ្ធជាម្ចាស់មានតម្លៃនៅក្នុងប្រទេសកម្ពុជាយើងដែលជាវប្បធម៌ដ៏ល្អរុងរឿងទី1អ្នកបួសមាន6ទី1ឧបជីវិកាបួសចិញ្ចឹមជីវិតបាយទឹកវិសិដ្ឋច្រើនអណែកមិនបាច់ធ្វើស្រែស្រូវដងជែកឆាន់ដេឆាន់ដេមិនចេះខ្វះអ្នកបួសប្រភេទហ្នឹងគឺបួសគន់តែចិញ្ចឹមជីវិតទេដោយសារកាត់គិតឃើញថាអ្នកបួសគឺអាចចិញ្ចឹមជីវិតបានស្រួលក្នុងសង្គមខ្មែរហ្នឹងដោយសារមានពុទ្ធបរិស័ទច្រើនរាប់អានអញ្ចឹងហើយគាត់ឆ្លៀតពេលហ្នឹងគាត់មកបួសដើម្បីចិញ្ចឹមជីវិតដើម្បីរកលាភសក្ការៈទី2ឧបទូសិកាបួសប្រទុះប្រឆាំងសាសនាព្រះចិនស្រីមានទាំងសាស្ត្រាវុធកំភ្លើងខ្លីធ្លាក់ទៅអវិជ័យរងទុក្ខាអ្នកហ្នឹងគាត់មកបួសហ្នឹងមិនមកបួសដើម្បីបំរើពុទ្ធសាសនាគោលការណ៍ពុទ្ធទេគាត់មកបួសដើម្បីបំរើគោលការណ៍បកគាត់ដើម្បីបំរើគ្នាគាត់ខ្ញុំគាត់ឬក៏សាសនាគាត់ដើម្បីធ្វើឲ្យពុទ្ធសាសនាចុះខ្សោយចុះទន់ជ្រាយតែប៉ុណ្ណឹងនឹងទី2ទី3ឧបកៃលិកាបួសលេងសើចសប្បាយក្អាកក្អាយពេញសំនួនលេងរែកលេងអុកលេងលបែងឆ្នោតអបាយ4គ្មានកិត្តសាងខ្លួនសាងនិស័យអានឹងអ្នកបួសហ្នឹងកិត្តតលេងបួសមករឿងតលេងកីឡាលេងស្អីតតស្អីតតបាល់ហូកជ្រាវដូចក្មេងជេចាចរស់នៅក្នុងសក្តីប្រមាថបានចាហានគេមកឆានហើយនាំគ្នាលេងអញ្ចឹងទៅទី4ឧបមួយយិកាបួសងងឹតងល់មិនយល់ព្រះធម៌វិន័យឡើយនរណាដាស់តឿនធ្វើបង្អើយត្រាច់ហើទៅចាប់ផលខ្លួនបើថាកាត់ធ្វើខុសគាត់មានតួនាទីដឹកនាំគេថ្នាក់មេគុណអនុគុណឬក៏បេចារិកាឬក៏មន្ត្រីសង្ឃថ្នាក់ណាមួយចឹងទៅគាត់អាងអំណាចគាត់នឹងគាត់ធ្វើអីអត្តនោម័តគាត់អាចបានភ្លេចគិតថាតើអាការសម្ដែងចិត្តផលគាត់នឹងត្រឹមត្រូវពុទ្ធវាទឬក៏ពុទ្ធានុញ្ញាតដែរឬអត់អត់គិតទេសំខាន់គាត់ថាត្រូវគាត់ថាខុសខុសទៅខ្លួនពួកគាត់អានឹងគឺជារឿងបញ្ហាមួយដែរមួយទៀតឧបចិន្នកាបុសសន្សំទ្រពប្រមូលគ្រប់សពទ្រពថ្មីចាស់បានមានក្រាស់ក្រែលប្រែក្រឡាស់លែងនឹកនៀព្រះទៅផ្ទះហើយបើថាគាត់មកបួសនឹងបានទួនាទីបេចារិកាបានទួនាទីព្រះអនុគុណមេគុណបានទួនាទីជាសម្ដេចព្រះសង្ឃរាជឬក៏ឋានៈណាមួយមិនថានៅស្រុកយើងនៅស្រុកគេទេអ្នកបួសហ្នឹងគឺថាគាត់មកនឹងដើម្បីសន្សំទ្រព្យគាត់ឃើញឱកាសដែលគាត់អាចសន្សំទ្រព្យបានមានគេជឿគាត់ច្រើនគេគាត់ធ្វើអាកប្បកិរិយាណាមួយឲ្យគេជ្រះថ្លាគាត់ធ្វើជាអ្នកចេះដឹងអាងគាត់បួសចាស់បួសអីចឹងលើកតម្កើងខ្លួនធ្វើជាអិសីលើកតម្កើងខ្លួនធ្វើជាគ្រូចូលឬក៏មានមន្តអាគមគាត់បើប្រោះទឹកប្រោះស្អីគេដើម្បីទៅខ្លួនឯងអស់ចាអញ្ចឹងណាដោយឧត្រិមនុស្សធម៌ដើម្បីបានលៀបសុការៈនឹងដល់ពេលបានច្រើនបានលុយ1000ដុល្លារច្រើនសឹកព្រោះកាពន់នេះគឺជាអ្នកបួសមួយដែលមិនមែនជាអ្នកបួសពិតនៅក្នុងពុទ្ធសាសនាទេទាំង5នេះដែលអ្នកបួសទាំង5នេះឯងគឺជាជ្រៃឬក៏ជាច្រេះឬក៏ជាស្នំដែលបោកលៀបពុទ្ធសាសនាឲ្យពុកផុយស្អុយរលួយដូច្នេះហើយពុទ្ធបរិស័ទអ្នកឧបត្ថម្ភបច្ច័យ4ទាំងឡាយក៏បីស្គាល់នៅអ្នកបួសទាំងប្រមាណប្រភេទនេះមិនចេះថាឃើញស្បង់ក្រហមភ្លឺភ្លឺពណ៌ពណ៌គួរតែឲ្យតម្លៃនោះទេបើសិនជាយើងនៅតែនាំគ្នាគាំទ្រនៅតែគោរពប្រតិបត្តិជនពួកប្រភេទនេះ
ពួកជនប្រភេទទាំង5ពួកនេះឯងបានឱកាសបំផ្លាញពុទ្ធសាសនាយើងឲ្យរីងស្ងួតឲ្យរីងរៃហើយអ្នកដែលញាតិញោមពុទ្ធបរិស័ទក៏បីគាំទ្រគឺអ្នកបុស្ទី6ឧបនិស្សរណាបុស្សាសុខក្រុមដោះពីទុកវត្តសង្សាបានន័យថាកត់នឿយណាយនឹងការកើតចាស់ឈឺស្លាប់កត់នឿយណាយនឹងអំពើអាក្រក់និងសេចក្តីអាក្រក់នឿយណាយនឹងសេចក្តីលោភលន់និងការឈ្លោះទាស់ទែងបៀតបៀនគ្នានឿយណាយនឹងភាពអវិជ្ជាគឺភាពល្ងង់ខ្លៅចឹងហើយគាត់មកបួសដើម្បីចម្រើននៅវិជ្ជាដើម្បីធ្វើខ្លួនឲ្យស្អាតបរិសុទ្ធប្រះចាកសេចក្តីអាក្រក់ដើម្បីរំដោះពីទុកវត្តសង្សារហើយប្រព្រឹត្តបដិបត្តិតាមធម៌វិន័យព្រះសាស្តាចែងចារប៉ុន្មានលោកព្យាយាមធ្វើឲ្យបានសពបើអង្គខ្លះលោកចេះដឹងអត់តន់សពលោកព្យាយាមទៀតអញ្ចឹងណានឹងឲ្យតែតាំងចិត្តដើម្បីប្រព្រឹត្តត្រឹមត្រូវការប្រើប្រាស់បច្ច័យ4ដែលញាតញោមឧបត្ថម្ភនេះគឺលោកមិនតន់មិនឈ្មោះថាជាមនុស្សអាក្រក់ទេដែលជាមនុស្សដែលពុទ្ធបរិស័ទក៏បីគ្រប់ត្រអញ្ចឹងលោកទី1លោកព្យាយាមធ្វើឲ្យខ្លួនលោករួចផុតចាកទុកហើយទី2លោកនាំឲ្យចំណេះដឹងដែលលោកបានចេះដឹងនេះឯងស្បផ្សាយមេត្តាករុណាមុទិតាឧបេក្ខាចោះទៅជួយដល់សហគមន៍ចោះទៅជួយដល់មនុស្សជាតិទូទៅដើម្បីឲ្យយល់ដឹងអំពីតម្លៃនៃសច្ចធម៌តម្លៃនៃគុណធម៌អញ្ចឹងនៃគុណធម៌អញ្ចឹងនេះហើយអ្នក6យ៉ាងខ្ញុំណាពរមានប៉ុណ្ណឹងអញ្ចឹងអាត្មាសូមវិលចូលមកកន្លែងគុណធម៌នៃការរស់នៅរបស់មនុស្សបន្តិចដែលប្រពុតលោកឲ្យផ្សព្វផ្សាយឲ្យមនុស្សរស់នៅក្នុងគុណធម៌ពលពោះថាគុណធម៌ហ្នឹងវាមានតម្លៃនៃការធ្វើជីវិតនៃការរស់នៅហ្នឹងឲ្យវាមានតម្លៃអញ្ចឹងតើគុណធម៌អីខ្លះដែលប្រពុតជាម្ចាស់លោកបង្រៀនអប់រំដល់មនុស្សឲ្យរស់នៅតើគុណធម៌នៃការរស់នៅបែបរបៀបណាខ្លះសូមឆ្លៀតបន្តិចដែរចំណុចហ្នឹងខ្ញុំមានកំណត់ទស្សនៈច្រើនហើយខ្ញុំក៏មានបំណងស្រ័យចំពោះទស្សនៈអស់ហ្នឹងដែរក៏ប៉ុន្តែខ្ញុំចង់ឲ្យដឹកគុណធ្វើការបកស្រ័យវិញខ្ញុំសួរថាហេតុអ្វីបានជាយើងត្រូវមានព្រំវិហារធរហេតុអ្វីក៏យើងត្រូវតែមានសេចក្តីល្អនៅក្នុងខ្លួនអាត្រូវមានហ្នឹងមិនមែនរឿងស្រួលទេពីព្រោះរឿងពិបាកចិត្តអាហ្នឹងព្រោះអីព្រោះយើងត្រូវសង្កត់ឧទាហរណ៍ថាយើងចង់លោភលោភភ្លាមយើងត្រូវសង្កត់តែពេលសង្កត់យើងពិបាកក្នុងខ្លួនយើងពិបាកដល់តែពេលណាបើឧបមាថាយើងកុហកគេភ្លាមបើយើងកុហកគេភ្លាមឧបមាថាលក់ដីទិញមកប្រពន្ធណាបើយើងភូតគេថាប្រពន្ធណត្រឡប់ត្រលិនចេញចុះឃើញលុយបានមកភ្លាមសប្បាយចិត្តភ្លាមហើយដល់ពេលណាយើងមិនព្រមធ្វើអារឿងហ្នឹងຕົកកើតមកភ្លាមព្រោះវាអត់បានលុយត្រង់ចំណុចហ្នឹងដែរពុទ្ធបរិស័ទក៏លេចឃើញថាអាចធ្វើល្អឃើញតែវាហិនហោចឃើញតែមិនបានធ្លាប់សម្បានហើយបើពុទ្ធសាសនាបញ្យល់ឃើញថាហេទៅថ្ងៃមុខក៏វាបានសុខឬក៏ទៅថ្ងៃមុខឬក៏ទៅជាតិក្រោយវាបានសុខគឺថាតម្លៃរបស់ពុទ្ធសាសនាចុះត្មងចុះត្រង់ថាហើយចុះគេក៏បានសុខដែរຕົកនៅថ្ងៃមុខប៉ុន្តែសុខឥឡូវដែរនោះគេក៏សុខដែរបានលុយបានអីយកមកចាយឥឡូវដែរវាទូទាត់ថ្ងៃຕົកថ្ងៃមុខវាដូចតែគ្នាយើងអត់លះហេមលះហាមក្នុងពេលបច្ចុប្បន្នណាដល់ពេលថ្ងៃមុខមកបានសុខយូរហើយជួនកាលមិនទាំងឃើញទៀតផងអញ្ចឹងខ្ជិលធ្វើដែលយើងចេះតែអប់រំថាឲ្យមានព្រមវិហារធម៌ត្រូវចេះឈ្នះខ្លួនឯងត្រូវចេះធ្វើសេចក្តីល្អចំពោះអ្នកដទៃសិតតែរឿងលំបាកទាំងអស់ពីព្រោះវាសង្កត់ចិត្តដល់ពេលមនុស្សគេអត់ចង់អញ្ចឹងបើថាគេចង់បាញ់ពីណាគេទៅបាញ់ហ្មងគេចង់ជីកលានប្រឆាក់ទឹកដាក់ពីណាគេធ្វើទៅគេសប្បាយឃើញភ្លាមភ្លាមហើយដល់ពេលយើងគិតទៅពីរស់នៅក្នុងការសង្កត់ចិត្តអប់រំចិត្តទៀងទាចិត្តឲ្យស្រួលថាហេតុអីរស់នៅក្នុងសេចក្តីទុក្ខជារៀងរាល់ថ្ងៃហ្នឹងលំបាកហ្នឹងធ្វើតាមចិត្តទៅខ្ញុំបកូនណាត្រង់កន្លែងរឿងថាធ្វើល្អនៅថ្ងៃហ្នឹងសេចក្តីសុខនឹងកើតមិនខានទេនៅថ្ងៃណាមួយមិនខានត្រង់កន្លែងហ្នឹងខ្ញុំសូមបដិសេធបន្តិចណាការពិតមែនការពិតនៅបើយើងវិភាគទៅមែនបើគិតពីរឿងតាមច្បាប់ធម្មជាតិអ្វីអ្វីទាំងអស់សេចក្តីសុខសេចក្តីទុក្ខទាំងអស់វាកើតដោយវាមានកម្មជាបច្ច័យរបស់វាដល់តែពេលណាយើងធ្វើទៅគឺវានឹងឲ្យជាបច្ច័យទៅតាមច្បាប់ធម្មជាតិរបស់វាក៏ពិតមែនក៏ប៉ុន្តែខ្ញុំឃើញថាបើតាមការសិក្សាអប់រំពីទ្រឹស្ដីរបស់ព្រះពុទ្ធដែលខ្ញុំបានសិក្សាខ្ញុំឃើញថាអញ្ចេះទេយើងបែងចែកឲ្យបានអំពីមនុស្សល្អមនុស្សល្អសេចក្តីទុក្ខទាំងឡាយគឺកើតដោយវិបដិសារីសេចក្តីទុក្ខទាំងឡាយគឺកើតដោយវិបដិសារីមានន័យថាយើងបានធ្វើអំពើអាក្រក់ភ្លាមអាក្នុងចិត្តរបស់យើងដឹងភ្លាមតែយើងរលឹកដឹងភ្លាមវាមានបន្ទិលសង្ស័យវាមិនអស់ចិត្តវាដូចមិនស្រួលដល់ពេលយើងជាមនុស្សអាក្រក់យើងបង្រៀនចិត្តយើងឲ្យធ្លាក់ចូលទៅក្នុងនោះមនុស្សដេតឆាណោនោះគឺថាពេលណាគេមិនថាឲ្យគេមិនដឹងអត់មានវិបដិសារីទេបើសិនណាជាពួកម៉ាកុំរាប់អានគ្នាមនុស្សរបៀបតែគ្មានវិបដិសារីមនុស្សមានស្រីច្រើនរួចស្រឡាញ់ស្រីរួចបោះពីមួយទៅមួយក្នុងតំណាក់តំណងពួកម៉ាក៏អត់មានចេះឈឺចាប់ទេមនុស្សអញ្ចឹងគឺកុំរាប់អានក៏ប៉ុន្តែបើតាមធម៌ពុទ្ធថាកុំឲ្យរាប់អានហ្នឹងអសិលធម៌ទៀតយើងអ្នកមិនរាប់អានហ្នឹង
បើសិនណាជាយើងជាមនុស្សដែលមានសីលធម៌ឃើញអញ្ចឹងរាប់អានហើយទាញគេអប់រំគេនោះគឺជាគុណធម៌របស់មនុស្សទៀតសួរថាជួនកាលយើងអប់រំទៅគេស្ដីឲ្យយើងហេតុអ្វីបានជាយើងនៅតែអប់រំពីព្រោះយើងបានបំពេញសេចក្តីល្អអាវិបដិសារីនៅក្នុងខ្លួនយើងយើងអត់មានត្រង់កន្លែងហ្នឹងដែលធ្វើធ្វើអំពើល្អព្រមកើតសេចក្តីសុខពីព្រោះបើយើងអប់រំមនុស្សថាហេបើយើងធ្វើល្អពីឥឡូវហ្នឹងទៅថ្ងៃក្រោយនឹងកើតធម៌សម្បត្តិប្រពុតមានឲ្យចំណាយទៅលើធម៌សម្បត្តិឯណាសេចក្តីសុខមិនមែនកើតលើអនុងឯណាបើយើងបដៅពុទ្ធបរិស័ទថាឲ្យធ្វើសេចក្តីល្អថ្ងៃនោះទៅថ្ងៃនេះទៅធម៌សម្បត្តិយសស័កនឹងកើតមានពីពេលក្រោយមកអាកន្លែងហ្នឹងវាហាក់បីដូចជាយើងបង្រៀនមនុស្សឲ្យជាប់ជាមួយនឹងរបស់ដែលមិនត្រូវការដូចមន់វិជុលគ្នាដដើមដុំមាសអញ្ចឹងប្រពុតមើលមកឃើញយើងដដើមធម៌សម្បត្តិគ្នាដូចមន់ជុលគ្នាដដើមដុំមាសយកមកធ្វើអីមន់មានចេះស៊ីដុំមាសឯណាប៉ុន្តែវាច្រឡំទាំងអស់គ្នានោះច្រឡំអាដាតាខាងក្នុងនោះថាខ្លួនយើងត្រូវការហ្នឹងកន្លែងហ្នឹងដែលខ្ញុំឃើញពុទ្ធបរិស័ទឃើញអ្នកដែលផ្សាយសាសនាទាំងឡាយចេះតែអប់រំមនុស្សថាឲ្យប្រឹងធ្វើល្អទៅថ្ងៃក្រោយគង់តែបានចេះបានចុះសេចក្តីសុខសេចក្តីទុក្ខទាំងឡាយគឺកើតឡើងក្នុងចិត្តរបស់យើងតែយើងអត់មានមន្ទិលមនុស្សល្អមានសេចក្តីសុខតែមនុស្សអាក្រក់អត់មានទេគាត់ធ្វើស្រីខូចគាត់ធ្វើចោរគាត់ពុកអលួយប៉ុន្តែគាត់មិនដែលកើតទុក្ខគាត់កើតទុក្ខនៅពេលដែលគេដឹងគាត់នៅពេលដែលគេចុះកសែតគាត់នៅពេលដែលគេជេរប្រតិចគាត់នៅពេលដែលគេនិយាយដើមគាត់ថាគាត់នឹងខូចបានគាត់មានទុក្ខគឺអំពើអាក្រក់ដែលគាត់បានធ្វើគាត់អត់មានទុក្ខទេចំពោះបុគ្គលដែលមានការអប់រំខ្ពស់គេថាអត់ឈឺទេយើងអត់ធ្វើស្រីខូចផងយើងអត់ឈឺទេយើងអត់ក្បត់បាក់ផងគេថាយើងក្បត់បាក់យើងអត់ឈឺទេពីព្រោះអីពីព្រោះយើងដឹងខ្លួនយើងអត់បានធ្វើអីខុសផងតំណងហើយគេថាគ្មានសេចក្តីសុខណាបពុតព្រះបរមគ្រូឲ្យយើងពិចារណាថាគ្មានសេចក្តីសុខណាសុខស្មើនឹងសេចក្តីសុខដែលកើតពីសេចក្តីស្ងប់ស្ងប់ព្រោះអីថាព្រោះតែយើងបានធ្វើរឿងត្រឹមត្រូវហើយអ្នកដតីគេជេរគេបញ្ចោលជារឿងរបស់គេសួរថាអញ្ចឹងយើងរស់នៅគ្មានបានសេចក្តីសុខទេអញ្ចឹងគេទាំងអស់គ្នាសប្បាយហើយចុះបើយើងអប់រំចិត្តរបស់យើងឲ្យវាធ្លាក់ចូលទៅក្នុងនោះយើងសុខដែរតាមិនមែនថាមិនសុខណាពួកគេសត្វតែសេចក្តីសប្បាយសេចក្តីសប្បាយគឺខ្ញុំចង់កាត់លោកថងហ្នឹងតិចលោកថាអាការដែលយើងធ្វើខុសពីគេរបៀបយើងការដូចថាការរៀបចំដូចជាវេទិកាកំពុងតែជជែកគ្នាពីរឿងតម្លៃជាមនុស្សហ្នឹងខ្ញុំគិតឃើញថាទង្វើហ្នឹងមួយជាសេចក្តីសុខមួយធំណាព្រោះមនុស្សវាកំណត់នៅសេចក្តីសុខខុសគ្នាហើយសេចក្តីសុខរបស់មនុស្សយល់ច្រឡំជាមួយការសប្បាយថាការសប្បាយហ្នឹងជាសេចក្តីសុខសេចក្តីត្រេកត្រអាលឯហ្នឹងជាគូនឹងទុកទេប៉ុន្តែថងហ្នឹងអញ្ចឹងមកនិយាយថាសេចក្តីសុខគឺសេចក្តីស្ងប់តាសុខសប្បាយបាទសុខសប្បាយមនុស្សចូលចិត្តអាសប្បាយតែពួកយើងគឺសុខសុខមានន័យថាសេចក្តីស្ងប់គ្មានសេចក្តីសុខណាសុខស្មើនឹងសេចក្តីសុខដែលកើតពីសេចក្តីស្ងប់យើងបានធ្វើល្អមនុស្សកន្លែងហ្នឹងអត់បានទួតពិនិត្យមើលខ្លួនឯងទេមនុស្សដែលមានសីលធម៌ខ្ពស់គឺគ្រប់កន្លែងទាំងអស់ខ្ញុំឃើញខ្ញុំលើកឧទាហរណ៍ថាក្នុងការនិយាយស្ដីមិត្តភក្តិដែលកំពុងតែនិយាយស្ដីមកកាន់យើងអ្នកដែលមានសីលធម៌ខ្ពស់មែនតើណាគេអត់ងាកមុខចេញទេគេនៅសម្លឹងមុខមិត្តភក្តិនិយាយស្ដាប់ដល់យកចិត្តទុកដាក់សំបីតើគេត្រូវការទឹកតែទឹកអីដែលមានដូចថានៅក្នុងហាងគេត្រូវការទឹកតែហៅអ្នកបម្រើឲ្យមកយកទឹកតែមកដល់កន្លែងហ្នឹងសុខចិត្តឲ្យអ្នកបម្រើទៅវិញអត់មានហ៊ានហៅអ្នកបម្រើព្រោះវាដាច់ភ្នែកវាដាច់ការស្ដាប់ពួកមនុស្សគេមានមោទនភាពជាមួយនឹងសីលធម៌ដែលគេមានអានោះជាសេចក្តីសុខដែលកើតពីខាងក្នុងពីព្រោះគេបានអនុវត្តសេចក្តីសុខពេលដែលគេមកដេកនៅក្នុងផ្ទះវិញគេទួតពិនិត្យលើសកម្មភាពវិញគេអញ្ញឹមដោយខ្លួនឯងនោះជាបុគ្គលដែលមានការអប់រំខ្ពស់ហ្នឹងសួរថាគេបានសេចក្តីសុខទេថាសុខជាងអ្នកដែលត្រេកត្អាលទៀតអ្នកដែលត្រេកត្អាលមួយថ្ងៃបញ្ជាកាយដើរត្រាច់ចររករបស់ដែលចិត្តត្រូវការហើយចិត្តអត់មានស៊ីអីបានសោះដូចមន់អញ្ចឹងទៅជុលគ្នាដដើមដុំពេជ្រដដើមដុំមាសប៉ុន្តែមន់អត់យកមកធ្វើអីសោះចិត្តមិនដែលត្រូវការអីផងព្រោះវាអត់មានចំណៃរបស់វាផងក៏ប៉ុន្តែវាត្រូវការដោយវាច្រឡំស្មានតែខ្លួនវានឹងអាចធ្វើម្ចាស់លើរបស់គេបានធ្វើរបស់ទាំងឡាយបានដូចខ្មោចអញ្ចឹងតែខ្ញុំនិយាយថាខ្មោចដែលយើងឃើញរូបភាពនៅក្នុងកុនហ្នឹងដើរទៅប៉ះតុកក៏វាធ្លាយប៉ះជញ្ជាំងក៏ធ្លាយប៉ុន្តែបើគេប្រាប់ថាចោលពេលទៅផ្ទះវិញឯងយួរដុំមាស២៣ដុំទៅផ្ទះផងវាច្រឡំស្មានតែខ្លួនវានោះអាចយួរទៅបានជួនកាលវាយួរគេមិនបានយួរទៅមិនបានវាហៅពួកម៉ាក់វាឲ្យជួយយួររបស់ហ្នឹងទៅផ្ទះទៅដល់ផ្ទះវាធ្វើអីខ្លួនយើងចិត្តទៅយួរមិនបានប្រើកាយឲ្យយួរត្រង់កន្លែងហ្នឹងគេថាយើងឈួតខ្ញុំបានសេចក្តីសុខដោយសារការលះបង់របស់ខ្ញុំធ្វើវេទិកាប្រាក់ខែរបស់ខ្ញុំរាប់ពាន់ខ្ញុំទម្លាក់មកកន្លែងហ្នឹងសំបីតែគ្រួសាររបស់ខ្ញុំជួនកាលគាត់អត់យល់ពីខ្ញុំផងទោះតែខ្ញុំនិយាយយ៉ាងខ្លីខ្ញុំថាម៉ាក់ប៉ាបងប្អូនទាំងអស់គ្នារួមគ្នាបង្កើតមកជាសាច់ជាឈាមខ្ញុំមកបង្កើតបានតែរូបទេតែចិត្តខ្ញុំសុំជីវិតដាច់ពីព្រោះខ្ញុំមិនអាចរស់នៅខ្វះការគិតទេខ្វះការធ្វើអ្វីប្រកបដោយការគិតរបស់ខ្ញុំទេតែនឹងដែរខ្ញុំចាក់ចេញពីគណៈបក្សសង្ឃស៊ីដែលអត់ស្ដាយឥឡូវគេសួរខ្ញុំថាចូលវិញខ្ញុំថាចូលទៅធ្វើអីតំណាងរាស្ត្រពិតជាបានបើខ្ញុំចូលទៅវិញប៉ុន្តែអាដាមគតិរបស់ខ្ញុំអត់បាន
สมไปแต่มนุษย์ในเลือดโลกนั่งแต่งออกคนนี้นั่งอดโยนปีขยมตายขยมโยนปีกลุ่นไอ้ก็ขยมซอกได้ปีพัวสิกได้ซอกคือการปีขังขนมท้องจำนวนนั่งบาดยืนอบรมไปเชียบรอดมันโยนกวาดเตยจีตัดดามสิกได้เตยตาให้แต่เป็นไอ้ยิงยิงยังกี่ทางสัตว์แต่พวกเธอปีพบลูกดาถอยเขยปีพัวอาจารย์บานไอเนี่ยได้เลี้ยบ้องสิกได้ซอกตัวคลุ่นนั่งเฮ้ยได้ทเวกาจมพัวปีพบลูกทอมเมียนปปุตเชียกมรูปปุตเลี้ยบ้องสิกได้ซอกตัวคลุ่นปันตายทเวประโยชน์สำหรับให้ตะเป็นไอ้ยิงยิงยังกี่ทางสัตว์ตะปุ๊เธอไอ้ปีพบลูกดาถอยเขยไอ้ปีพบอาจารย์บานไอ้เนี่ยได้เลี้ยบ้องสิก็ได้สกปรกล้วนนั่งเฮ้ยได้ทเวกาจมพัวปีพบลูกทอมเมียนปปุตเชียกมรูปปุตเลี้ยบ้องสิก็ได้สกปรกล้วนปันตายทเวประโยชน์สำหรับเนี่ยดอกเตยเชียกุนทอได้มนุษย์ยิงเต้าแต่ปันดอกเอาเมียนในขนมล้วนสบายโดยแต่ขมีเตกมเพยแต่ยิงมันสบายปันตะควันนะสบายเชียกหลงคือเกรปกาเพื่อได้ตะเกยวิคืนในขนมปกุลตะเกยวินามเคซ่าทำไม่ก็กระลังมันจ่อเมาปั้นแต่ยืงเชี่ยกระลังแต่หายยืงก็เมียนสิกได้สบายนึงสิกได้สงบนึงอำเภอละอ้อได้ยืงบ้านตำแหล่โจ้ถึงน้องสังคมไปได้ตรองอาจมน้อยได้บกคุลได้เมียนคนทว่าคำพรังเพื่อดำไปสังคมนั่นได้สังคมรีจำรานได้สับไงเนี่ยสังคมรีจำรานได้สับไงประกอบได้คนทว่าเมียนตังปีเพียซาปราเมียนตังปีละบอละบอละอ้อสำหรับปราปราสับไงประกอบได้อาคางคางตรายว่าเหมือนปะแต่มาโน้ยนะยนหอยนไอประกอบด้วยคุณธรรมมนุษย์ชราหนักบันเลียบองชีวิตระบกเกดำไปบบประเฮ็ดบอกกี่มวยพระบำนาจจะเก็บบานเมาปุ่มแมนชีตื้อดาวเลยตื้อดาวคือบบประเฮ็ดดอกตรำเตยเนี่ยเมียนบอกกลุ่นจังขนมสังคมฉันคือสังคมดีจำนานยุ่งจังอบรมไปเชี่ยปลอดยื่นเอาพลับโดพนัดกับนัดเนี่ยโดยประเดี๋ยวคนเมียนสองเดกาธาสำคัญมนุษย์คือยุลแต่มนุษย์ยุลเราไม่เกิดเธอตามระเบียบยุลระบกเกยื่นยุลเซนบีเกบันเกธายื่นชูดสมัยนั้นสมอกุลខ្ញុំសូមប្រគេនទៅបដិជននេះតកតងនឹងសំណួរជាច្រើនឬក៏ការបកស្រាយទាំងអស់នេះបដិជនក៏ដូចជាលោកខមវាសនាខ្ញុំគិតឃើញថាចង់ជម្រាបជូនដល់ប្រិមិត្តមិត្តអ្នកស្ដាប់ទាំងអស់ថាគឺចង់និយាយពីតម្លៃពិតរបស់ដែលខ្លួនយើងជាមនុស្សត្រូវមានតម្លៃបែបណាតាមពិតតម្លៃជាមនុស្សទៅតាមពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធជាព្រះបរមគ្រូនៃយើងនឹងគឺនិយាយពីតម្លៃមនុស្សពិតណាស់ដែលថាការរស់នៅប្រកបដោយគុណធម៌ដែលបដិជគុណបានបកស្រាយមួយចំនួនហើយនោះនេះហើយដែលថាកម្មវិធីជជែកវិភាសានេះគឺចង់ឲ្យស្គាល់តម្លៃពិតអ្វីដែរដែលហៅថាតម្លៃពិតខ្លួនយើងជាមនុស្សនោះតើតួនាទីទ្រព្យសម្បត្តិបុណ្យស័ក្តិទាំងអស់នោះជាតម្លៃពិតរបស់យើងអត់នេះខ្ញុំសូមប្រគេនទៅបដិជគុណនេះគុណខែអឺពោសូមចម្រើនពោពោដែលអាត្មាសូមឆ្លើយសំណួររបស់បងទាំងពីររួមគ្នាតែម្ដងពីព្រោះកោដៅដូចជាសួរចូលគ្នាតែមួយទេត្រង់កន្លែងធ្វើសេចក្តីល្អហេតុអីបានចាំបាច់បានសេចក្តីសុខពេលខាងមុខថ្ងៃនេះឬថ្ងៃស្អែកតាំងតពទៅអំពើល្អឬក៏អំពើអាក្រក់ដែលយើងបានសាងហើយដែលយើងបានធ្វើដោយកាយវិចារនិងចិត្តហើយនោះវាដូចជាសមោលលន្ទោលតាមប្រាណអញ្ចឹងកាយនឹងទៅទីណាសមោលទៅតាមស្អិតរមួតជាមួយគ្នាអញ្ចឹងគ្រាន់តែថាអំពើណាដែលវាមានកម្លាំងធ្ងន់វាឲ្យផលមុនហើយវាអាស្រ័យនឹងចេតនាគឺការតាំងចិត្តធ្វើរបស់យើងម្នាក់នឹងទៀតដែលថាធ្វើវានឹងដោយចេតនានឹងមានទម្ងន់ប៉ុណ្ណាបើចេតនានឹងវាមានទម្ងន់ខ្លាំងបើថាមានហេតុមានបច្ច័យវាគ្រប់ព្រមល្មមក៏អាចទទួលបាននៅផលក្នុងខណៈនឹងភ្លាមព្រោះដូចយើងចេគេចឹងគេចេឆ្លើយឆ្លងវិញភ្លាមឥឡូវហ្នឹងឯងឬក៏ចេគេគេដាក់ម្ដាយវិញមកអានេះហើយគឺជាហេតុផលដែលមានប្រតិកម្មភ្លាមនៅពេលដែលយើងប្រកបដោយចេតនាគ្រប់លក្ខណៈរបស់វានោះអញ្ចឹងតាមកាពិតអំពើដែលធ្វើហើយគឺមានផលរបស់វាគឺបច្ចុប្បន្ននឹងហើយនឹងអនាគតចឹងហើយបានថ្មនិយាយថាថ្ងៃនេះឬក៏ថ្ងៃស្អែកប៉ុន្តែតាមការពិតចង់បញ្ជាក់ថាត្រង់ដង្ហើមចេញចូលនឹងឯងបច្ចុប្បន្ននោះណាលោកសម្ដែងថាបុគ្គលអ្នកដែលសាងសេចក្តីល្អដោយកាយវិការនឹងចិត្តហើយរមែងបានសេចក្តីសុខបច្ចុប្បន្ននេះគឺទី1បានលៀបទី2បានយុះទី3បានការសរសើរនិងទី4បានសេចក្តីសុខហើយរមែងមានការគ្រប់គ្រងសេចក្តីស្រឡាញ់ពេញចិត្តអំពីមនុស្សនិងទេវតាទាំងឡាយនៅក្នុងលោកនេះបងណាហើយចំណីអាហារបរិបូរពោពាសដោយសេចក្តីល្អស្លាប់អំពីលោកនេះហើយក៏រមែងកម្មហ្នឹងគឺអំពើល្អហ្នឹងនាំទៅកាន់សុគតិសម្បត្តិគឺកំណើតជាមនុស្សដែលមានលៀបមានយុះសរសើរនឹងសុខនោះទៀតក្នុងតកូលឬខ្ពងខ្ពស់នោះទៀតរួចហើយបើសិនអំពើល្អដែលធ្វើនោះវាច្រើនវាគួរវាខ្លាំងទៅកាន់ស្ថានសួគ៌មានឆរកាមាសួគ៌ទាំង6ជាន់ទៀតខ្ញុំកណាដូចជាចង់កន្លែងហ្នឹងមានគំនិតប្រឆាំងបន្តិចហ្នឹងវាតសើពីអីហ្នឹងព្រោះថាតាមទិសស្អីប្រពុតបើយើងរកខ្លួនយើងមិនទាំងឃើញផងតើនិយមសេចក្តីតសើយ៉ាងណាតើឲ្យមានយុះយ៉ាងណាយុះហ្នឹងស្អីគេទៅយុះបើយើងចេះតែប្រាថ្នាយុះថានឹងប្រាថ្នាសម្រាប់បឋជនធម្មតាហ្នឹងមិនមែនជាបុគ្គលដែលសិក្សាអំពីធម្មជាតិនៃភាវៈខ្លួនយើងច្បាស់លាស់ទេ
nhưng trong một thêm luôn tích luôn vậy thà vui vui nâng trong một thêm thà ở tiệm tôn từ nừng mà nuôi luôn dừng sập ngày ní nè thì thà một thà vui cái lúc bạn đáp nuôi trong na được cần vui bạn na được cần vui được cởi vui nâng đôi khi mới đi tam tam tập phun nhưng mà nâng nhưng mà na cái lại đáp con giờ lo nhưng mà con na cái lại nâng sông sông bạch cha nam tích tia sông về nhẹ tích đá cái lại hướng vui sạ vui vui ấy nâng kết tự vui nâng khiom cái bà con na luôn khiom toàn mong đại khiom ban ọp rum chết hơi bạch cha na chia ra khiom vui tha kết tự vui cứ ở vây để dương ai thua bán xâm rắp chia bà giáo đó nhẹ đồ tây vì chất mê ta vây chia lắp tập hiếp để dương thua bán chia bà giáo xâm rắp nhẹ đồ tây mình chia bà giáo xâm rắp luôn anh đi ạc luôn anh chia đường tì pi chẳng bán nhẹ để miên quân là thua cấp đại kê thơ mình cá hết á đôi chắc nông tầm này mỗi kê thơ mình cá hết á vô kê mình ai miên lắp tập hiếp thua à tầm này thua à chia phó bà giáo xâm rắp mình nhẹ đồ tây bán ốp mà thật nhóm chia rọt mình trầy rọt mình trầy cơ xuông ở bên đây chạy cam chẳng cho xếp tắc nhóm mình ai thua ở bên đây chạy cam bọc nhóm đa bán nhóm bắt cái tự dụ hay tam ca bị cha ra ná nông cả tệ bần đất rồi bỏ phổ bốt á dương liên sắc xa tha hát ấy bắn đăng thả bày kì khó mạch có đăng thả chùi kì trở dương bị cha ná tới khơi tha chân khơi thành chân bị trở tha ba xa ná chỉ dương bùm á chùi ấy kì bàn tế bùm á thua ai tầm ná ca nông mốc nê ti rồi bỏ dương bàn tế dương bùm bán cái tự dụ thế bắn ta là lấy cái tự dụ nế vì trở bán bằng phía tờ đói và thổ mũi đầy nghe nâng dùl cứ tầm này nâng tầm bóng cứ tha kế mình cất tha à nhóm xong mà thay một luôn thì tiết đường tẹo ta cất vô rương tầm này còn ta là cất vô hả lâu ní có đôi cao bì xả mây dương bì muốn cái hai tham miên bán xa xa đó nâng thì khách xa xa ta là lâu ní miên bằng phía ấy ấy xả ra vô ấy là nà bằng phía mê đai bà nó à nâng sát chi bà xa nà cất vô hả đây chè à lâu dương vì phía dương bánh chạy ở đạt bánh chạy ở đạt thằng mình nốt đại bàn phật nông mốc tầm này rồi bọc luôn chìa quân nó thua chìa phải giói xâm rạp nhạc đợt tế bàn hái kì nâng bắt đầu tầm này chìa rọt mần trầy mũi chìa tầm này kê tử vua cơ bánh tay ảnh lớn ý vì tầm này kê tử vua nâng về bàn môn cứ tha dương ớt thư ấy cát có đảo ý cơ bánh tay dương ra xa tầm này nâng ở viên nữ nóng với chìa kê tử vua à cái lấy nâng đầy dương thở bàn chai vì tầm bông đáy nông cô cầm nít đè ca bà cha na bà khóp đòi cả tệ bần đất nó tha bọc côn mũi đè miên quân nó thoát đo cầm rắp cứ dương ao ý cái lấy ao tầm này ao ý thanh nạ mũi ao miệng đài mũi chia kê tử vua miền đây thật quạt ban bằng pin cả tập bậc mũi dạng trầm trơ à lâu nè mình ban bằng pin cả tập bậc chế còn tai từ sâu từ pan từ rục từ đỏ thường mấy ở ban là nóng chia kê tử vua u ti ho vua pi pro ai ban tới chừng chừng nhom thẹn mà đòi chia bọt vậy nhá pi pro quạt ao rung câu nằng chong quạt ao tầm lai chong quạt tha phẳng tư ở việc ban là nâng kê tử vua anh ấy kê tử vua quạt mình prap con tha ao prang thưa ở ban nông mộc nê ti rồi bắc luôn chia say u ti ho thắc luôn chia pèt luôn chia bơi luôn miên mô tận nạp hiệp chủ mùi nâng mộc nghiệp bọc luôn đại luôn bàn thờ vừa à tận nung đại nhom dây tha say môn á lôi cạ môn tầm này môn rư có à tầm lái đại dương à thờ bàn mình mến chia tầm lái đại dương à rẽ xa bàn này à lấy nước chia tầm lái đại dương à rẽ xa bàn cứ tha bờ dương túc tầm này chia tầm nàng rẽ bàn cứ tha kết tử vua dương tầm mong mình cất tha tá không tầm này nâng dương à thờ bàn ót trong buôn menu để miền cao ông làm sao là thoát buôn vừa để sợi vải mau các bà nó thắt tay vừa ở ruồi hơi nhẹ để thoa mặt đá kia sao dương bị phù kia ở dưới chẳng mang bắp bớt bóng ra bờ mực rú chạy menu tới tam bắp hết menu để miền à rắm sen nơi nóng cầm sen menu sẽ tê buôn nâng cứ thắt miền tại vừa để sợi tê đại ái thua ở menu nâng miền cao chỉ chấp trong hai tịch tiên pin nhẹ đỏ tây máu cứ không miền tầm lại tê có bàn tay menu sập ngay cứ quạt lấp láng quạt giấy quạt thắt khay kia thả thế nhom hiện thời chẳng ấy nhom khai kệ thả dương số thanh nâng trời ớt quạt ớt khoa lấy về đường trời đường khó quạt khai kệ thả vì bộ quạt chiêm manu đã bùng sơ miền ca ấp rum bùng dưới pi tầm lái nơi sạch chặt thoa bật bạc cót á hay quạt có mình che miền ca ấp rum chết quạt ở miền nâng nó chỉ mùi nâng pịa phía xa để kia vải bỏ máu tận nâng ở đây bắp bút ra bờ mực ru nơi dương bằng rau khơi thả áp phía xa bỏ kê chặt đào máu nâng việc bùng miền tầm lái thưa ấy chết nâng chưa chặt thế bên này dương chờ lom thế dương cho mình chờ lắm á ban dương prate bắt ăn dối dương tự chê tự ấy kia thừa kia chưa chấp ba mình nữ để miền ca ấp rúm dối pi phe vẹt bớt về đây kia chê mắc khơi mọt kia mà họp khơi máu nó trăng ta sao mấy bạn chẳng mình nữ đang khăng nhom chẳng mấy bạn tự nhòa sát tự trớn tự khôi cài chia chầm rộp này chật năng tự từng ọc nia lớn năng ba mình khôi pe nó có chập khôi đấy đó phải dương bị cha na chẳng chỉ rười rười tới à ca dối đằng bờ dương cài cũng phù tới vừa ở dương vừa khơi thạch tá dương cua ruồi nở bài ná chỉ mui nâng phe vẹt bật nè đại luôn dương dương vừa nè à trăng chỉ nói nâng á đại nhóm ná sát thật nâng nông sát thà nạp phe bài chỉ bỏ nâng nhóm rồng ca vay bỏ mò kỳ tha nhóm nâng nè nội vô bài nâng ina tới chi bộ Phật tử sát na tới chi say tới nhóm mình khỏa
ខ្ញុំថាខ្ញុំមិនខ្វល់ក្នុងស្ថានភាពបែបហ្នឹងខ្ញុំធ្វើមកត្រូវត្រង់នេះឯងយល់យ៉ាងម៉េចយល់ទៅខ្ញុំមិនធ្វើតម្រូវចិត្តដើម្បីផ្គាប់ប្រជាពលរដ្ឋយកសិលឹកឆ្នោតទេដែលក្នុងសម្បញ្ញញ្ញៈរបស់ខ្ញុំខ្ញុំមិនសក់ក្នុងចិត្តទេសូមអរគុណកន្លែងហ្នឹងខ្ញុំបកូនណាសូមទូលសួរដែលគុណតនឹងតិចខ្ញុំបកូនណាដើរតាមផ្លូវហ្នឹងពួកខ្ញុំយល់ថាត្រូវខ្ញុំយល់ថាមនុស្សដែលធ្វើនយោបាយត្រូវមានទស្សនៈហើយទស្សនៈរបស់ខ្លួនត្រូវក្តាប់ឲ្យជាប់ហើយត្រូវធ្វើ challenge ពីព្រោះយើងជាទស្សនៈថ្មីវាត្រូវប្រឆាំងជាមួយនឹងប្រជាពលរដ្ឋប្រឆាំងជាមួយអ្នកនយោបាយជំនាញដែលគេវាយបកយើងប៉ុន្តែខ្ញុំមិនចោលទេខ្ញុំក៏មានអំណះអំណាងរបស់ខ្ញុំដែរក៏ប៉ុន្តែខ្ញុំចង់សុំយោបល់ពីប្រជាពលរដ្ឋទៅវិញថាតើទស្សនៈរបស់ខ្ញុំវាត្រូវអត់ហើយប្រជាពលរដ្ឋមានយោបល់យ៉ាងណាគេថាអារឿងការអប់រំសិលធម៌អប់រំពុទ្ធសាសនានោះវាសម្រាប់ពួកអ្នកទៅវត្តតាពួកអ្នកធ្វើលោកសង្ឃពួកយាយតាធ្វើនយោបាយមិនអាចទៅកន្លែងលោកសង្ឃបានទេមិនអាចធ្វើតាមរបៀបប្រពុតបានទេកន្លែងនឹងខ្ញុំយល់ថាធ្វើបានព្រោះខ្ញុំធ្វើបានជោគជ័យទៀតនៅខេត្តបៃវែងពួកមនុស្សយល់គ្នានឹងចិត្តហើយមនុស្សធ្វើតាមការយល់ខ្ញុំបកូនណាគឺស្អីស្អីទាំងអស់បើខ្ញុំចង់ទាញមកគេមកតាមខ្ញុំគឺខ្ញុំបយល់ខ្ញុំធ្វើតាមផ្លូវប្រពុតខ្ញុំបានជោគជ័យប៉ុន្តែខ្ញុំនៅតែទទួលរងសពថ្ងៃនឹងសំបីតអ្នកធ្វើនយោបាយជាមួយគ្នាខ្លះជាមួយនឹងប្រជាប្រដ្ឋខ្លះគេថាខ្ញុំនឹងធ្វើនយោបាយមិនត្រូវទេពីព្រោះយើងយកពុទ្ធសាសនាមកប្រើក្នុងជីវិតនយោបាយខ្ញុំនៅចាំពាក្យមួយនៅក្នុងគណៈបកខ្ញុំណាតាមុនខ្ញុំនៅនំរឿងវាអត់មានសោះហើយយើងតែប្រកាច់គេថាមានតែប្រកាច់គេថាមានខ្ញុំមិនបាច់លើករឿងអីទេប្រកាច់គេថាមានហើយខ្ញុំសួរគាត់ខ្ញុំថាហាមិនបានទៅនិយាយអញ្ចឹងកុំធ្វើអញ្ចឹងយើងអត់ត្រូវធ្វើអញ្ចឹងទេពីព្រោះខ្ញុំសណ្ដានជាមនុស្សត្រង់ម៉ែខ្ញុំអប់រំអញ្ចឹងតាំងពីក្មេងមកស្រាប់គេប្រើពាក្យថាម៉េចទេគេប្រើពាក្យថាអីកូនល្ងងឯងល្ងងនយោបាយគេធ្វើអញ្ចឹងខ្ញុំក៏គាំងទៅខ្ញុំថាទេនយោបាយមិនត្រូវធ្វើអញ្ចឹងទេខ្ញុំដូចនិយាយត្រង់ទៅត្រង់មកមនុស្សអាចស្ដាប់គ្នាបានយើងចង់ទៅណាឲ្យគេចូលរួមធ្វើអីយើងគួរប្រាប់គេក៏ថាមែនទេនយោបាយគេមិនធ្វើអញ្ចឹងទេស្រាប់ទៅដល់ពេលឥឡូវគាត់មានបញ្ហាគាត់ត្រូវបានគេកាត់ទោសនឹងតុលាការតុលាអីខ្ញុំចង់សួរគាត់គាត់ថាគេធ្វើអញ្ចឹងមិនត្រូវគេធ្វើអញ្ចឹងអាចយុត្តិធម៌ខ្ញុំចង់សួរគាត់ថានយោបាយគេធ្វើអញ្ចឹងនយោបាយគេធ្វើអញ្ចឹងដល់ពេលប៉ះខ្លួនយើងស្រែករយុត្តិធម៌ដល់ពេលប៉ះលើគេគេថានយោបាយធ្វើអញ្ចឹងគេកាត់ទោសក៏គេធ្វើអញ្ចឹងដែរណាគេកាត់ទោសគេធ្វើអញ្ចឹងនយោបាយគេធ្វើអញ្ចឹងធ្វើអញ្ចឹងដែរដល់ពេលគេលែងវិញគេនយោបាយគេធ្វើអញ្ចឹងណារាល់ថ្ងៃគេធ្វើអញ្ចឹងធ្វើអញ្ចឹងធ្វើអញ្ចឹងនឹងអាចរស់បានណាអាធរដែលថានយោបាយគេធ្វើអញ្ចឹងអាចរស់បានមកពីប្រជាប្រដ្ឋគ្រប់ត្រោបើប្រជាប្រដ្ឋឈប់ឲ្យតម្លៃអញ្ចឹងអ្នកនយោបាយអត់ធ្វើអញ្ចឹងទេប៉ិនគាត់គ្រប់ត្រោសប្ងៃអញ្ចឹងថាគេបត់ទៅឆ្វេងគាត់ថាឆ្វេងត្រូវគេបត់មកស្ដាំគាត់ថាអាស្ដាំត្រូវទៅតរោតអូម៉ាតាគេថាអេប្រឆាំងមួយមេដឹកនាំផ្ដាច់ការយើងមិនត្រូវចូលរួមយើងមិនត្រូវអីត្រូវតែពេលគេថាអពង្រួមពង្រួមជាតិត្រូវទៀតអញ្ចឹងបានថាមនុស្សល្អនិយាយតែការពិតការពិតក្នុងរឿងមួយមានតែមួយការពិតមានតែមួយអត់មានច្រើនបើយើងនិយាយការពិតហើយគឺគ្មានការពិតផ្សេងពីនឹងទៀតទេមនុស្សល្អនិយាយតែការពិតការពិតណាស់និយាយមិនបានមនុស្សដែលមានគុណធម៌ហ្នឹងតម្លៃរបស់មនុស្សហ្នឹងបើការពិតណាស់និយាយមិនបានគឺអត់និយាយត្រង់កន្លែងហ្នឹងខ្ញុំប្រធានរបស់ខ្ញុំមិនដែលនិយាយខ្ញុំរក្សាតម្លៃរបស់ខ្ញុំគឺមិនដែលនិយាយដល់ឈ្មោះលោកប្រធានខ្ញុំពួកខ្ញុំនិយាយវាអត់បានការពិតខ្ញុំដឹងការពិតនិយាយមិនបានខ្ញុំអត់និយាយចំណែកមនុស្សអាក្រក់វិញនិយាយតែលេះលេះតែមកបើនិយាយពីលេះមានរឿងច្រើនក្នុងរឿងមួយមានលេះច្រើនណាឧទាហរណ៍ថាគេធ្វើអញ្ចឹងគេថាអូយើងត្រូវធ្វើអញ្ចឹងយើងត្រូវធ្វើអញ្ចឹងនយោបាយគេត្រូវធ្វើអញ្ចេះធ្វើអញ្ចោះធ្វើអញ្ចេះអញ្ចោះដល់តែពេលគេចង់ចូលគេថាពង្រួមជាតិលេះហ៎ពលលេះចាប់លេះមួយចូលលេះមួយចាប់លេះមួយចូលលេះមួយអ្នកដែលសភាវៈអាក្រក់ធ្វើបានទាំងគេថាជន់ពៀលណាជន់ពៀលធ្វើបានទាំងអាក្រក់ផងធ្វើបានទាំងអំពើល្អផងកប់មេឃក៏ចេះធ្វើតបអច្ចលិនក៏ចេះធ្វើភាវៈល្អចេះធ្វើតាមអំពើល្អធំកន្លែងនឹងភាវៈអាក្រក់រស់នៅបានដោយសារមានអ្នកគ្រប់ត្រប្រជាប្រដ្ឋយើងធ្វើណាកំណត់ជួកវាសនានៃអ្នកដឹកនាំធ្វើនឹងតនឹងហើយដែលពួកប្រដាច់ការគឺការរុញពួកប្រជាធិបតេយ្យវិញគេថាម៉េចគេថាមតិភាគច្រើនគ្រាន់តែមតិភាគច្រើនទេមិនមែនជាមតិត្រូវទេឲ្យតែសង្គមមួយដែលប្រជាពលរដ្ឋមានការយល់ដឹងទៀតអំការគ្រប់គ្រងនឹងក៏វាខុសតាមនឹងដែរត្រង់កន្លែងនឹងដែលខ្ញុំសង្កេតថាអូអញ្ចឹងមែនត្រង់ចំណុចនឹងហើយដែលកម្មវិធីខ្ញុំសប្ដាហ៍ថ្ងៃខ្ញុំខំប្រឹងដូរទីផ្សារណាស់នេះដូរប្រជាពលរដ្ឋនេះឈប់ឲ្យមានកម្រិតបែបហ្នឹងក៏ប៉ុន្តែក្នុងកលៈទេសៈមួយដែលមិនអាចដូរបានខ្ញុំយកផ្លូវកដាលមិនជាមានបដិបទារបស់ប្រពុតមកខ្ញុំថាម៉េចនេះស័យសัตว์ណាប្រោះបានប្រោះនេះស័យសัตว์ណាប្រោះមិនបានមិនជាប់ចិត្តទេអ្វីដែលខ្ញុំបានធ្វើខ្ញុំបានធ្វើអស់ហើយយ៉ាងត្រឹមត្រូវខ្ញុំមានការស្ងប់ក្នុងចិត្តផងចំណុចនឹងខ្ញុំចង់សួរប្រដីប្រគុណថាតើយើងអាចប្រើប្រពុតសាសនារបៀបប្រពុតសាសនាក្នុងជីវិតនយោបាយបានដែរឬអត់
ដែលគេធ្វើសប្ងាយគេថាមិនអាចប្រើបានទេសូមអរគុណខ្ញុំសូមគោរពបងប្អូនជនរំជិតមិត្តអ្នកស្ដាប់សាជាថ្មីម្ដងទៀតខ្ញុំដូចជាមិនបាននិយាយអំពីតម្លៃសកលហើយតម្លៃជាមនុស្សអីយ៉ាងម៉េចទេខ្ញុំគ្រាន់ថាខ្ញុំចង់និយាយថាតម្លៃដែលមនុស្សភាគច្រើនបានឲ្យតម្លៃមនុស្សភាគច្រើនបានឲ្យតម្លៃក៏ប៉ុន្តែពុំមែនជាតម្លៃតាមគតិបណ្ឌិតទេតម្លៃតាមគតិបណ្ឌិតទើបជាតម្លៃសកលដែលខ្ញុំនិយាយថាតម្លៃសកលនិងតម្លៃជាគតិបណ្ឌិតគឺនៅជាមួយគ្នាពីព្រោះតម្លៃនឹងគឺយើងពិចារណារកឃើញទៅតម្លៃមនុស្សនៅត្រង់នឹងឧទាហរណ៍ថាយើងប្រឹងរកទ្រព្យសម្បត្តិឲ្យបានច្រើនសួរថាយកទៅធ្វើអីតែនឹងគេផ្ទញផ្ទៀលខ្ញុំគេថាខ្ញុំចោះរមឈប់សប្ងាយប្រឹងនេះប្រឹងនោះប្រឹងនេះប្រឹងនោះរមឈប់គេសួរថាខ្ញុំយកមកធ្វើអីខ្ញុំថាវាអត់មានពីណាដឹងក្រៅពីខ្លួនខ្ញុំទេពីព្រោះចិត្តជារឹសគល់ខ្ញុំដឹងខ្លួនខ្ញុំជាងអ្នកណាទាំងអស់ខ្ញុំថាខ្ញុំទៅរកផងធ្វើអីបើខ្ញុំប្រងយកមកដើម្បីជាប្រយោជន៍ផ្ទាល់ខ្លួនខ្ញុំដឹងខ្លួនខ្ញុំថាអសិលធម៌តែហ្មងត្រង់ចំណុចហ្នឹងប៉ុន្តែខ្ញុំមានកំណត់ប៉ងយូរទៅទៀតសម្រាប់មនុស្សជាតិខ្ញុំចង់ធ្វើមជ្ឈមណ្ឌលរបស់ខ្ញុំដោយលុយផ្ទាល់ខ្លួនរបស់ខ្ញុំដើម្បីអប់រំកូនក្មេងតាំងពីទូចទូចមកផ្ដល់ data ដល់ត្រឹមត្រូវអប់រំសិលធម៌អប់រំជាចំណេះដឹងមុខវិជ្ជាបច្ចេកទេសខ្ញុំចង់សាកល្បងអាផ្នត់កំណត់របស់ខ្ញុំក្នុងការបណ្ដុះបណ្ដាលធនធានខ្មែរឡើងវិញថាតើការបណ្ដុះបណ្ដាលតាំងពីក្មេងផ្ដល់ data ដល់ត្រឹមត្រូវមួយឲ្យកូនក្មេងវិជ័យរស់នៅប្រកបដោយគុណធម៌ដោយទិសដៅនៃជីវិតត្រឹមត្រូវសួរថាវាជាសេចក្តីត្រូវការនៃអារម្មណ៍របស់ខ្ញុំដែលខ្ញុំប្រើក្នុងជីវិតរបស់ខ្ញុំតាំងពីក្មេងមកដែលខ្ញុំអាណិតខ្លួនខ្ញុំហើយខ្ញុំចាប់ផ្ដើមអាណិតដល់អ្នកដទៃពួកខ្ញុំកើតមកជាកូនអ្នកក្រម៉ែខ្ញុំគាត់មីម៉ាយតាំងខ្ញុំនៅអាយុ6ឆ្នាំគាត់រកស៊ីលំបាកណាស់ហើយអាមេរៀនក្នុងជីវិតផ្ទាល់របស់ខ្ញុំដែលលំបាកហ្នឹងវាបង្រៀនឲ្យខ្ញុំចាស់មុនអាយុឲ្យខ្ញុំមានសេចក្តីអាណិតអាសូរដល់អ្នកដទៃហើយខ្ញុំចង់សម្រេចបំណងរបស់ខ្ញុំមួយអ្នកដទៃគេមើលមិនយល់គេថាខ្ញុំខំប្រឹងរស់ស៊ីទាំងយប់ទាំងថ្ងៃធ្វើអីខ្ញុំអត់ទាំងមានប្រពន្ធមានកូនផងខ្ញុំថាវាមានតែសម្បញ្ញៈមានតែចិត្តអារម្មណ៍របស់ខ្លួនខ្ញុំទេដឹងថាខ្ញុំកំពុងតែធ្វើដើម្បីអីនោះហើយជាតម្លៃសកលជាតម្លៃកតិបណ្ឌិតដែលថាល្អឬអាក្រក់វានៅក្នុងដុំចិត្តអាចិត្តនៅក្នុងមនុស្សរូបកាយគ្រាន់តែជាសម្បកទេជួនកាលរូបកាយស្អាតមែនប៉ុន្តែដុំចិត្តនឹងវាអត់ល្អជួនកាលរូបកាយអាក្រក់មែនប៉ុន្តែដុំចិត្តនឹងវាល្អថងចំណុចនឹងហើយដែលខ្ញុំបងណាបច្ចារណាឃើញទៅថាមនុស្សក្រដោយមានដោយខ្ញុំឲ្យតម្លៃមុនគេទៅលើចិត្តបើសិនណាជារាប់ជាសម្ភារៈហើយមកគិតតម្លៃជាទឹកចិត្តវិញអ្នកក្រចាញ់គេបាត់ហើយគ្មានឱកាសធ្វើល្អទេពីពួកគ្នាជួនកាលគ្មានលុយចូលប៉ុនគ្នាចូលប៉ុនតែ100ប៉ុន្តែគ្នាមានលុយតែ200ពាក់កដាលនៃទ្រព្យសម្បត្តិរបស់គ្នាទេហើយចុះបើអ្នកមានលុយ1,000,000ធ្វើបន់អស់តែ100,000 ដុល្លារហើយមានលុយ100,000 ដុល្លារសួរតាណាច្រើនជាងជាចិត្តត្រង់កន្លែងនឹងខ្ញុំចេះតែដេកពិចារណាច្រើនខ្ញុំគិតឃើញថាមុននឹងខ្ញុំស្លាប់ទៅខ្ញុំត្រូវបង្កើតស្អីមួយពីព្រោះពូជខ្មែរយើងជាពូជដែលមិនអន់ទេហើយផងមកដាច់ពូជនៅជំនាន់ហ្នឹងដែលខ្ញុំនិយាយថាខ្ញុំសម្ភារនៅក្នុងអាស៊ីសេរីខ្ញុំថាបើបុគ្គលណាមួយអាចផ្សះផ្សាខ្មែរផ្សះផ្សាការឈឺចាប់នៅក្នុងដួងចិត្តខ្មែរឡើងវិញកសាងប្រទេសខ្មែរមួយដែលមានប្រជាពលរដ្ឋអ្នកមានចេះអាណិតអាសូរអ្នកក្រចេះសាទរនឹងអ្នកមានចេះស្រឡាញ់ចេះគោរពដល់អ្នកមានមានប្រជាពលរដ្ឋមួយដែលស្រឡាញ់រដ្ឋាភិបាលគុំចងអាឃាតជាមួយរដ្ឋាភិបាលហើយរដ្ឋាភិបាលមួយកសាងរដ្ឋាភិបាលមួយដែលស្រឡាញ់ប្រជាពលរដ្ឋខ្លួនឯងមើលគ្នាទៅវិញទៅមកជួយដោះស្រាយបញ្ហាគ្នាទៅវិញទៅមកជាសេចក្តីសម័យដែលខ្ញុំមានតាំងពីយូរខ្ញុំខំប្រឹងធ្វើក្នុងទិសដៅនឹងសំបីតអ្នកណាជេបចោអ្នកណាថាម៉េចវាយបហាស្កាត់មុខខ្ញុំយ៉ាងម៉េចខ្ញុំទៅក្នុងទិសដៅនឹងក្នុងករណីដែលប្រជាពលរដ្ឋមិនគ្រប់ត្រខ្ញុំក៏អត់ណាជឿចាប់ដែរនោះហើយជាតម្លៃពិតរបស់មនុស្សគឺថាធ្វើអ្វីបូជាអ្វីអ្វីទាំងអស់ដើម្បីបុព្វហេតុត្រឹមត្រូវណាមួយតនឹងដែលយើងសិក្សាអល្អិតល្អិតល្អិតដល់ពេលយើងយល់ពីខ្លួនយើងហើយយើងត្រូវយើងដឹងយើងដឹងថាតើយើងគួរប្រតិបត្តិយ៉ាងណាទ្រព្យសម្បត្តិយកមកធ្វើអីជួនកាលគេថាខ្ញុំអញ្ចឹងគេថាហើយហេតុអីបែរទៅបួសបើយើងគិតអញ្ចឹងតើខ្ញុំថាសត្វតែសំដីអសិលធម៌ហើយមានតែខ្លួនខ្ញុំទេខ្ញុំដឹងថាតើខ្ញុំប្រើលទ្ធភាពខ្ញុំជាអ្នកបួសឬប្រើលទ្ធភាពខ្ញុំជាកុហកដើម្បីជួយប្រជាពលរដ្ឋខ្ញុំឲ្យបានគេថាជួយប្រជាពលរដ្ឋមិនក៏យកសាសនាមកលោកឡំគ្មានបានប្រយោជន៍អីពួកហ្នឹងសត្វតែពួកហៀបងាប់តើពួកអត់បានការពួកនៅក្រៅសង្គមតើខ្ញុំយល់ថាអត់ទេប្រើសិលធម៌ក្នុងការរស់នៅពីពួកខ្ញុំប្រើក្នុងជីវិតរបស់ខ្ញុំហ្នឹងរស់ស៊ីក៏បានមានចំណេះដឹងទៀតប្រស័យតាក់ទងមានបញ្ញាលឿនតាំងពីសុខភាពអីកើតហើយការគិតអីទាំងអស់មិនសូវមានបបិដិសេរីទេសូមអរគុណសូមអរគុណការបកស្រាយរបស់លោកឥឡូវនេះដោយសារពេលវេលាយើងជិតដល់ទីបញ្ចប់ហើយខ្ញុំសូមប្រគេននាទីនេះទៅវិដ័យគុណហើយឲ្យវិដ័យគុណឲ្យជាសង្ឃិកាសង្ខេបចុងក្រោយផងពរសូមចម្រើនពរពូណាដែលបានផ្ដល់ឱកាសឲ្យស្មារតីបញ្ចប់នៅការបញ្ចេញចូលរួមមតិដើម្បីបង្ហាញអំពីតម្លៃស
របស់មនុស្សឬក៏តម្លៃជាមនុស្សថាស្ថិតនៅលើកត្តាអីខ្លះបាទសូមបកស្រាយអំពីសំណួរប៉ុនញោមអាដាមហើយនឹងបងបានសួរពីកណ្ដាលមិនស្ិនដែលមិនតាន់បានឆ្លើយបញ្ចប់ហើយនឹងគាត់មានការចូលរួមសំណួរដែលគាត់សួរថាតើពុទ្ធសាសនាអាចចូលរួមនយោបាយបានដែរអត់ឬក៏អ្នកនយោបាយគួរយកគោលការណ៍ពុទ្ធសាសនាមកប្រើដែរទេអាត្មាឃើញថាអ្នកដែលនិយាយថាពុទ្ធសាសនាសម្រាប់តែមនុស្សដែលចិត្តងប់ហើយសម្រាប់អ្នកដែលនៅទៅក្នុងវត្តជាដើមដែលមានអ្នកបុគ្គលមួយចំនួនលើកឡើងពោយ៉ាងនេះតាមក៏ពិតទៅបុគ្គលហ្នឹងជាបុគ្គលល្ងងខ្លៅបុគ្គលអាចនិយាយបានអញ្ចឹងហើយជាបុគ្គលដែលមានន័យត្រាអត់បើកឬក៏ជាបុគ្គលដែលរស់នៅក្នុងសង្គមគេដែរប៉ុន្តែជាមនុស្សដែលបាត់ទៅជាបាត់ភ្នែកយកសក់តែខ្លួនឯងជាបុគ្គលដែលថាមិនចេះឆ្លុបបញ្ចាំងអំពីតកភាពភាពពិតដែលមាននៅក្នុងសង្គមបច្ចុប្បន្នអាត្មាឃើញអ្នកនយោបាយជាច្រើនកំពុងតែយកពុទ្ធសាសនាទៅប្រើប្រាស់យើងអាចឆ្លុបបញ្ចាំងឃើញនឹងអស់គ្នាបានបច្ចុប្បន្ននេះដល់ពេលគាត់វាយវាយគ្នាទៅគាត់ជេរជេរគ្នាទៅគាត់ឆ្លោះគ្នាទៅជ្រួលច្របល់ពេញប្រទេសគាត់ចាប់ផ្ដើមរោគសាមគ្គីឬក៏សម្របសម្រួលគ្នាវិញនេះអាកន្លែងសាមគ្គីអាកន្លែងសម្របសម្រួលរោគគ្នានេះដែលឲ្យឈ្មោះថាពុទ្ធសាសនានោះពពុទ្ធលោកសំដែងថាម៉េចសាមគ្គីសាមគ្គីណឹងតបោសុខោគណៈការសាមគ្គីការរួបរលាបរបស់ខ្ញុំគណៈសំចូលបន្តិចទេខ្ញុំគណៈគិតឃើញថាអញ្ចេះការដែលលើកយកមកហ្នឹងអ្នកចំពោះអ្នកនយោបាយហ្នឹងដែលថាឆ្លោះគ្នាឆ្លោះអីហ្នឹងហើយបដិជគុណមានសកលិកាថាការដែលងាកទៅរកសាមគ្គីសាមគ្គីណឹងឯបោសុខោហ្នឹងគឺជាតាមផ្លូវទៅតាមប្រពុតហើយប៉ុន្តែអ្នកនយោបាយពីមុនមកនោះជាការពុទ្ធសាសនាដែរចាហើយជាចំណុចមួយដែលសំខាន់សម្រាប់ដែលជាអ្នកដែលបំពេញភារកិច្ចជាអ្នកទទួលខុសត្រូវអ្នកដឹកនាំទៀតរឿងអីមិនបានយល់ថងចំណុចហ្នឹងប្រហែលជាខ្ញុំកណាយល់ឃើញថាគេយកបញ្ហាហ្នឹងដើម្បីជាលេសមួយដែលប្រជាពលរដ្ឋខ្មែរថាអ្នកនយោបាយសិតជាបោកនោះទល់ឥឡូវនេះអ្នកណាចង់ធ្វើនយោបាយប្រជាពលរដ្ឋថាអ្នកណាក៏ដូចអ្នកណាដែរគាត់មិនប្រើពាក្យប៉ុណ្ណឹងទេគាត់ប្រើភាសាអសុរោះជាងហ្នឹងផងបើភាសាអសរោះជាងហ្នឹងផងមិនត្រឹមថាអ្នកណាដូចអ្នកណាទេឬអ្នកនយោបាយហ្នឹងអញ្ចឹងមកខ្ញុំគិតថាជួយឲ្យដឹកគុណមានសង្ឃដីកាសង្ខាយ៉ាងម៉េចក៏ដូចជាបន្ទូលម៉េចក្នុងជាអាវាតម៉េចជួយដល់អ្នកនយោបាយខ្លះទៅតាមពុទ្ធសាសនាផងពោដែរតាំងកពិតទៅគូឲ្យអាណិតដល់ប្រជាពលរដ្ឋខ្មែរពោណាដែលមិនជឿជាក់លើខ្លួនឯងហើយជឿជាក់លើអ្នកដតីហើយជឿជាក់លើសមត្ថភាពអ្នកដតីថាអ្នកនេះអ្នកនោះបានចេញពីប្រភពនេះប្រភពនោះជាអ្នកអស្ចារ្យជាងខ្លួនអញ្ចឹងណាហើយអញ្ចឹងហើយក៏ផ្ញើសេចក្តីសង្ឃឹមទៅលើគេតដល់ពេលគេបោកប្រាស់ក៏តាំងព្រៀបប្រដូចថាណាក៏ដូចអាណាអកក៏ដូចអខអខក៏ដូចអកអាត្មាធ្លាប់លើកដែរពូណាក្នុងបញ្ហាហ្នឹងហើយតាំងក៏ពេលទៅអាត្មាចូលរួមមតិនេះក៏ក្នុងចំណែកមួយនៃជាប្រជាពលរដ្ឋក្នុងកន្លែងហ្នឹងកន្លែងហ្នឹងខ្ញុំបកូនណាសុំទូលសួរបដិគុណតនឹងតិចខ្ញុំបកូនណាដើរតាមផ្លូវហ្នឹងពួកខ្ញុំយល់ថាត្រូវខ្ញុំយល់ថាមនុស្សដែលធ្វើនយោបាយត្រូវមានទស្សនៈហើយទស្សនៈរបស់ខ្លួនត្រូវក្តាប់ឲ្យជាប់ហើយត្រូវធ្វើ challenge ពីព្រោះយើងជាទស្សនៈថ្មីវាត្រូវប្រឆាំងជាមួយនឹងប្រជាពលរដ្ឋប្រឆាំងជាមួយអ្នកនយោបាយជំនវិញតែគេវាយបកយើងប៉ុន្តែខ្ញុំមិនចោលទេខ្ញុំក៏មានអំណះអំណាងរបស់ខ្ញុំដែរក៏ប៉ុន្តែខ្ញុំចង់សុំយោបល់ពីបដិបគុណទៅវិញថាតើទស្សនៈរបស់ខ្ញុំវាត្រូវអត់ហើយបដិបគុណមានយោបល់យ៉ាងណាគេថាអារឿងការអប់រំសិលធម៌អប់រំពុទ្ធសាសនានឹងវាសម្រាប់ពួកអ្នកទៅវត្តតាពួកអ្នកនៅក្នុងព្រៃតាអ្នកធ្វើលោកសង្ឃពួកយាយយាយតាធ្វើនយោបាយមិនអាចទៅកន្លែងលោកសង្ឃបានទេមិនអាចធ្វើតាមរបៀបពុទ្ធបានទេកន្លែងនឹងខ្ញុំយល់ថាធ្វើបានព្រោះខ្ញុំធ្វើបានជោគជ័យទៀតនៅខេត្តបេវែងពួកមនុស្សយល់គ្នានឹងចិត្តហើយមនុស្សធ្វើតាមការយល់ខ្ញុំបកូនណាគឺស្័យស្័យទាំងអស់បើខ្ញុំចង់ទាញគេមកតាមខ្ញុំគឺខ្ញុំបយល់ខ្ញុំធ្វើតាមផ្លូវពុទ្ធខ្ញុំបានជោគជ័យប៉ុន្តែខ្ញុំនៅតែទទួលរងសពថ្ងៃហ្នឹងសំបីតអ្នកធ្វើនយោបាយជាមួយគ្នាខ្លះជាមួយនឹងប្រជាប្រដ្ឋខ្លះគេថាខ្ញុំហ្នឹងធ្វើនយោបាយមិនត្រូវទេពីព្រោះយើងយកពុទ្ធសាសនាមកប្រើក្នុងជីវិតនយោបាយគេថានយោបាយខ្ញុំនៅចាំពាក្យមួយខ្ញុំនៅចាំពាក្យមួយនៅក្នុងគណៈបកខ្ញុំណាតាមមុនខ្ញុំនៅនងរឿងវាអត់មានសោះហើយយើងតែប្រកាសគេថាមានតែប្រកាសគេថាមានខ្ញុំមិនបាច់លើករឿងអីទេប្រកាសគេថាមានហើយខ្ញុំសួរគាត់ខ្ញុំថាហាមិនបានទៅនិយាយអញ្ចឹងកុំធ្វើអញ្ចឹងយើងអត់ត្រូវធ្វើអញ្ចឹងទេពីពួកខ្ញុំសណ្ដានជាមនុស្សត្រង់ម៉ែខ្ញុំអប់រំអញ្ចឹងតាំងពីក្មេងមកស្រាប់គេប្រើពាក្យថាម៉េចហ៎គេប្រើពាក្យថាអ៊ីកូនល្ងងឯងល្ងងនយោបាយគេធ្វើអញ្ចឹងខ្ញុំក៏គាំងទៅខ្ញុំថាទេនយោបាយមិនត្រូវធ្វើអញ្ចឹងទេខ្ញុំដូចនិយាយត្រង់ទៅត្រង់មកមនុស្សអាចស្ដាប់គ្នាបានយើងចង់ទៅណាឲ្យគេចូលរួមធ្វើអីយើងគួរប្រាប់គេក៏ថាមែនទេនយោបាយគេមិនធ្វើអញ្ចឹងទេស្រាប់ទៅដល់ពេលឥឡូវគាត់មានបញ្ហាគាត់ត្រូវបានគេកាត់ទោសនឹងតុលាការខ្ញុំចង់សួរគាត់គាត់ថាគេធ្វើចឹងមិនត្រូវគេធ្វើចឹងអយុត្តិធម៌ខ្ញុំចង់សួរគាត់ថានយោបាយគេធ្វើចឹង
យោបាយគេធ្វើចឹងដល់ពេលប៉ះខ្លួនយើងយើងស្រែករយុទ្ធធរដល់ពេលប៉ះលើគេគេថានយោបាយធ្វើចឹងគេកាត់ទោសក៏គេធ្វើចឹងដែរណាគេកាត់ទោសគេធ្វើចឹងនយោបាយគេធ្វើចឹងគេធ្វើចឹងដែរដល់ពេលគេលែងវិញគេនយោបាយគេធ្វើចឹងណារាល់ថ្ងៃគេធ្វើចឹងធ្វើចឹងធ្វើចឹងនឹងអាចរស់បានណាអាធរដែលថានយោបាយគេធ្វើចឹងអាចរស់បានមកពីប្រជាពលរដ្ឋគ្រប់ត្រូលបើប្រជាពលរដ្ឋឈប់ឲ្យតម្លៃអញ្ចឹងណាអ្នកនយោបាយអត់ធ្វើចឹងទេប៉ិនគាត់គ្រប់ត្រូលសប្តាហ៍ថ្ងៃអញ្ចឹងថាគេបត់ទៅឆ្វេងគាត់ថាឆ្វេងត្រូវគេបត់មកស្ដាំគាត់ថាស្ដាំត្រូវត្រូវទៅរហូតអ៊ំមកតែគេថាអេប្រឆាំងមួយមេដឹកនាំផ្ដាច់ការយើងមិនត្រូវចូលរួមយើងមិនត្រូវអីត្រូវតែពេលគេថាអពង្រួមពង្រួមជាតិត្រូវទៀតអញ្ចឹងបានថាមនុស្សល្អនិយាយតែការពិតការពិតក្នុងរឿងមួយមានតែមួយការពិតមានតែមួយអត់មានច្រើនបើយើងនិយាយការពិតហើយគឺគ្មានការពិតផ្សេងពីនឹងទៀតទេមនុស្សល្អនិយាយតែការពិតការពិតណាស់និយាយមិនបានមនុស្សដែលមានគុណធម៌ហ្នឹងតម្លៃរបស់មនុស្សហ្នឹងបើការពិតណាស់និយាយមិនបានគឺអត់និយាយត្រង់កន្លែងហ្នឹងខ្ញុំប្រធានរបស់ខ្ញុំខ្ញុំមិនដែលនិយាយខ្ញុំរក្សាតម្លៃរបស់ខ្ញុំគឺមិនដែលនិយាយដល់ឈ្មោះលោកប្រធានខ្ញុំពួកខ្ញុំនិយាយវាអត់បានការពិតខ្ញុំដឹងការពិតនិយាយបានខ្ញុំអត់និយាយចំណែកមនុស្សអាក្រក់វិញនិយាយតែលេះលេះតែមកបើនិយាយពីលេះមានរឿងច្រើនក្នុងរឿងមួយមានលេះច្រើនណាឧទាហរណ៍ថាគេធ្វើអញ្ចឹងគេថាអូយើងត្រូវធ្វើអញ្ចឹងយើងត្រូវធ្វើអញ្ចឹងនយោបាយគេត្រូវធ្វើអញ្ចេះធ្វើអញ្ចោះធ្វើអញ្ចេះនឹងចោះដល់តែពេលគេចង់ចូលគេថាបង្រួបបង្រួមជាតិលេះហ៎ពួកលេះពួកលេះចាប់លេះមួយចូលលេះមួយចាប់លេះមួយចូលលេះមួយអ្នកដែលសភាវៈអាក្រក់ធ្វើបានទាំងគេថាជន់ពៀលណាជន់ពៀលធ្វើបានទាំងអាក្រក់ផងធ្វើបានទាំងអំពើល្អផងកប់មេឃក៏ចេះធ្វើកប់អច្ចលានក៏ចេះធ្វើភាវៈល្អចេះធ្វើតាមពើល្អផងកន្លែងហ្នឹងភាវៈអាក្រក់រស់នៅបានដោយសារមានអ្នកគ្រប់ត្រួតប្រជាពលរដ្ឋយើងធ្វើណាកំណត់ជួកវាសនានៃអ្នកដឹកនាំធ្វើហ្នឹងតែនឹងហើយដែលពួកប្រជាការគេធ្វើ challenge គេធ្វើធ្វើការរុញពួកប្រជាធិបតេយ្យវិញគេថាម៉េចគេថាមតិភាគច្រើនគ្រាន់តែមតិភាគច្រើនទេមិនមែនជាមតិត្រូវទេឲ្យតែសង្គមមួយដែលប្រជាពលរដ្ឋមានការយល់ដឹងធៀបអំការគ្រប់ត្រួតហ្នឹងក៏វាខុសតាមហ្នឹងដែរត្រង់កន្លែងហ្នឹងដែលខ្ញុំសង្កេតថាអូអញ្ចឹងមែនត្រង់ចំណុចហ្នឹងហើយដែលកម្មវិធីខ្ញុំសប្ដងខ្ញុំខំប្រឹងដូរទីផ្សារអាណាស់នេះដូរប្រជាពលរដ្ឋនេះឈប់ឲ្យមានកម្រិតបែបហ្នឹងក៏ប៉ុន្តែក្នុងកលៈទេសៈមួយដែលมันអាចដូរបានខ្ញុំយកផ្លូវកដាលមិនជាមានបដិបទារបស់ប្រពុតមកខ្ញុំថាម៉េចនេះស័យសัตว์ណាប្រោះបានប្រោះនេះស័យសัตว์ណាប្រោះមិនបានมันជាប់ចិត្តទេអ្វីដែលខ្ញុំបានធ្វើខ្ញុំបានធ្វើអស់ហើយយ៉ាងត្រឹមត្រូវខ្ញុំមានការស្ងប់ក្នុងចិត្តផងចំណុចនឹងខ្ញុំចង់សួរប្រដេកប្រគុណថាតើយើងអាចប្រើព្រះពុទ្ធសាសនារបៀបព្រះពុទ្ធសាសនាក្នុងជីវិតនយោបាយបានដែរឬអត់ដែលគេធ្វើសពថ្ងៃគេថាមិនអាចប្រើបានទេសូមអរគុណនេះឆ្លៀតឱកាសនឹងដែរឥឡូវខ្ញុំចង់ភ្ជាប់សំណួរនឹងទៅលោកខឹមវាសនាតែម្ដងតើតើនឹងការបកស្រាយជាច្រើនរឿងតម្លៃជាមនុស្សហើយនឹងតម្លៃរបស់មនុស្សក្នុងនឹងយើងការការស្ដាប់ការបកស្រាយរបស់លោកតើតើនឹងចំណាប់អារម្មណ៍ឬលើប្រធានបទដំបូងនឹងគឺនិយាយពីតម្លៃពិតរបស់មនុស្សនិងតម្លៃសកលរបស់មនុស្សខ្ញុំចង់ឲ្យលោកជួយបញ្ជាក់មើលតើតម្លៃពិតជាមនុស្សយ៉ាងម៉េចហើយតម្លៃសកលរបស់មនុស្សយ៉ាងម៉េចព្រោះយើងឃើញថាធម្មតាជាមនុស្សគឺមានសេចក្តីត្រូវការសេចក្តីត្រូវការរបស់មនុស្សនឹងអាចឲ្យមនុស្សនឹងដែលយើងហៅថាមានសេចក្តីត្រូវការតាមប្រពុតយើងចេះតែលោភណាព្រោះសេចក្តីត្រូវការដែលថាសេចក្តីត្រូវការវាអត់មានកំណត់សេចក្តីត្រូវការអត់ដោយប្រមាណសេចក្តីត្រូវការឧទាហរណ៍ថាយើងមានកែវមួយដាក់ទឹកបាន1លីត្រទេតែអាចសេចក្តីត្រូវការយើងឃើញ10លីត្រនៅជាខំខំតែអត់មានអីដាក់បានទេសុកចិត្តចាក់ឲ្យហៀចោលអីចោលអញ្ចឹងណាសេចក្តីត្រូវការបែបហ្នឹងប៉ុន្តែសេចក្តីត្រូវការរបស់មនុស្សនោះដែលធ្វើឲ្យមនុស្សយើងដែលជាពិធជនសប្ដងយល់ច្រឡំពួកសេចក្តីត្រូវការរបស់គេយើងនិយាយទៅតាក់ទងនឹងសេចក្តីត្រូវការរបស់មនុស្សពីក្នុងគ្រួសារទៅក្នុងផ្នែកណាមួយឧទាហរណ៍សេចក្តីត្រូវការរបស់មនុស្សនៅក្នុងគ្រួសារមានប្តីមួយប្រពន្ធមួយកូន2 3នាក់ម្ដាយក្មេកម្ដាយបកើតទៅយើងអញ្ចឹងចុះមានសេចក្តីត្រូវការសម្រាប់ចិញ្ចឹមជីវិតត្រូវការស្បៀងអាហារដើម្បីចិញ្ចឹមជីវិតរបៀបម៉េចត្រូវមានមធ្យោបាយរបៀបម៉េចដូចជាទីកន្លែងរស់នៅជាសេចក្តីត្រូវការមួយគឺគិតឃើញថាសេចក្តីត្រូវការមួយគេកំណត់ថាឲ្យមានតែផ្ទះមួយមានរថយន្តមួយម៉ូតូមួយកូនអាចទៅរៀនទៅកូនមានម៉ូតូជិះមុំដំណើរជីវិតរបស់គេប្រកបដោយតាមគន្លងព្រះធម៌មួយប្រកបដែលថាជាផលរបស់គេប្រកបដោយធម៌មួយគេអាចចូលបានប៉ុន្តែសេចក្តីត្រូវការរបស់មនុស្សដូចគ្នាដែរក្នុងសេចក្តីត្រូវការតម្លៃជាមនុស្សមួយរបស់អ្នកនយោបាយដែលគេកំណត់តម្លៃរបស់គេកំណត់តម្លៃរបស់គេគឺថាទី1គេចង់ការពារនៅអ្វីដែលគេបានធ្វើដែលគេប្រកាន់ថាឲ្យជាប់មាំដែលគេគិតឃើញថាអំពើដែលគេធ្វើថាល្អឬក៏អាក្រក់ខ្ញុំមិនចង់បញ្ជាក់ទេថាទង្វើល្អឬអាក្រក់អាស្រ័យទៅលើសកម្មភាពទេប៉ុន្តែតម្លៃរបស់គេគេត្រូវការវាមិនឧទាហរណ៍ដើម្បីការពារនៅផ្នែកណាមួយរបស់គេបានយូរគេត្រូវខៃរក
ไอ้อไว้มุ้ยดำไปติดตุ๊บนึกในตรกานึงบ้านในท่าโรคมนุษย์มนุษย์นั่งตรกาไอ้ทีดมนุษย์ไอ้ตรกาซ้อมไปเรียตรกาซ้อมไปเรียดำไปไอ้โยต์ผมไปซ้อมไปเรียบ้านในท่าลาตะเพียบโดยเจริญลอยกะจังไห้สิกระไดตรกาดำไล่ดอกเกมุ้ยกีเถากะอ๋อยเมียนลอยชราเอินรอบเมินรอบปอนเลียนดอลานจังนั้นนะพวกดำไปกาเปียบอกเกอุติฮากีเถากะอุติฮายืงไตหนึ่งยีถัดติงมนุษย์อ๋อยมาความโตรเกก็กีไอ้ช่วยกันได้ตาดำไล่แบบนั่งเจี๊ยดำไล่สักก้อนหรือก็เจี๊ยดำไล่ปิดบ่อมนุสมลูกช่วยบอกสายจังนั่งไปย่อมส้มกรุบบังโอนจนรมเจ็ดมันเนี่ยสาบสาจะทำไมมันดองเตี้ยขย่มโดยเฉพาะมันบานในยีอัมพีตำไล่สกอลให้ตำไล่เฉียมนุษย์ไอ้ยังไม่เจ๊ขย่มควันท่าขย่มจ้องยีท่าตำไล่ได้มนุษย์เพี้ยจราบานเอาตำไล่มนุษย์เพี้ยจราบานเอาตำไล่ก็ปันใต้ปุ่มแมนเชี่ยตำไล่ตามกระเตะบันดัดเต้ตำไล่ตามกระเตะบันดัดเติบเชี่ยตำไล่สกอลได้ขย่มยีท่าตำไล่สกอลนั่งตำไล่เชี่ยกระเตะบันดัดคือนึกจะมวยขี้เนี้ยคือบัวตำไล่นั่งคือยืมปิจารณาเราคืนเต้ตำไล่มนุษย์ในท้องนั่งอุติฮอท่ายืมปรังเราถอดสมบัติไอบานจราบสู้ทายอตเธอไอแต่นั่งได้เก็บตุ้งเตียกย่อมกระทักย่อมจ่อรอมชมสับไงปรังนี่ปรังนู่ปรังนี่ปรังนู่รอมมันชมกิสู้ทักย่อมย่อมมาเธอไอย่อมท่าวีอัดเมียนปีนัดดังแขกปีครุ่นย่อมไหมปีพรัวจัดเจริกุลย่อมดังครุ่นย่อมเชียงเนนาต่างอ๋อย่อมทักย่อมแต่รอผ่องเธอไอย่อมผ่องบักย่อมผ่องย่อมมาดับใบเชี่ยประหยอยตัวครุ่นย่อมดังครุ่นย่อมท่าอัศรทอแต่หมองทอนกันหน่อยนั่งมันได้ย่อมเมียนกับนัดปองยูแต่เตี้ยสำหรับมนุษย์เชียดย่อมจ้องเธอมาเฉะมันโดนบอกย่อมดอยลุยตัวกลุ่นบอกย่อมดำไปอบรมโกนขมิ้นตั้งปีตุยตุยมาพัดดาตาเดาตรำตรายอบรมสารทออบรมเชี่ยจำแนกดังมกไปเชี่ยปัจจัยกระเทกย่อมจ้องสะระบองแอบนอดกับนัดระบอกย่อมขนมกาบันโดบันดาทนเพียนขมายลังเวงถาเตอร์กาบันโดบันดาตั้งปีขมิ้นพัดดาตาเดาตรำตรายมวยเอาโกนขมิ้นวิเชรุ่นเนื้อประกอบดอยกุนทอดอยตื้อดาในจิตบัตรำตรายสู้ท่าเวียเชียเสกได้ตรการในรำบอกขยมได้ขยมปลาขนมจีวัดบอกขยมตามบิดเมย์มอได้ขยมอันนัดกลุ่นขยมให้ขยมจับได้อันนัดดอเนตดอเตยบุกขยมการมอจีโกนเนี่ยกรอมไม้ขยมกวาดไม้ไม้ตั้งขยมเนื้ออายุประมวยชนามกวาดรกซีลมบะนะให้อเมรินขนมจีวัดตัวระบอกขยมได้ลมบะนั่งเวียบังเรียนเอาขยมจับมันอายุเอาขยมเมียนเสกได้อันนัดอโซดอเนตดอเตยให้ขยมจ้องสำรักบอมนองระบอกขยมมวยเนตดอเตยกินมือเหมือนยั่วกีทักขยมคำพังเอาซีตั้งหยบตั้งไงเธอไอខ្ញុំអត់ទាំងមានប្រពន្ធមានកូនផងខ្ញុំថាវាមានតែសម្បញ្ញញ្ញាមានតែចិត្តអារម្មណ៍របស់ខ្លួនខ្ញុំទេដឹងតែខ្ញុំកំពុងតែធ្វើដើម្បីអីនងហើយជាតម្លៃសកលជាតម្លៃកតិបណ្ឌិតដែលថាល្អឬអាក្រក់វានៅក្នុងដុំចិត្តអាចិត្តនៅក្នុងមនុស្សរូបកាយគ្រាន់តែជាសម្បកទេជួនកាលរូបកាយស្អាតមែនប៉ុន្តែដុំចិត្តនឹងវាអត់ល្អជួនកាលរូបកាយអាក្រក់មែនប៉ុន្តែដុំចិត្តនឹងវាល្អថងចំណុចនឹងហើយដែលខ្ញុំបកគោណាបច្ចាណាឃើញទៅថាមនុស្សក្រដោយមានដោយខ្ញុំឲ្យតម្លៃមុនគេទៅលើចិត្តបើសិនណាជារាប់ជាសំភារៈហើយមកគិតតម្លៃជាទឹកចិត្តវិញអ្នកក្រចាញ់គេបាត់ហើយគ្មានឱកាសធ្វើល្អទេពីពួកគ្នាជួនកាលគ្មានលុយចូលប៉ុនគ្នាចូលប៉ុនតែ100ប៉ុន្តែគ្នាមានលុយតែ200ពាក់កដាលនៃទ្រព្យសម្បត្តិរបស់គ្នាទេហើយចូលបើអ្នកមានលុយ1លានធ្វើប៉ុនអស់តែ10000ដុល្លារហើយមានលុយ1លានដុល្លារសួរតាណាច្រើនជាងជាចិត្តត្រង់កន្លែងនេះខ្ញុំចេះតែដេកពិចារណាច្រើនច្រើនច្រើនខ្ញុំគិតឃើញថាមុននឹងខ្ញុំស្លាប់ទៅខ្ញុំត្រូវបង្កើតស្អីមួយពីព្រោះពូជខ្មែរយើងជាពូជដែលមិនអន់ទេហើយផងមកដាច់ពូជនៅជំនាន់ហ្នឹងដែលខ្ញុំនិយាយថាខ្ញុំដែលខ្ញុំសម្ភាសនៅក្នុងអាស៊ីសេរីខ្ញុំថាបើបុគ្គលណាមួយអាចផ្សះផ្សាខ្មែរផ្សះផ្សាការឈឺចាប់នៅក្នុងដួងចិត្តខ្មែរឡើងវិញកសាងប្រទេសខ្មែរមួយដែលមានប្រជាពលរដ្ឋអ្នកមានចេះអាណិតអាសូរអ្នកក្រចេះសាទរនឹងអ្នកមានចេះស្រឡាញ់ចេះគោរពដល់អ្នកមានមានប្រជាពលរដ្ឋមួយដែលស្រឡាញ់រដ្ឋាភិបាលគុំចងអាឃាតជាមួយរដ្ឋាភិបាលហើយរដ្ឋាភិបាលមួយកសាងរដ្ឋាភិបាលមួយដែលស្រឡាញ់ប្រជាពលរដ្ឋខ្លួនឯងមើលគ្នាទៅវិញទៅមកជួយដោះស្រាយបញ្ហាគ្នាទៅវិញទៅមកជាសេចក្តីសម័យដែលខ្ញុំមានតាំងពីយូរខ្ញុំខំប្រឹងធ្វើក្នុងទិសដៅនឹងសំបីតអ្នកណាជេរបចោអ្នកណាថាមិនវាយបញ្ហាស្កាត់មុខខ្ញុំយ៉ាងម៉េចខ្ញុំទៅក្នុងទិសដៅនឹងក្នុងករណីដែលប្រជាពលរដ្ឋមិនគ្រប់គ្រងខ្ញុំក៏អត់មានការឈឺចាប់ដែរនឹងហើយជាតម្លៃពិតរបស់មនុស្សគឺថាធ្វើអ្វីបូជាអ្វីទាំងអស់ដើម្បីបុព្វហេតុត្រឹមត្រូវណាមួយតនឹងដែលយើងសិក្សាអល្អឥតល្អឥតដល់ពេលយើងយល់ពីខ្លួនយើងហើយយើងដឹងថាតើយើងគួរប្រតិបត្តិយ៉ាងណាធ្លាប់សម្បត្តិយកមកធ្វើអីជួនកាលគេថាខ្ញុំអញ្ចឹងគេថាហើយហេតុអីបែរទៅបួសបើយើងគិតអញ្ចឹងតើខ្ញុំថាសត្វតែសំដីអសិលធម៌ហើយមានតែខ្លួនខ្ញុំទេខ្ញុំដឹងថាតើខ្ញុំប្រើលទ្ធភាពខ្ញុំជាអ្នកបួសឬប្រើលទ្ធភាពខ្ញុំជាកុហកដើម្បីជួយប្រជាពលរដ្ឋខ្ញុំឲ្យបានគេថា
ជួយប្រជាប្រដ្ឋមិនក៏យកសាសនាមកលោកឡំគ្មានបានប្រយោជន៍អីពួកហ្នឹងសិតតែពួកហៀបងាប់តាពួកអត់បានការពួកនៅក្រៅសង្គមតាខ្ញុំយល់ថាអត់ទេស្ដារសិលធម៌ក្នុងការរស់នៅពួកខ្ញុំប្រើក្នុងជីវិតរបស់ខ្ញុំឯងរស់ស៊ីក៏បានមានចំណេះដឹងទៀតប្រស័យតកតងមានបញ្ញាលឿនតាំងពីសុខភាពអីកើតហើយការគិតអីទាំងអស់មិនសូវមានវិបត្តិសេរីទេសូមអរគុណសូមអរគុណការបកស្រាយរបស់លោកឥឡូវនេះដោយសារពេលវេលាយើងជិតដល់ទីបញ្ចប់ហើយខ្ញុំសូមប្រគេននាទីនេះទៅវិដ័យគុណហើយឲ្យវិដ័យគុណឲ្យជាសង្ឃាការសង្ខេបចុងក្រោយផងពរសូមចម្រើនពរពូណាដែលបានផ្ដល់ឱកាសឲ្យថ្មភាពបញ្ចប់នៅការបញ្ចេញចូលរួមមតិដើម្បីបង្ហាញអំពីតម្លៃរបស់មនុស្សឬក៏តម្លៃជាមនុស្សថាស្ថិតនៅលើកត្តាអីខ្លះពូណាដែលសូមបកស្រាយអំពីសំណួរផងខ្ញុំអាយដាមហើយនឹងបងបានសួរពីកណ្ដាលមិនទាន់ដែលមិនទាន់បានឆ្លើយបញ្ចប់ហើយនាំគាត់មានការចូលរួមពូសំណួរដែលគាត់សួរថាតើពុទ្ធសាសនាអាចចូលរួមនយោបាយបានដែរអត់ឬក៏អ្នកនយោបាយគួរយកគោលការណ៍ពុទ្ធសាសនាមកប្រើដែរទេអាត្មាឃើញថាអ្នកដែលនិយាយថាពុទ្ធសាសនាសម្រាប់តែមនុស្សដែលចិត្តងប់ហើយសម្រាប់អ្នកដែលនៅទៅក្នុងវត្តជាដើមដែលមានអ្នកបង្គោលមួយចំនួនលើកឡើងពោយ៉ាងនេះតាមក៏ពិតទៅបុគ្គលហ្នឹងជាបុគ្គលល្ងងខ្លៅអាចនិយាយបានអញ្ចឹងហើយជាបុគ្គលដែលមាននេត្រាអត់បើកឬក៏ជាបុគ្គលដែលរស់នៅក្នុងសង្គមគេដែរប៉ុន្តែជាមនុស្សដែលបាត់តិចបាត់ភ្នែកយកសក់តែខ្លួនឯងជាបុគ្គលដែលថាមិនចេះឆ្លុះបញ្ចាំងអំពីតកភាពភាពពិតដែលមាននៅក្នុងសង្គមបច្ចុប្បន្នអាត្មាឃើញអ្នកនយោបាយជាច្រើនកំពុងតែយកពុទ្ធសាសនាទៅប្រើប្រាស់យើងអាចឆ្លុះបញ្ចាំងឃើញនឹងអស់គ្នាបានបច្ចុប្បន្ននេះដល់ពេលគាត់វាយវាយគ្នាទៅគាត់ជេរជេរគ្នាទៅគាត់ឆ្លោះគ្នាទៅជ្រួលច្របល់ពេញប្រទេសគាត់ចាប់ផ្ដើមរោគសាមគ្គីឬក៏សម្របសម្រួលគ្នាវិញនេះអាកលែងសាមគ្គីអាកលែងសម្របសម្រួលរោគគ្នានេះដែលឲ្យឈ្មោះថាពុទ្ធសាសនានោះប្រពន្ធលោកសំដែងថាម៉េចសាមគ្គីសាមគ្គីណឹងតបោសុខោគណាការសាមគ្គីការរួបរមគ្នាការត្រូវគ្នាស្រោះស្រួលមួយមតិគ្នាមានការយល់ឃើញដូចគ្នាមានផែនការដូចគ្នានឹងហើយដែលជាប្រភពនៃសេចក្តីសុខខ្ញុំកណាសូមជាប់បន្តិចទៅស្អាពេលវេលាបណ្ដាខ្ញុំកណាសូមចូលបន្តិចទេខ្ញុំកណាគិតឃើញថាអញ្ចេះការដែលលើកយកមកហ្នឹងចំពោះអ្នកនយោបាយហ្នឹងណាដែលថាឆ្លោះគ្នាឆ្លោះអីហ្នឹងហើយបដិជនមានសង្កេតការថាការដែលងាកទៅរកសាមគ្គីសាមគ្គីហ្នឹងឯប៉ោសុខោហ្នឹងគឺជាតាផ្លូវទៅតាមប្រពុតហើយប៉ុន្តែអ្នកនយោបាយពីមុនមកនោះការប្រពុតសាសនាដែរចាហើយជាចំណុចមួយដែលសំខាន់សម្រាប់ដែលជាអ្នកដែលបំពេញភារកិច្ចជាអ្នកទទួលខុសត្រូវអ្នកដឹកនាំទៀតរឿងអីមិនបានយល់ថងចំណុចហ្នឹងប្រហែលជាខ្ញុំកណាយល់ឃើញថាគេយកបញ្ហាហ្នឹងដើម្បីជាលេសមួយដែលប្រជាពលរដ្ឋខ្មែរថាអ្នកនយោបាយសិតជាបោកណោះទល់ឥឡូវនេះអ្នកណាចង់ធ្វើនយោបាយប្រជាពលរដ្ឋថាអ្នកណាក៏ដូចអ្នកណាដែរគាត់មិនប្រើពាក្យប៉ុណ្ណឹងទេគាត់ប្រើភាសាអសុរោះជាងហ្នឹងផងប្រើភាសាអសុរោះជាងហ្នឹងផងមិនត្រឹមថាអ្នកណាដូចអ្នកណាទេឬអ្នកនយោបាយហ្នឹងអញ្ចឹងមកខ្ញុំគិតថាជួយឯកជនមានសង្ឃាការសង្ខេបយ៉ាងម៉េចក៏ដូចជាបន្ទូលម៉េចក្នុងជាអាវាតយ៉ាងម៉េចជួយដល់អ្នកនយោបាយខ្លះទៅតាមពុទ្ធសាសនាផងពោដែលតាំងកាប់ទៅគូឲ្យអាណិតដល់ប្រជាពលរដ្ឋខ្មែរពោណាដែលមិនជឿជាក់លើខ្លួនឯងហើយជឿជាក់លើអ្នកដតីហើយជឿជាក់លើសមត្ថភាពអ្នកដតីថាអ្នកនេះអ្នកនោះបានចេញពីប្រភពនេះប្រភពនោះជាអ្នកអស្ចារ្យជាងខ្លួនអញ្ចឹងណាហើយអញ្ចឹងហើយក៏ផ្ញើសេចក្តីសង្ឃឹមទៅលើគេទៅដល់ពេលគេបោកប្រាស់ក៏តាំងព្រៀបប្រដូចថាណាក៏ដូចអាណាអកក៏ដូចអខអខក៏ដូចអកអាត្មាធ្លាប់ឮដែរពូណាក្នុងបញ្ហាហ្នឹងហើយតាមកពេលទៅអាត្មាចូលរួមមតិនេះក៏ក្នុងចំណែកមួយនៃជាប្រជាពលរដ្ឋពូអញ្ចឹងសូមបញ្ជាក់ចុងក្រោយទៅនឹងយោបល់របស់អៃដាមខំវិស្នាដែលបានលើកឡើងពូណាដែលតើអ្នកនយោបាយគួរប្រកាន់យកពុទ្ធសាសនានៅក្នុងអេរិយាបទនៃការធ្វើនយោបាយដែរឬអត់តើពុទ្ធសាសនាវាគួរលះបង់ឬក៏យ៉ាងម៉េចនៅក្នុងនយោបាយក្នុងប្រទេសខ្មែរតាមកពេតបើសិនជាអ្នកនយោបាយក្នុងស្រុកខ្មែរលះបង់ទ្រឹស្ដីនៅក្នុងពុទ្ធសាសនាឬក៏អវាទនៅក្នុងពុទ្ធសាសនាចោលហើយសង្គមខ្មែរទាំងមូលពិតជាមានបញ្ហាដោយក្នុងសម័យបលាយពុយសាសអញ្ចឹងយើងអាចឃើញពិតប្រាកដការកាត់សម្លាប់គ្នានោះមានបញ្ហាយ៉ាងណាខ្លះហើយការបែកបាក់សាមគ្គីគ្នាជាដើមដែលយើងតាំងពីសម័យមហានគររហូតមកដល់បច្ចុប្បន្ននេះស្ទើរតែអស់អ្វីៗទាំងអស់ក៏ដោយសារតែការដើរខុសចាកកន្លងនៃធរនឹងឯងអញ្ចឹងបើសិនជាអ្នកនយោបាយទាំងអស់យកផ្លូវធរឬក៏យកផ្លូវពុទ្ធសាសនាឬក៏យកច្បាប់ធម្មជាតិមកដើរជាមួយនឹងនយោបាយផ្ទាល់ខ្លួនហើយពិតជាអាចមានសេចក្តីសុខបច្ចុប្បន្ននេះហើយនឹងក្មេងជំនាន់ក្រោយទៀតផងដោយការធ្វើខ្លួនជាគំរូល្អនេះគឺតាមទស្សនៈនិងយោបល់ផ្ទាល់ថ្មផ្ទាល់ខ្លួនព្រោះហើយសូមសង្ខេបបញ្ចប់មកកាន់កន្លែង
ដែលបងសួរថាតើអរិយាប័ត្រនេះបានថាការរស់នៅរបៀបណាដែលប្រកបដោយគុណធម៌ដើម្បីធ្វើជីវិតនឹងឲ្យវាមានតម្លៃតម្លៃជាមនុស្សរបស់ពុទ្ធសាសនាយ៉ាងវិញអញ្ចឹងក្នុងឱកាសដែលអាត្មាបានចូលរួមកិច្ចពិភាក្សានេះឃើញថាតាមកពិតទៅវាគួរតែឆ្លើយឲ្យបានបញ្ចប់លឿនលឿនក៏ប៉ុន្តែដោយសារការសួរដេញដោលគ្នាទៅវិញទៅមកដើម្បីឲ្យវាមានការបែកសេចក្តីរត់ច្រើនអាចជាការល្អឲ្យអាត្មាសង្ខេបត្រឡប់មកវិញថាក្នុងពុទ្ធសាសនាលោកបង្រៀនឲ្យយើងរស់នៅប្រកបដោយកាយសុចរិតវិច័យសុចរិតនិងមโนសុចរិតពោលគឺរស់នៅដោយមានចំណេះវិជ្ជាមានការយល់ត្រូវមានការគិតត្រូវមានការនិយាយត្រូវធ្វើត្រូវចិញ្ចឹមជីវិតត្រូវព្យាយាមត្រូវតម្កល់ចិត្តត្រូវរលឹកត្រូវហើយនឹងដឹងត្រូវរួចត្រូវសភាវៈត្រូវ10នេះអាត្មាមិនមានពេលលំអិតពីព្រោះថាពេលវេលាផងយើងបានខ្វាយខ្លីហើយប៉ុន្តែវាមានពិតប្រាកដនៅក្នុងពុទ្ធសាសនាដែលធ្វើឲ្យជីវិតនៃការរស់នៅនេះប្រកបដោយសេចក្តីសុខបានហើយនឹងពោលគឺលះបង់នៅការបៀតបៀនគ្នានឹងឯងដែលថាជាកត្តាចាំបាច់ពោនេះគឺជារបៀបនៃការរស់នៅដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបានបង្រៀនឲ្យមនុស្សទាំងឡាយចេះរស់នៅមានសេចក្តីសន្តោសមានមេត្តាករុណាអនុគ្រោះគ្នាទៅវិញទៅមកជាដើមនេះគឺជារបៀបនៃការរស់នៅដែលព្រះពុទ្ធលោកបានបង្រៀនដល់មនុស្សដើម្បីព្រោះថាលោកបានបង្រៀនថាបើសិនជាអ្នករស់នៅលើផែនដីនេះទុកណាជាអ្នកមានអាយុការអស់តាំងនៅអស់ការ100ឆ្នាំប៉ុន្តែបើសិនជាអ្នកគ្មានសីលធម៌គ្មានគុណធម៌គ្មានសច្ចធម៌គ្មានការពិតបែរថាជាអ្នកបុគ្គលជាអ្នកមានចិត្តលុះនៅក្នុងអំណាចសេចក្តីលោភលន់លុះនៅក្នុងអំណាចនៃសេចក្តីក្រោតខឹងលុះនៅក្នុងអំណាចនៃភាពល្ងង់ខ្លៅការរស់នៅក្នុង100ឆ្នាំនឹងគ្មានបានប្រយោជន៍អីទេពីព្រោះថាទោះបីមានទ្រព្យសម្បត្តិច្រើនមានអ្វីអ្វីច្រើននៅក្នុងលោកនេះវាអត់មានសារៈពីព្រោះថាទ្រព្យសម្បត្តិទាំងអស់ហ្នឹងឬអ្វីអ្វីទាំងអស់ហ្នឹងមិនអាចធ្វើឲ្យអ្នករួចផុតចាកអំពីជរាព្យាធិមរណៈដដែលហ្នឹងអញ្ចឹងពុទ្ធលោកអត់ឲ្យតម្លៃមនុស្សនៅត្រង់ហ្នឹងទេបានថាមនុស្សមានតម្លៃរបស់ខ្លួនគឺនៅត្រង់ការដែលមានសិលធម៌គុណធម៌ហើយនឹងអំពើល្អនោះឯងនៃខ្លួនកប3កសាងឡើងទ្រព្យសម្បត្តិទាំងអស់ដែលអ្នកខំធ្វើអំពើល្អបានអាក្រក់បានមកបណ្ណាលោភលន់វាទីអំណាចអីអីសពបែបយ៉ាងលើផែនដីនេះគឺស្លាប់ទៅយកអីអត់បានទេសូម្បីតែធាតហ្នឹងក៏អត់បានដែរអញ្ចឹងបុគ្គលកប3រស់នៅលើនេះក៏បីធ្វើខ្លួនដូចជាពស់វែកហៅថាគេថារស់ដូចស្លាប់ដូចពស់រស់ដូចអង្កែបហ្នឹងពូណាក៏មានលក្ខណៈរស់នៅបែបនេះដែលព្រះអង្គលោកបង្រៀនមនុស្សមិនឲ្យអញ្ចឹងទេពីព្រោះថាមនុស្សគឺជាអ្នកដែលអស្ចារ្យដោយព្រះអង្គលោកបានធ្វើជាគ្រូទេវតានឹងមនុស្សទាំងឡាយដោយសារមនុស្សចេះប្រើគំនិតហើយនឹងគុណធម៌នេះឯងដែលវាអស្ចារ្យអញ្ចឹងមានពាក្យមួយទៀតគេថាកើតមកជាមនុស្សត្រូវតែចេះមានចំណេះក្នុងសន្តានកុំធ្វើខ្លួនដោយតិរិឆានគ្មានក្លំក្នុងប្រាណបន្តិចសោះបងហើយសូមបញ្ជាក់ថាមនុស្សគឺត្រូវតែស្លាប់មនុស្សពិតជាត្រូវជារៀបជាធិនឹងមរណៈបៀតបៀនមែនអ្នកទាំងអស់គ្នាអាចស៊ើបអង្កេតពិនិត្យពិចារណាទៅវិញថាតើផ្លូវដែលអ្នកទាំងអស់គ្នាកំពុងតែជ្រើសរើសមានការលោភលន់មានការលួចទ្រព្យគេមានការកេងប្រវ័ញ្ចបៀតបៀនជិះជាន់គ្នានឹងគ្នាជាដើមហ្នឹងដែលអ្នកទាំងអស់គ្នាគិតថាអស្ចារ្យហ្នឹងតើអ្នកទាំងអស់គ្នាពិចារណាមើលថាតើជួយការពារអ្នកចេញអំពីសេចក្តីស្លាប់ហ្នឹងខាងមុខហ្នឹងបានដែរឬអត់បើអត់បានទេក៏បីលះបងប៉ុណ្ណាកន្លែងហ្នឹងកន្លែងហ្នឹងបើទោះបីជាយើងធ្វើអំពើល្អក៏ជាបំផុតដែរជាបំផុតពីរឿងតែឡើងការកើតចាស់ឈឺស្លាប់នឹងដូចតែគ្នាប៉ុន្តែគេយល់ឃើញថាយើងគិតតែពីធွာគុយគិតនឹងវាគ្មានបានការអីគេរស់នៅសុបាយរហូតចុងក្រោយស្លាប់ដូចគ្នាទាំងអ្នកធ្វើល្អទាំងអ្នកធ្វើអាក្រក់ស្លាប់ដូចគ្នាប៉ុន្តែគេនៅពេលរស់នឹងគេសុបាយមួយឆ្អែតហើយឯងដេកតែកើតទុកអត់ទៅលហាមទៅពិបាកទៅគិតតែពីរឿងទៅធ្វើអីជាប្រយោជន៍សម្រាប់អ្នកដទៃទៅខ្ញុំសុបាយតែរហូតគេយល់ថាអញ្ចឹងវាមានតម្លៃទាំងអ្នកល្អទាំងអ្នកអាក្រក់មានកិច្ចរួចពីការស្លាប់ណាបើថាអីបើសិនណាជាយើងធ្វើអាក្រក់អត់កិច្ចរួចពីការស្លាប់តែបើយើងធ្វើល្អកិច្ចរួចពីការស្លាប់អានឹងវាគួរតែជ្រើសរើសយកផ្លូវអាក្រក់ដែរយកផ្លូវល្អដែរផងចំណុចហ្នឹងដែលគុណធ្វើម៉េចឲ្យប្រជាប្រដ្ឋជ្រះស្លាស់អនុវត្តយកទៅគិតបានប្រើបានក្នុងជីវិតរស់នៅប្រចាំថ្ងៃសូមអរគុណសូមបដិជនជួយសង្ខេបបន្តិចប៉ុន្តែខ្ញុំសូមបន្ថែមបន្តិចថាការធ្វើល្អគង់តែស្លាប់ដូចតែគ្រៀងដូចគេថាដូចលោកវាសនាបានបកស្រាយបន្ថែមគេថាអ្នកមានក៏ស្លាប់អ្នកក្រក៏ស្លាប់ហ៎
ដល់ពេលអញ្ចឹងអាមនុស្សដែលឮពាក្យហ្នឹងតាមពុតពាក្យហ្នឹងឲ្យសម្រេចនៅប្រកបដោយជីវិតមួយដែលបានត្រឹមត្រូវគេមិនចង់គិតឃើញថាអង្គតែស្លាប់ហើយធ្វើអីស្រេចតែចិត្តទេឧទាហរណ៍តែខ្ញុំកណាចិត្តអញ្ជើញសូមបន្តបន្តិចទៀតឲ្យថាចាស់ចាស់គេថាអញចាស់ហើយអញហួសពេលហើយមានតែឯងក្មេងក្មេងទេត្រង់ហ្នឹងឲ្យខ្ញុំកណាគិតឃើញថាចាស់ចាស់នេះពីក្មេងអត់បានធ្វើអីទេដល់គាត់ចាស់គាត់និយាយយកពាក្យហ្នឹងហ្មងតើយើងចង់ឲ្យមានតែគំនិតហ្នឹងដល់ខ្មែរយើងចំនួនឲ្យតទៅទៀតយ៉ាងម៉េចសូមលោកគុណជួយសង្ខេបតិចពត្រង់ទីនេះពិតមែនហើយដែលថាវាជាសច្ចៈធម៌វាជាការពិតនៃធម្មជាតិវាជាការពិតនៃជីវិតរបស់យើងគេនិងសពសត្វទាំងអស់គ្រប់គ្នាមិនថាទេវតាអិនមៀព្រមឬក៏យមយៈឬក៏មនុស្សថ្នាក់ណាទេគឺត្រូវតែសេចក្តីស្លាប់គ្រប់សង្កត់ទាំងអស់យ៉ាងពិតប្រាកដគាត់ដែលថាតើការរស់នៅយើងជ្រើសរើសធ្វើអ្វីបើអ្នកធ្វើអាក្រក់សេចក្តីអាក្រក់ហ្នឹងបើថាសាងសេចក្តីអាក្រក់ហើយគឺការរស់នៅបច្ចុប្បន្នហ្នឹងជាទុកហើយជាទុកអីមិនបើសុបាយរហូតនេះជាទុករបៀបម៉េចគឺមិនយល់កន្លែងហ្នឹងជាទុកហ្នឹងអាត្រង់ហ្នឹងឯងដែលអាត្មាចង់ប្រៀបធៀបថាបើដូចជាមមាញហើយចូលភ្លើងអញ្ចឹងនៅពេលដែលខ្លួនហើយចូលភ្លើងឃើញភ្លើងហ្នឹងមានដឹងថាហ្នឹងវាក្តៅឯណានៅពេលដែលយើងហើយចូលទៅបានដឹងថាភ្លើងនឹងឆេះរោលខ្លួនបានដឹងថានោះគឺជាសេចក្តីទុកតាមការពិតសត្វលោកដែលសុបាយលោភលន់នាំអ្នកធ្វើអំពើអាក្រក់អីសពបែបយ៉ាងហ្នឹងគឺវាប្រៀបដូចវាដូចជាមមាញដែលមានសេចក្តីប្រមាថមិនបានដឹងការពិតនៃជីវិតអត់បានរលឹកឃើញសេចក្តីស្លាប់ហ្នឹងទេពីចាស់អ្នកធ្វើអាក្រក់អត់បានរលឹកឃើញទេទេខ្ញុំសួរទៅដឹងក៏ថាបានដឹងតែសេចក្តីស្លាប់ហ្នឹងបានរស់នៅឲ្យសុបាយអស់ចិត្តតិចទៅជិះជាន់គ្មានខ្លាចអីទេស្ពោះពូត្រូវការសុបាយបច្ចុប្បន្នហ្នឹងបងការបើសិនជាគាត់សម្រេចចិត្តបែបនេះបានន័យថាការយល់ដឹងរបស់គាត់ទៅលើច្បាប់ធម្មជាតិគឺនៅមានកម្រិតទាបនេះហើយគឺជាបុគ្គលដែលយើងកំពុងតែធ្វើសកម្មភាពដើម្បីជួយសង្គ្រោះឬក៏ដើម្បីជួយស្រោចស្រង់គាត់ដោយជាបងមានប្រសាសន៍ថាបើគាត់ពៀលហើយតើយើងគាត់ជួយគាត់ដល់របៀបណាពីព្រោះថាការយល់ការដែលគាត់ខ្លាយទៅជាបុគ្គលពៀលនឹងឯងដែលធ្វើឲ្យសង្គមរបស់យើងនឹងកំពុងតែមានភាពច្របូកច្របល់ហើយនឹងមានបញ្ហាដល់សពថ្ងៃហ្នឹងអញ្ចឹងអ្វីដែលយើងកំពុងធ្វើគឺយើងត្រូវទាញពួកគាត់នឹងឯងអញ្ចឹងយើងត្រូវដឹងថាពួកគាត់នឹងហើយដែលគឺជាអ្នកដែលយើងកំពុងតែអនុគ្រោះហើយនឹងការនឹងជួយទាញពួកគាត់ឲ្យត្រឡប់មករកផ្លូវត្រូវវិញនោះដោយការពន្យល់បញ្ញាក់ឲ្យគាត់យល់អំពីការពិតនៃជីវិតផងគាត់ឲ្យគាត់សិក្សាស្វែងយល់ថាតើជម្រើសដែលគាត់ជ្រើសរើសទៅលោភទៅលន់ទៅកាប់សម្លាប់គ្នាទៅបៀតបៀនគ្នាអំណាចកសោបយកតែឯងជាដើមហ្នឹងសួរថាតើធ្វើគាត់មានសេចក្តីសុខមែនអត់បើគាត់ទៅណាម្នាក់ឯងវាអត់ស្រួលដូចយើងផងហ្នឹងឬអាត្មាអីនិមន្តប្រៃម្នាក់ឯងក៏ប៉ុន្តែសម្រាប់អ្នកដែលលោភលន់ខ្លាំងអ្នកដែលកសាងអាក្រក់ខ្លាំងដើរទៅណាមានអង្គរៈទាំងហ្វូងដោយសេចក្តីអីហើយសេចក្តីអត់ជឿជាក់លើខ្លួនឯងពីព្រោះខ្លួនឯងបានសាងអំពើហ្នឹងវាអត់ទាន់ល្អគ្រប់គ្រាន់ខ្លាចគេសម្លាប់ខ្លាចគេបៀតបៀនប្រកាន់ថាខ្លួនឯងមាននៅក្នុងផែនដីហ្នឹងឬក៏មានជាម្ចាស់នៃទ្រព្យសម្បត្តិនិងអំណាចទាំងអស់ហ្នឹងបានជាត្រូវបានជាភ័យតក់ស្លុតក៏ប៉ុន្តែប្រសិនថាបើអ្នកមានការយល់ដឹងអំពីសេចក្តីស្លាប់ដែលកើតមានក្នុងជីវិតដូចគេដែរប៉ុន្តែគេជ្រើសគេសាងសេចក្តីល្អឬក៏ដូចជាបងឯដំអញ្ចឹងដែលព្យាយាមកាត់បន្ថយនៅសេចក្តីប្រកាន់ថានេះជារបស់ខ្លួននេះជាឯងនេះជាអញនេះជារបស់គេរបស់ឯងដោយសេចក្តីមិនប្រមាថហ្នឹងគឺជាអ្នកដែលមានសេចក្តីភ័យខ្លាចពីណាដើរទៅណាម្នាក់ឯងទៅ3 4 5អ្នកធ្វើការងារដោយសេរីភាពបើទុកណាជាស្លាប់ក៏យើងមានសតិដឹងថាសេចក្តីស្លាប់វាមានមកគ្រប់តែគ្នាតើមានណារួចផុតអញ្ចឹងសល់ពេលសាងសេចក្តីល្អប្រសើរជាជាងជន់ដែលសល់ពេលធ្វើសេចក្តីអាក្រក់បៀតបៀនដល់អ្នកដទៃប្រៀបដូចជាពស់ដែលស្លាប់ទៅហើយគេតែងឆ្អើមសំបីតែឆ្អឹងគេមិនដើរជន់ដែរហើយទៅអំពីលោកនេះនៅមានសេចក្តីទុកមកកលាក់ទៀតអ្នកសាងសេចក្តីល្អបើសិនជាបច្ចុប្បន្ននេះអ្នកមានអំណាចបើថាអាចបង្កប់បញ្ជាគេបានអញចង់ធ្វើអាក្រក់ក៏គ្មានអ្នកអាចធ្វើខ្លួនឯងបានណាមែនតុលាការមនុស្សពីព្រោះមនុស្សដូចគ្នាខ្លាចក៏ប៉ុន្តែមានច្បាប់មួយទៀតគឺច្បាប់ធម្មជាតិដែលអ្នកមិនអាចគេចផុតបានទេស្លាប់អំពីលោកនេះហើយត្រូវទៅរងទុក្ខសោយទុក្ខក្នុងកំណើតអបាយភូមិទៀតនេះគឺជាការពិតនៃធម្មជាតិខ្ញុំកណាដល់ពេលដល់ថងហ្នឹងខ្ញុំកណាសុំកាន់បន្តិចត្រង់ថាមនុស្សហ្នឹងតើកាលណាដែលនិយាយស្លាប់ធម៌ជាតិនេះទៅរកជាតិនោះទៀតណាមនុស្សមានចំណុច2មនុស្សមួយទៀតបើការគិតថាដល់ខាតតែមានជាតិក្រោយមនុស្សហ្នឹងចេះថាធ្វើអីអត់ឲ្យអត់ប្រមាថព្រោះថាបើជាតិក្រោយហ្នឹងវាមានទង្វើដែលយើងធ្វើអំពើជាអកុសលកម្មហ្នឹងក៏វាមិនអាចកើតទៅជានរកកើតជាប្រាតអីទេ
tại bao về miền bao về miền thà chiết cầu nâng bờ dương phơi ẩm phơi cọ cao tới chiến che cao tới chiến chó chiếm nuôi mình lo chăng cho nẹt cọ về từ nia chăng cho anh nâng mình nuôi nâng việc cọ về ắt ai đài phù mình nuôi che luôn nữ mình đói xịt cái đây bỏ mạt con tai mình nuôi môi tiếng nữa cái thà tế à xịt cái đây chiết cầu nâng à riêng để cao chiết cầu nâng ắt miền mưa mình khơi hướng ấy từ qua là chiết cầu thong nắng hay đây mà nuôi môi chầm nuôn đôi chìm nuôn đây là cha nào để khắc ca cặp sầm lạp kê ca ấy nữa mình khai mình cay rồi ai nữa nghe chọn phơi ba kê sẽ chạy ẩm phơi để thả chất rồi bóc luôn mình phơi tam ca bị cha là nào bóc luôn đấy phơi từ chạm chất rồi bóc luôn rúp pa chất rồi bóc luôn cứ pa rúp chỉ ăn đòi thả bà cam là miền anh nhưng miền kỳ con này nè tặng ở đâu mình vốn cất tha đấy ca tha này anh nơi chuột tại bà cam anh nâng hói phù về miền kỳ tôi tại ọt kế bạn bị ọt ảnh chăng đôi chứ nhé, không mà kia đây bà chàng anh nó bàn này chỉ viên ca bà chàng anh, cua công bà can đã anh, đang bây công bà can thả anh không dương chỉ bà thôi chốn, chỉ bà nụ lụng ní bà khóp đôi tưởng vớ, tại tam còn lông bà thoa tới ní tam để khi nhông cả nà dùng đi xong thì còn nhông khi nhông cả nà xong tận ứng tịch thả thư mấy cái đó, thư mấy ai miên ca anh dây bà dương, thư ai miên ca plap đô tại đó bà chìa bà rọt bà tha dương thâm tình dây thắng slap bà chết năng tới, từ ca khăn bà dạy phùm tại anh chăng cứ tha quạt xu họ tiệt lâu à sát tờ rương họ đăng từng học nghe cùng chữ bạc pì còn thằng giống á sát tờ rương đăng từng học nghe cùng chữ bạc pì mưa tạt lọt tơi à quạt toàn nhom chở đòn phân đắc nhom hành chứng thở rốt vị thí ao mình đưa lõ ruột nới ban dịch đây sóc nông pa chè bòn thòng đam bấy bậc quân bậc chén dịch đây sóc chùm muôn nhẹ để kí thưa ẩm bừa cọ từng lại kí tha buôn nhẹ để thưa ẩm bừa lõ nấn khoan chỉ nhẹ chanh bao nhẹ thưa ẩm bừa cọ thế kí phu dương đam bấy thưa ẩm bừa cọ đam bấy chi chuan dương thế có bàn tay cá và vật chạy ra đây đôi khuôn khi ông đang cho bà bàn khi ông chọn chạy mê riêng để khi ông bán cho bà nực nồng chân khi ông bà tha ao chạy mà nữ tự tạm chật nó phụ mà nữ vì mình chất xanh khi đôi khi ông chẳng bơm bán ong lôi mình sẽ bài chật nhắn cất mạch bơm bán chùi kê mình sẽ bài chật nhắn khi ông ruôn nữ sẽ bài đôi tệ khi bàn tay sẽ bài nực nồng ca chùi kê hai kê do chật bỏ kế nó đã sẽ bài mầm bán thoát cho tia kê mình sẽ bài vì bố chật kê nhìn chông kế mình đã thọp đăng nè để miễn chất tham mình bán chui kế mình sẽ bài dạng ná nó nhóm chun cá kế mọc chơi lưới mình bán ao kế mà thà đai lưới nó khơi nắng mình bán chui đôi ta tục lưới trong phở phía này nó phút của họ kế tham bán kế tới đó cả lạc cả lô mà cả lô telephone hai kế mình phùm bán kế vì mình sọc nè không chất phù chất bò dương chân hay nhạc đó tế nó kế mà thát dương thương chân mình sẽ bài chất nhóm ruộng nơi không sạch tệ rồi lực đăng mình men thật đăng từng ngõ hay bên kran rồi lực luôn ấy nhóm ruộng nơi sờ bài chân ngõ ấy nhóm sọc chân ngõ ấy sọc ruộng sờ bài không chặt bọc nhóm hay ruộng nơi prakop đào từ tiền từ nâng đây nhóm chọn prap bây giờ prat chọn ao bây giờ prat xả là bong đôi như vậy thôi bây giờ mình đang hộp sờ bài từ mình đang thở sờ bài nâng bị miền đồ chết giang mạch ta từ bây giờ mình nước khoác môi ở squat bị po ta bây giờ giang mạch ở quạt squat bị po bây quạt khoác bị cầm nát máu tôi bây giờ mình nước thằng môi ai squat pi sầm lên ta quạt thơm anh đang squat pi sầm lên bây quạt chiêm mình nước thằng pi cầm nát ba quạt mình đai ai squat dịch cái đây sóc đại cát pi dịch cái đây ngóc ẩm phơi đại cát dịch cái đây sóc đại cát pi ẩm phơi lọ phong thơm anh đang quạt ai đang thả ta dịch cái đây sóc đại cát ẩm phơi lọ nâng xong bây ta kê chê hai dương nơi ta nhấm nâng ta quạt mình đang bây quạt mình đai lụa ruột chết nông mà đong phong chẳng bàn tha bột bẹp tha phơi rồi bao bột cứ phơi thơm vì sao miên vị thi na thơ ơi mình nữ dối kẻ ơi pi mình nữ thơ bị sao tê phu bột phơi để bột bàn tra đắng cứ phơi bị sao thoáng cho nó nâng á để nhom trăng và dối bây giờ bọt ha nẹt để thưa lo nâng nẹt để thưa dịch đây à cọ nâng sọc đôi tật khnề tê có phần tai sọc mũi chỉ sọc đá bị cha là na khơi tam cái tệ bẩn đất bị phu dương squat thoa mình chết này luôn ai dương đăng tha tá dương bọt bớt giang na trong phu phê vẹt luôn ai thoáng cho nó nâng để nhom cất bị cha na tới suốt thà ayu về ayu khầy cát nâng miên trọp sầm bạt cát nâng miên dù sạc xua thà đạp bê sạp tờ vinh bì sma khí nha ấy có việc vì khóc khí nha rưu có dương tờ đo than là ruộng nâng ban quý dây cho mùi khí nha tha hãy on chân anh ngạp bì cát ngạp bánh nóng anh sẽ bài chóp hãy anh miên là dụ vệ anh miên rụng sầm phó kê tờ sai anh chân chân anh ọt xó bê đê sạp tờ sôn bê thà sôn bà chìa bọt qua trả lòm tía đó bà miên bê thà mình sôn vì vệ anh chân anh bà có phần ta ở vậy đại tam ca bị cha na bao dương khơi tha vì miên quân là sầm bát vì miên quân là thoa tam cả tệ bẩn đất nó tam ca bị cha na rồi bao ruộng chạ bàn nhà nhiên nó cả tệ bẩn đất nó thả ta ấy chỉ quân là thoa rồi bao mình nút đại pê đại sập tới vì mình đối mình nút đòi tây tiến nó ta tiếng ai dụ về anh tiếng ai dụ cái này tiếng rút sầm phò
tiếng nhẹ đời miền bồn sạ mà miền bồn sạ bị sập sao kia tai vi mình sao kia nơi bên na mình sao kia nơi thoáng tham mình nư lỏ bị để sập tới bồn sạ là vậy vậy đại chia phải giáo sầm rạp nhẹ đời thầy cái tệ bồn đất dương bị cha na tới khơi thành đồng ấy chia côn là thoa là bom mình nư dương bồn sạ tốt đời bồn phật chẳng bầm bảy mến buôn quan và thoa mặc khăn ao dương sắc sa qua âm pi chấp thoa mà chết là hốt đã sập ngay chia côn là sầm bát là bom bọc côn bồn phật bọc côn nơi lơ lốc xanh xanh trên đục nhom dây mình thập hi sa để dương dây nơi bên này nhé dương ban móc đòi xa bộ bẩn đất khang chân hoàn môn môn nó quạt lẹ bóng quạt vừa sầm nó sầm đạp dương xua ta dương sập ngay vừa rót mùi mùi miên prang prai vừa ở vây sầm nẹp ở sầm cung tiết đài on thoáng chân nói nâng hai bà vừa rót mình ọp rôm ở vừa rót vừa ở vây sầm đạp sầm cung to từ một tiết tế sầm cung vì khmien gari chầm ran đôi bờ tiên niết từ bờ đây Amrit Abraham Lincoln quạt bẩn sao tua sầm nẹp giang tràn quạt bẩn sao sna đài giang tràn đài chỉ côn là sầm bát đã sầm đạp ở mình nuôi chầm nón cào ấy prà đôi chỉ bịa đôi chỉ từ đây thà cát lang pì ria rồi bò ria đam bay ria nắng chia từ đây rồi bò Abraham Lincoln á quạt mình ban sắc sa pi sa sna bộ phật men panna ca pi cha na bọc quạt yu tới quạt khơi đôi đặc nia phù pleu bộ phật pleu sắc sa pi thọ mà chiến đọc pi nẹn na có đói ở đặc kia sắc sa pi thọ mà chiến pi cha na yu côn là thọ bom nước khơi đôi đặc nia tầm lãi vi chia tầm lãi sạc có chẳng ban kí xua thà ta côn là thọ bò bộ phật nâng pleu bò bộ phật nâng miền đặc nông sa sna xây gì đó bây giờ sắc sa tới sa sna na có miền đấy hãy bậc nhom châu sa sna bộ phật hãy tới châu sa sna xây thiết bán chỗ bán rừng mình bán tại nhà anh vậy chứ anh em so sa sna bộ phật đó sa sna bộ phật vì chỉ bắp thôi mà chết nơi không sa sna ná có bị thở tầm miễn bắn nó bên này anh chưa bị sa sna bộ phật này anh rồi khơi sa chạ thoa nơi không thoa mà chết bất thái rồi chưa nên ná tiền với ắt cá rồi chưa về mình cá chưa lơ tật luôn anh chưa lơ cá kết cá bị cha na rồi bọc luôn anh chẳng bằng nhóm che ta ọp rung khuôn nhóm ở luôn nơi không lấy nước bị buộc nhóm sợ bài được nghĩa rồi ngay tôi thắc kê đa lên xong bây giờ cho nam chấn nhóm tập sai và tỏ tỏ vì phụ nhóm giả bài nâng chấn nhóm ọc rùm chất nhóm chấn nhẹ đọt tay kì khơi kì sao phụ mình nữ vì miên chất xe nhìn thoáng à chẳng nói mình nữ miên chất xe nhìn nâng đại dương tờ thà kì khó kì thà mình nữ vì miên chất xe nhìn nâng mạnh mà thà kì nhóm khó khó tam ca bì chà na rô khơi tới cả tệ bần đất thàn trong khó tê đôi dương mạnh có đâm thà chỉ một suối xa mạnh cùng thà chỉ một tiêu xa tử mạnh cùng thà ọt lạc chị xa tử mấy có tham miên lặng chị bàn sát miên sọt về sọt chú sọt tập về mấy có sát bị chà na mới tới yu tới khơi thà nâng viên viên thầm thở viên nơi khang thở à đôi khi áo ta mà nu pra play bảo bộ cứ play bị chà na xoay yul yu tới nâng khơi cá bớt à hỏi đập bây dương xoay khơi cá bớt á dương thở mưa dương sắc xa âm pi thoa mà chết này phê vẹn này mùi này đôi âm pư là o chẳng chết đẹp mong nhom đọc lại nâng nhom đăng mong chẳng mang nhom tha sở mẹp rụp nhóm bình nam mình vô thật nhóm thơ đám bay chết bình nam nhóm bị bố thoa lỡ bị chết dù nà à chong chang ngom kê phơ bà tập cam thơ khơi xa hạt chết ấy nâng vi cha bìm vi cha bìm cơ bản tái sẽ đầy bất nơi ta chết sẽ đầy bất vì trai ca ta bên về liết ta bên về liết đó cứ vì khúc khoan biết cứ thoa mà chết bất bảo viễn thật chanh mặc ra được kịp hợp vậy thà phòng nóng tất cung xoay mẹn phúc chanh bị cả cút mắt xoay ở chỗ mọi dân phim đấy vì thời ca bê về liết phố thoa mà chết này phòng nóng tất biên chẳng tích bắn đắng nè là vô bài nè bao prakhi chẳng có đôi kia nè để thường bơ lo chẳng có đôi kia tập hay là du dương xăm bơ lo phù chiết chiêm bơ từ nơi không kia kê chê kê bị cháo kê tham ấy cái đó phù dương chăm chặt dương nơi không nâng hai du dương mình ăn lẹ cho từ không tập hết tập vụ mình được xây thế để miền chặt xây thế đó tập về du dương ru nơi không kia trầm tư đá tầm lại chỉ bất ca bị cha na rồi bảo dương mưa khơi từng ó dương ru nơi không không tự đại mũi bọc hộp đại phiệt tần tới thưa chia bảy giỏi sầm rập mà nuốt chiết bắt to cái nhé hơi dương mà đau côn là thoa bài nâng sầm rập bồi rót dương to pui to tầm no bò dương đám bấy thưa chia bảy giỏi ở sầm cung dương áp vật ắt chụp chờ sầm ọc côn sầm ọc côn này dương khơi thả cả bọ sai những cây bị phiệt xa lơ bờ thiên bọt đầm lại chia mà nuốt ní dương khơi thả miền lược bị liệt để dương bàn cầm nót bị khẳng đàm hai phân tay đòi mình ấy tết đòi ra việc mình đằng óc cực khơi nhà ca chỉ chơi nên ít đo đầm lại muối đo phò và giỏi muối chun đo bom ôm chia bồ rót bay mất nhà sập hai cặp bàn trong chui soi soi bà put sát na bà dương công ao rồi lột tới đôi bà put bàn tra bàn tu tha bà put sát na ai nâng rồi liên nư tam quan bà phật sa bà đại chỉ côn chăng á đời xa put bò sát tư gặp put sát nước chun đằng ao nâng mình bàn vô loại bàn trầm tới từ cam quần lồng thò rồi bò put u ti ho vô bàn tới thằng tham mấy trong tha nè để căn bậc Phật sát na nương thưa ao bậc tế nương che ta hân hoi tới cây cọ tới như chăng nữa cả dồn mình trầm tư bài nữa đôi gì hà dồn mình trầm tư thả
mà nuôi dương ruột nơi sắp ngay bởi thư à khóa về bàn lùi thư là o về bàn bạp tử vinh thóng nâng ấy đây mà Phật Sát Na như bị cam phó lúc như bị cam phó cam dương và Phật ấy chanh phó bài nâng bàn này thả bởi dương đàm bùi sợi xáy bàn sợi xáy bà đàm bùi sợi đầm náu bàn sợi đầm náu chi ở đây sẽ chạy đây mà Phật Trác đang xoay dù khứ nhầy chẳng đời xa tu miên ca bọn thêm phê vì liên bùi chùm luôn có tư đáy nông ca trong bàn phó bà giói đòi bọc ôn bị chìa bố rốt nâng bây mất miệng mất nè sạp nông ca chìa chìa phía xa tộc mùi này xông đầy con nì môn bàn to bàn tách thiết hai phương chùm nạp ả rộng chân khói tích con Bố xông ổ con bốn á đại bàn phá đò ca chìa chìa chồng khói xông rạp ca chùa rùm phá đò nâng mất tích dựa bó nông ca tờ lưu bí thiên bót đây là ถ้าการรู้นาวชีมนุษย์นี้ตาเตรียมเอาไว้คลาดได้เธอครูนอเมียนตำไลจังโดยธรรมบานไปเจาะปีขังดาวมหายก็เมียนกาจูรวมอมปีอาดอมคำวิสนากิจการของได้อมปีกตาได้เธอออยมนุษย์ตัวจีระบอเมียนตำไลธรรมะสาสมไปเจาะท่าคือเมียนใต้อำเภอละอ้อได้บานเลิกลางปีขังดาวมหายท่าคือจีตำไลระบอมนุษย์คือเมียนสละท้อสะจะท้อยุติท้อนึงกุณท้อนี่เองสัลทอมนุสทอสัจทอนุกุจีกุณทอการนามเวียนกุณทอนุขนมครูนหายคือมนุเวียนตำไลนุตรองนุหายปีโปรธาตำไลระบอมนุคือการเมาหนังดำใบกุณทอมันเหม็นการเมาดำใบอะทอหรือก็ดำใบสุพีเวอะกรดำใบตรอบสำบัดดำใบเลียบยัวสะซาสกนุเตจังตำไลระบอมนุคือนุขนมอำเภอละอ้อนุตรองอำเภอละอ้อใจจึงสงกรัวคเนียเมียนเมตตากรุณาใจสลังสันดอกปรปรในคเนียช่วยยกอาซาคณีตัววิ่งตัวเมาในไอ้ได้ปปุลุกสมไรท้าใจอ้อยบริจาคเตียนเดือดซาซอนังอบรมพลุจัดและบานสะอาดหล่อบริสุทธิ์นุกุจีกุณท่อระบอมนุปฏิปกอดจีตุมไลระบอมนุบัสสันจีขมีระบอในหายมนุมันขอพลายคณีเอาไว้ตัวนังสัตเตอริชานเตสัตเตอริชานจีสังกมุ้ยได้เนนาคลังคือที่เนี่ยเนนาคซอยเนนุตรุติสลับปนใต้มนุคือข้อพลายอย่างปีศาจเตริชานจังบ้านเนี่ยน่าหนูครองสังกุมมนุษย์เนี่ยมันมีสิ่งใดอยากเกาะหายอ่างอ่ำน่าจะบอกคล้วนก็เศร้าตัวเนี่ยดอกเต้ถ้าคล้วนไอ้กรอนบายจริงเกินนั่นนู้นมันข้อเหนือปีศาจเตริชานดิก็ผลใต้มีจัดเมตตาการณาสันดอกโปรปรนัยจะช่วยโยอาซาเนี่ยคือสลังเมตตาการณาหายนู้บกโกนหายมีตำไลชีมนุษย์ได้กูเอาไอ้ยื่นตำไลสลังกรอบรอบอ่านให้หนึ่งกูความตรอปนจังได้ธรรมะสมบัญจบตรมปนัยสำหรับการโจรวมขนงการปิพิษาคณีอมปีตำไลชีมนุนังกตาได้ทัวอมนุเมียนตำไลได้ประชีวรสขมายกดูเชียปุตบอสันในการปุตศาสนาก็ใบประกันโยกแต่ให้ไอ้บันปุตโลกบังเรียนทอมแม่บังเรียนทอดอมนุโดยสาทอนังไอ้กุจิสุเพียวะได้เลี้ยงจุมเรามนุปีเพียบอักระมาตัวการเพียบล้อเลี้ยงดอกสัตดอมนุจะยังปีสิกได้ตุกตัวการสิกไรส่งพวกสมออกคุณให้นติบัญชอบนิสมประสติโปจูนโปดอลองกาบรรดาบรรดาหนังอาภิวัตได้บานดอลออกแกเอาเมียนการีบจอมเวติกาตกมูลนิให้สมประเกณฑ์โปดอลสมัยประซองกระเรียดแตงปีกันนะพร้อมแตงประชีพรอดขมายแตงอ้อกรุบลำลับจวนธนะอจูประเทศแตงสิกไรส่งสิกไรจำร้านปตโปแตงลายบุญประกาศเกิดยุวันนะสุขะเวลาหนังประเดี๋ยวพินะกบไว้คลิ้งคลิ้งลายให้สมเอาซอนดิเพียบเสรีเพียบให้นังเมตตากรุณาจำรานรงเรื่องนุกนงปจิจิตขมายต่อเรียงเตย